ឥឡូវក្នុងទីនឹងខ្ញុំកណាស្ដាប់បានហើយចង់ឲ្យអនុថាឲ្យសំដែងបញ្ជាក់ខ្ញុំកណានៅឃើញឆ្ងល់សំណួរតែមួយហើយក៏ដូចជាពុទ្ធបរិស័ទយើងទូទៅគ្រប់មជ្ឈដ្ឋានហ្នឹងឯងជួនកាលទៅបនចិត្តបនឆ្ងាយអីមិនបានទៅទេផ្ញើតាមគេតាមឯងទៅខ្លះដែរអញ្ចឹងហើយធ្វើបនផ្ញើតាមគេអញ្ចឹងតើបានបនដែរឬក៏អត់អនុថែសូមអរតនីនិមន្តឆ្លើយ ថាម៉េចទៅហើយញោមហើយលោកសួរថាម៉េចម៉េចហ្នឹងលោកសួរថាធ្វើបុណ្យផ្ញើតាមគេបានបុណ្យឬអត់ទេមានតែឲ្យលោកតានៅខាងមុខនឹងជួយឆ្លើយបានគាត់ដឹងធ្វើបុណ្យផ្ញើតាមគេបានបុណ្យដែរឬក៏អត់តាមពិតទៅធ្វើបុណ្យផ្ញើតាមគេមិនមែនអត់ទេគឺបានបុណ្យផ្ញើតាមគេក៏ដោយចូលខ្លួនឯងផ្ទាល់ក៏ដោយបុណ្យវាមិនអាស្រ័យលើគេលើផ្ញើទេអាស្រ័យលើចេតនាចេតនាហង្ភិក្ខវេបញ្ញវទាមិមនាលភិក្ខុទាំងឡាយតថាគតពោលថាបុណ្យអាស្រ័យនឹងចេតនាគឺចិត្តលះបង់ហើយបើចិត្តលះបង់ឲ្យផុតទៅផុតពីសេចក្តីកំណាញ់ទៅអានឹងផុតពីរបស់អញផុតពីរបស់ខ្លួនពេលណាបានបុណ្យពេលហ្នឹងណាហើយចឹងបុណ្យកើតឡើងដោយសារចេតនាដូចជាញាតិញោមធ្វើបុណ្យទៅជូនដល់ម្ដាយឪពុកដែលស្លាប់ទៅនឹងមិនផ្ញើជួនកាលទៅអប្រគេនតាមរយៈបដិគេហកៈដល់ភិក្ខុសង្ឃដល់អ្នកមានសិលនឹងជានិមិត្តរូបឲ្យបានបុណ្យដល់ឪពុកម្ដាយបានបុណ្យដល់ទេវតាអរុក្ខរណតាហើយចឹងការផ្ញើតាមគេមិនអត់បុណ្យទេប៉ុន្តែបើសិនជាអ្នកផ្ញើនឹងធ្វើឲ្យរបស់គេបាត់វាបាបអ្នកផ្ញើទៅវិញហើយអ្នកដែលគេធ្វើបុណ្យដឹងតែបានបុណ្យណាប៉ុន្តែចេះវាមានបញ្ហាមួយដែរចំពោះអ្នកធ្វើបុណ្យផ្ញើហ្នឹងអាដៅចូលឆ្នាំភ្ជុំបិណ្ឌឧបមាថាទក្កិណានុបទានគេប្រកបដោយអង្គ3ទី1ខ្លួនឯងបានប្រគេនផ្ទាល់ទី2ខ្លួនឯងបានឧទ្ទិសទី3ខ្លួនឯងនឹងអ្នកដែលស្លាប់ទៅមកទទួលអនុមោទនាស្រាប់តែឯងយកបាយមកស្រាក់មកវត្តប្រគេនលោកក៏មិនប្រគេនឧទ្ទិសក៏មិនបានឧទ្ទិសហើយយកមកដាក់ចឹងទៅក៏ត្រឡប់ទៅវិញផ្ញើគេចាំឲ្យគេប្រគេនឲ្យផងហើយចាញ់លោតែគេអត់ប្រគេនហ្នឹងវាអាម៉េចបើគេអត់ប្រគេនអត់អីទេថាបុណ្យហ្នឹងខ្លួនឯងបានហើយប៉ុន្តែអ្នកស្លាប់មិនអាចមកទទួលបានទេពីព្រោះអីពីព្រោះយើងមិនបានឧទ្ទិសហើយចឹងតលតែអ្នកដែលទទួលបញ្ញាគេហ្នឹងឧទ្ទិសឲ្យផងអាហ្នឹងបើនិយាយពីទក្ខិណានុបទានឧបមាតែចូលឆ្នាំអញ្ចឹងបញ្ញាប៉ះគេណាត់ពេលទៅដើរលេងអង្គរវត្តឧបមាអញ្ចឹងចុះយកចង្ហាន់មកដាក់ពុកទៅទុកតើអើយរាប់បាតឲ្យខ្ញុំមកខ្ញុំបញ្ញាទៅវិញហើយចាប់ទៅវិញបាតឯនេះក៏មិនរាប់បាតក៏មិនអីដែរដល់ម៉ោងទៅលោកឆាប់ហើយភ្លេចអញយករបស់គេនឹងមកហូបត្មងទៅមិនបាច់ចាំរាប់បាតអីទេសួរថាបានបុណ្យដែរអត់ថាបានបុណ្យពីព្រោះចេតនាចៈកចេតនាលះបង់ប៉ុន្តែបានដល់អ្នកស្លាប់ដែរអត់អ្នកស្លាប់មិនអាចមកទទួលបានទេពីព្រោះវាមិនគ្រប់អង្គខ្លួនយើងមិនបានប្រគេនផ្ទាល់ហើយមិនបានឧទ្ទិសសំខាន់បំផុតមិនបានឧទ្ទិសទេណោះហើយចឹងតតែបានឧទ្ទិសឯរីអ្នកផ្ញើបច្ច័យមកឲ្យគេធ្វើបុណ្យសួរថាបានបុណ្យដែរអត់ផ្ញើមកនឹងបានរួចហើយបានត្រង់តាណាត្រង់ផ្ញើផុតពីដៃយើងហ្នឹងផ្ញើផុតពីដៃយើងភ្លាមហ្នឹងបានបុណ្យតាហ្នឹងអាហ្នឹងតាំងចិត្តចេតនាជ្រះថ្លាយើងបានបុណ្យហើយអញ្ចឹងយើងឧទ្ទិសខ្លួនយើងភ្លាមពេលនោះទៅណែបច្ច័យខ្ញុំជូនទៅណែឯងណែឯងទទួលយកនេះយកទៅធ្វើបុណ្យឲ្យខ្ញុំខ្ញុំសូមឧទ្ទិសផលបុណ្យហ្នឹងទៅឪពុកទៅម្ដាយខ្ញុំអញ្ចឹងយើងឧទ្ទិសពេលហ្នឹងទៅបានបុណ្យហើយដល់ទៅពេលគេឯនេះគេមកគេធ្វើបុណ្យក្រឹកក្រែងដឹងដល់យើងយើងត្រេកអរទៀតយើងបានបុណ្យថែមទៀតយើងជួយឧទ្ទិសថែមទៀតអាហ្នឹងបានណាហើយចឹងញោមញាតអ្នកផ្ញើបច្ច័យលុយកាក់កុំបារម្ភកុំភ័យអីសុទ្ធតែបានបុណ្យហើយសូមនិមន្តជ្រាប ខ្ញុំកណាចង់ដឹងរឿងធ្វើបុណ្យព្រោះញាតិញោមក៏ដូចជាខ្ញុំកណាចឹងដែរចង់ដឹងរឿងធ្វើបុណ្យអីដែលបានយូរជាងគេរួចបុណ្យអីដែលបានវែងជាងគេអនុថែសូមអរតនីនិមន្តឆ្លើយ បពិតប្រគុណម្ចាស់ដ៏ពូកែសួរដ៏ចម្រើនខ្ញុំកណាំដែលឆាន់បបរសៀងឬបបរឆៃពៅទេសាច់ពៅហើយនឹងសៀងគេមិនដែលយកមកបបរទេវាប្រៃ។ ខ្ញុំកណាឆាន់បបងកហើយបើយកសៀងមកបបឆាន់អាម៉េចហើយបើយកឆៃពៅមកបបមិនប្រៃស្លាប់ហើយអញ្ចឹងខ្ញុំកណាឆាន់បបងកទេប៉ុន្តែពងកហ្នឹងបបហ្នឹងឆាន់ជាមួយសៀងជាមួយឆៃពៅហើយនៅភ្នំពេញហ្នឹងក៏មិនមែនមានសុទ្ធតែតកួនដែរហើយខ្ញុំក៏កណាក៏មិនដែលឆាន់តែតកួនសុទ្ធដែរនៅភ្នំពេញវាមានតគៀបវាមានតឡាចអីចឹងទៅដែរហើយក៏មិនមែនឆាន់សុទ្ធតែតកួនដែរឆាន់បាយដែរប្រគុណម្ចាស់ប៉ុនហ្នឹងដែលគេធ្វើបានយូរជាងគេបំផុតគឺប៉ុនណាដែលធ្វើទៅមិនបានអានិសង្សមិនខ្លីហើយប៉ុនណាដែលធ្វើទៅបានវែងជាងគេបំផុតនឹងឯងគឺប៉ុនណាដែលធ្វើទៅបានអានិសង្សមិនខ្លីដែរសូមនិមន្តជ្រាប ដូចជាមិនទាន់ជ្រាបទេអនុថែប៉ុនដែលឲ្យផលយូរជាងគេ គឺប៉ុនហ្នឹងឯងវាឲ្យផលមិនខ្លីហើយប៉ុនណាដែលឲ្យផលវែងជាងគេប៉ុនហ្នឹងមកពីមិនឲ្យផលខ្លីឥឡូវខ្ញុំកណាចង់ដឹងថាប៉ុនអីដែលមិនឲ្យផលខ្លីហើយប៉ុនអីដែលឲ្យផលវែងហើយយូរបញ្ជាក់បន្ថែមបន្តិចទៀតមកមើលហើយបើអនុថែឆ្លើយត្រូវខ្ញុំកណាត្រឡប់ទៅវិញប្រគេនអនុថែឡើងឡានទៅជាមួយហើយបើឆ្លើយមិនត្រូវទេទុកឲ្យនៅនឹងឯងសូមអរតនីនិមន្តឆ្លើយ បើមិនតាន់ជ្រាបទេទឹកសុទ្ធនោះមិនក៏មិនចាក់មកជ្រោកទៅវាឆាប់ជ្រាបប៉ុនដែលគេធ្វើទៅនឹងវាមានប្រភេទប្រគេនចង្ហាន់លោកឆាន់តែមួយពេលហ្នឹងអស់ប្រគេនស្បង់ចពលោកប្រើយ៉ាងច្រើន6ឆ្នាំអស់ប្រគេនភេសជ្ជៈលោកឆាន់តែមួយផ្លែតអស់បើធ្វើទីសនាតនៈប្រគេនលោកមួយជីវិតសនាតនៈទៅជាញាតិញោមធ្វើពហិធ្វើកត់ធ្វើសាលាធ្វើខ្លោងទ្វារបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃដោយព្រះអង្គទ្រង់សម្ដែងថារាមរូបាវនរូបាយេជនីសេតករកាបបញ្ញឧតបានញ្ចៈយេនតន្តិឧបសយៈទេសង្ទិវាចរិតតោចៈសទាបញ្ញងបវត្តទេធម្មថាសិលសម្បណ្ណោទេជនីសតគិមិណោបុគ្គលណាកសាងអារាមរូបាដាំដើមផ្កាជាលំអតាំងពីជាបាពីជាបៃមិលតីមហាហង្សតយងយុទ្ធផ្កាផ្កានួនស្រីកលាព្រំដួលម៉ោង3ម៉ោង4អានឹងបនទាំងយប់ទាំងថ្ងៃវនៈរូបាដណាដាំដើមឈើព្រៃធំមានកគីមានកកោះមានច័ន្ទម៉ាក់ប៉ែនកលេនលៀងសាទបេងនាងនួនថ្នោតដងស្លាជាដើមទៅបានជាមលុបផងប្រដាប់ប្រដាផ្លែផ្កាប្រើប្រាស់ផងបានបនទាំងយប់ទាំងថ្ងៃណានាធ្វើផ្លូវថ្នល់ធ្វើស្ពានធ្វើសាលារៀនធ្វើមន្ទីរពេទ្យបនទាំងយប់ទាំងថ្ងៃណានាជីកស្រះជីកដងធ្វើអាងធ្វើបាសាំងធ្វើពាងធ្វើប៉ោតធ្វើក្អមសម្រាប់គេងូតទឹកមានដងមានស្រះគេដងគេផឹកគេប្រើប្រាស់រាល់ថ្ងៃបានបនទាំងយប់ទាំងថ្ងៃណានាចេញថ្លៃទុកដឲ្យគេបានបនទាំងយប់ទាំងថ្ងៃណានាកសាងទីឧបស័យទីសំណាក់ទីផាកទីអាស្រ័យមានកុដមានសាលាមានពហិបតនោបច្ចេតីបត្រីមហាពោធិព្រឹទ្ធជាដើមបនទាំងយប់ទាំងថ្ងៃត្រេកអរយប់បានបនយប់ត្រេកអរថ្ងៃបានបនថ្ងៃឧបមាញោមកសាងសាលាហ្នឹងហើយញោមនៅឯផ្ទះឯណោះពេលគេឡើងមកលើសាលាញោមភ្លាមញោមឯណោះត្រេកអរបានបនមកជ្រោទៀតថ្ងៃសិលស្រាប់តែនិយាយតាមមកឡើងលើសាលាញោមពឹបញោមនៅឯស្រុកឯណោះត្រេកអរមកជ្រោមកទៀតបានបនទៀតញោមកសាងកត់លោកបើកសាងកត់លោកនៅរាល់ថ្ងៃបានបនទាំងយប់លោកនៅរាល់យប់បានបនយប់លោកនៅពេលថ្ងៃបានបនថ្ងៃញោមធ្វើដំណើរមកហ្នឹងជួនកាលក៏លេខឃើញកត់អើយកត់ហ្នឹងអញបានកសាងដែរត្រេកអរមកក្រើតបានបនមកក្រើតទៀតអាឡ័យយប់ឡើងអង្គុយបុកម្លូបុកស្លានៅឯផ្ទះស្រាប់តែនឹកឃើញអើអញបានកសាងកត់កសាងទីសេនាសនៈនៅវត្តសំរោងដែរតើត្រេកអរពេលយប់នឹងទៀតបានបនពេលយប់នឹងទៀតរួចប្រសងនៃគង់នៅនឹងលោកមានពិធីប្រើប្រាស់គឺកាលពីញោមកសាងសេនាសនៈប្រទានដំបូងនឹងលោកទទួលយថាបច្ចយ៉ាងមេសេនាសនៈដល់ទៅលោករៀបនឹងឡើងរៀបនឹងប្រើប្រាស់លោកភាវនានឹងឯងសាពាសាពោនឹងមេសេនាសនៈទៀតដល់ទៅលោកកំពុងតែប្រើប្រាស់លោកពិចារណាបដិសង្ឃមេសេនាសនៈដល់ទៅលោកប្រើប្រាស់រួចហើយលោកសូត្រពិចារណាអាជានឹងរាល់ថ្ងៃទៀតសេនាសនៈទៀតអញ្ចឹងការចម្រើនភាវនាញយយនឹងបន្ថែមបុណ្យឲ្យញោមរាល់ថ្ងៃដែរញោមត្រេកអរទៅបានបុណ្យទាំងយប់ទាំងថ្ងៃបុណ្យរាប់មិនអស់គឺបុណ្យកសាងទីសេនាសនៈហ្នឹងហើយ។ ខ្ញុំកណាត្រេកអរណាស់ប្រគុណម្ចាស់ប្រគេនពិន្ទុដល់តែមួយលានប៉ុន្តែតាំងពីរៀនមកមិនដែលគ្រូណាប្រគេនមួយលានទេហើយចឹងចែកប្រគុណម្ចាស់កន្លះលានទៅវិញផងដែរហើយប្រគុណម្ចាស់ខ្ញុំកណាឆ្លើយប្រគេនមកប៉ុណ្ណេះបើសិនជាត្រឹមត្រូវហើយក៏ត្រេកអរដែរបើវាខំមិនទាន់ពេញលេញទេដូចសម្លអញ្ចឹងស្លរួចហ៎លក់មើលទៅឆានកើតក៏ឆានទៅបើឆានមិនកើតទេថែមម្ទេសមកក្តាប់ទៀតទៅសូមនិមន្តទទួល តាសវចនងហង្សត្វាលោកថេរេអ្នកប្រគេនពិន្ទុមកកន្លះលានវិញហើយលោកច្រើនស្ពាយទៅតាមផ្លូវចោលបើឃើញលួចយកពិន្ទុអស់ខ្លះអញ្ចឹងចែកមហាថៃខ្លះដាក់ថងយាមយកទៅវត្តវិញទទួលព្រមតាមអនុថៃចែកទៅចោះហើយខ្ញុំកដាស្ដាប់មើលទៅអ្នកឆ្លើយនឹងត្រឹមត្រូវពីព្រោះអីអានអ៊ីសង្ឃសេនាសនៈទៀតនឹងឲ្យផលយូរជាងគេហើយវែងជាងគេដូចជាការកសាងកុដិមិនមែន4 5ឆ្នាំ4 10ឆ្នាំនឹងវាខូចឯណាយូរណាស់អញ្ចឹងបានជាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងចូលចិត្តកសាងណារឿងទីសេនាសនៈនេះដូចជាអនុថែបានលើកឡើងហើយ គង់នៅក្រោមដើមជ្រៃវិច័យដននៅដើមជ្រៃមានអរុក្ខអរិយនតានៅតំណឹងទេវតានៅតំណឹងរួចគេទៅបែបបនប្រកែណាគេសុំកូនអីបាននាងសុជាតាដែលគ្មានកូនសោះទៅសុំតំណឹងថាបើបានកូននឹងរៀបពលីការថ្វាយមិនយូរប្រហែលវាបានកូនមែនមិនតាន់ទៅរៀបពលីការថ្វាយទេនៅរងចាំពេលយូរកូនគឺយូរសកលបុត្រពេញកំឡោះទៅហើយពេលដែលនឹកឃើញជាពាក់តំណន់មិនតាន់លាក៏ឲ្យទាសីនឹងទៅបោះកន្លែងនឹងទៅដើម្បីយកទាំងវាយទៅថ្វាយស្រាប់ប្រទាសីមកដល់ឃើញព្រះអង្គគង់នៅឲ្យកមើមើមស្អាតណាស់រត់វឹងទៅវិញថានាងជាម្ចាស់ទេវតាមកអង្គុយចាំទៅហើយស្រោតឡើងនាងឯនោះក៏បានរៀបចំចំណីអាហារនឹងទូលមកដល់ឃើញព្រះអង្គយីទេវតាបង្ហាញខ្លួនឲ្យជាមនុស្សស្អាតប្រហែលព្រះស្អាតណាស់នោះទេវតាបង្ហាញខ្លួនហើយអញ្ចឹងព្រះអង្គក៏ថាអាត្មាមិនមែនអរិយអ្នកតាទេវតាអរិយជ្រៃអីទេជាអ្នកបួសភ័យខ្លាចការកើតស្លាប់បើនាងមានចិត្តដោយសទ្ធាជ្រះថ្លាមែនថ្វាយមកចុះចឹងបាននាងនឹងថ្វាយព្រះអង្គពូតប៉ិនប៉ិនគ្រាប់ត្នោតបាន49ពំនូតចៃដនរៀបទទួលនឹងទៅទៀតចាក់ត្រឡោកកបាលប្រអិននេះប្រអិនហ្នឹងយកបាតលាក់បាត់បាតរបាតអត់ឃើញដល់តែរបាតអត់ឃើញនាងសុជាតានឹងថាកុំឲ្យប្របាកប្រគេនទាំងភៀកនឹងទៅត្មងណាបើយើងសពថ្ងៃថាដូចជាថាងតែដូចជាថាសអញ្ចឹងណាប្រគេនទៅទាំងអានឹងត្មងទាំងអស់ណាព្រះអង្គពូតបាន49ពំនូតឆានរួចស្រេចកាន់ភៀកនឹងទៅបោះក្នុងទឹកសងមើលបើអាត្មាបានត្រាស់មែនទុំឲ្យភៀកមិនដែលប្រច្រាស់ទឹកទៅចោះទៅលេងផាំងផាំងផាំងដែលច្រាស់ទឹកទៅមែនព្រះអង្គដឹងថាមុខក៏ត្រាស់ដឹងណាឆ្លងស្ទឹងនឹងទៅត្រើយខាងលិចស្ទឹងនឹងឈ្មោះថានិរញ្ញរាបានយាងទៅជួបនឹងសាធិយព្រាមប្រគេនស្បូវបាន8ក្តាប់ទៅដល់ដើមពូមួយនោះដោះនៅក្បែរមាត់ស្ទឹងគឺដើមពូដែលព្រះអង្គត្រាស់ដឹងនឹងឯងចម្ងាយប្រហែលជា200ម៉ែត្រពីមាត់ស្ទឹងនោះព្រះអង្គរកកន្លែងក្រាលដាក់ខាងលិចមើលទៅដីមិនស្អាតដាក់ខាងជើងកហែងកហងដាក់ខាងត្បូងដូចជាមិនស្មើមានតែខាងកើតដើមពូនេះស្មើក្រាលផ្លែតស្រាប់តែផុសបលាំងភឹបចេញមកតែហ្មងព្រះអង្គឡើងគង់លើបលាំងហ្នឹងសច្ចាអធិដ្ឋានថាបើមិនបានត្រាស់ទេគង់ទៅហ្នឹងតលស្វិតឲ្យអស់ហ្មងទោះបីសាច់ស្បែកឈាមតសៃហូរចេញពីខ្លួនដើម្បីក៏ដោយលែងចុះគ្រាន់តែប៉ុណ្ណេះដឹងទៅដល់មីរាធិរាជដែលជាតួមាននៅឯបរនិមិត្តវសវត្ថីឯណោះមិនមែនមាកិលេសដោយគេថានោះទេតាមពិតមាកិលេសផងមាមែនតែនផងមានឹងនៅឯបរនិមិត្តវសវត្ថីឯណោះលើកពលចុះមកពីព្រោះព្រះអង្គព្យាករថាមានឹងបានត្រាស់ជាពុទ្ធទី4រាប់ពីព្រះតាអាមេត្រីទៅនេះញោមណាពុទ្ធទី4ឈ្មោះធម្មសាមីមានឹងដល់ទៅលើកមកទៅដើមយកបលាំងទៅដើមយកបលាំងថាបលាំងនឹងរបស់គេគេមានសាកសីវាសាកសីគេច្រើនណាកូនទាហានគេមកខ្លះនោះខ្លួនជាមនុស្សក្បាលជាសត្វខ្លះខ្លួនជាសត្វក្បាលជាមនុស្សកាន់ដាវកាន់លំពេងគ្រឿងបហាសពបែបយ៉ាងគេស្រែកឲ្យទៅហឹងថាមានឹងរបស់ណែថាបលាំងនឹងរបស់មាទេបលាំងរបស់មាទេអញ្ចឹងគេមកទៅដើមព្រះពុទ្ធថាបលាំងនឹងជារបស់ព្រះអង្គកើតឡើងដោយបារមីព្រះអង្គខំសន្សំហេបើសិនជាថាបលាំងរបស់ព្រះអង្គមានស្អីជាសាកសីព្រះអង្គអត់មានសាកសីអីទេព្រះអង្គនឹកថា ទានបារមីដែលព្រះអង្គខំសាងទាំងអំបាលមានសូមលើកទុកចុះសូមនិយាយតែមួយទេគឺក្នុងកំណើតជាវេសន្តរពេលព្រះអង្គឲ្យទានទៅច្រូចទឹកមកលើដីស្រាប់តែដីនឹងរង្គើអញ្ចឹងមានន័យថាដីដឹងខ្លួនអញ្ចឹងមានតែដីនឹងជាសាក្សីគ្រាន់តែប៉ុណ្ណេះដីស្រែកតែហ្មងស្រែកថាខ្ញុំជាសាក្សីបលាំងនឹងជារបស់ព្រះអង្គមែនខ្ញុំជាសាក្សីខ្ញុំជាសាក្សីទៅហឹងជាសម្លេងស្រីទៀតហើយចឹងហើយបានយើងឃើញគំនូកន្លែងផ្ចាញ់មានហ្នឹងគេដាក់ពហោះស្ដាំចង្អុលចុះក្រោមពហោះឆ្វេងដាក់លើប្របាទពហោះស្ដាំចង្អុលចុះក្រោមហើយគេមានរូបនាងហ៊ីងច្បូតសក់ហ្នឹងអាហ្នឹងគេថានាងហ៊ីងហ្នឹងគឺនាងគង្ហីងពធនីតំណាងថាផែនដីហ្នឹងជាមនុស្សស្រីពីព្រោះកាលស្រែកសំឡេងជាអាការៈមនុស្សស្រីចឹងបានវាជាប់រឿងរ៉ាវនឹងមកដល់តាមានឹងចោះចាញ់ទៅញោមហើយមានរឿងរ៉ាវផ្ចាញ់កូនមាផ្ចាញ់អីហ្នឹងពាក់ព័ន្ធទៅនឹងរឿងកិលេសដែរដល់តែមានលើកពលមកធ្វើអីព្រះអង្គក៏មិនឈ្នះអីក៏មិនឈ្នះចោះចាញ់ព្រះអង្គទៅនិយាយពីគ្រាន់តែមានលើកពលមកបង្កហេតុ9ប្រការទេវតាទៅនៅគៀនគៀនមេឃអស់លីងទេវតាខ្លះទៅពួនពពកអោតកមកមើលឲ្យលហងគៀនគៀនមេឃចាំមើលមាលើកតបមកវាយខ្ទេចខ្ទីហើយអ្នកខ្លះឆ្ងល់ឡើងចុះប្រទះនាងសុជាតានៅប្រហែល3គីឡូពីនោះបើមានរាប់យូរមិញខ្ទេចអស់ហើយគេថាអមនុស្សទេមានមិនមែនមនុស្សឯណា ដូចក្នុងដីលើដីនឹងមានសិតតែខ្មោចសិតតែប្រែតសិតតែព្រាយបើយើងមើលមិនឃើញអញ្ចឹងមិនដើរជន់យើងអត់ហើយថាពួននឹងមិនមែនមនុស្សឯណាពួននឹងមិនមានរូបប្រកបដល់យើងទេប៉ុន្តែមាននៅក្នុងលំហនឹងមានច្រើនណាស់ហើយបើឲ្យយើងឃើញឃើញដើរជិះមិនរួចឥឡូវដូចតែខ្មោចលងអញ្ចឹងមិនមែនលងទាំងអស់គ្នាណាលងណាណាម្នាក់ឃើញតែនៅនោះដល់អញ្ចឹងទៅស្រាប់តែមាចោះចាញ់បងទេវតាស្រែកទៅហឹងពេញមេឃមកតែមកទេវតាស្រែកថាព្រះអង្គឈ្នះហើយដែលយើងយកមកធ្វើជាពុទ្ធាពិសេសនេះស្រីមតោអាយ៉ាងមានរសច្ចៈបិបាបិមតោបរាជយោនោះព្រះពុទ្ធមានសរីព្រះអង្គឈ្នះហើយមានចិត្តបាបចាញ់ព្រះអង្គហើយស្រែកឲ្យពេញលើមេឃទេវតាខ្លះពួននៅពីត្បូងស្រែកពីត្បូងទេវតាពួននៅពពកខាងជើងស្រែកពីជើងមកខ្លះអើតកចេញពីពពកស្រែកគេងឯងដែរទៅហឹងពេញមេឃទាំងអស់និយាយពីផ្កាធ្លាក់មកឡើងព្រួងពីផ្កាមទាបោះសសព្រុសរាយពេញមេឃមកតែហ្មងផ្កាឈូកដោះចេញពីក្នុងដីមកក៏មានដោះសំយ៉ងពីលើមេឃមកក៏មានស្រាប់តែលឺផ្គរលឺរន្ទះក៏គ្រប់ក៏គ្រឿងផែនដីក៏ក្រោករំពើកញាប់ញាប់ដើមឈើណាក៏ចេញផ្កាដែរសត្វកំពុងទៅហើលើមេឃចុះមកឲ្យដីទាំងអស់អ្នកកំពុងតែធ្វើដំណើរតាមទឹកទៅដល់គោកអស់លីងទឹកសមុទ្រកំពុងតែប្រៃខ្លួនមើលទៅផ្អែមមនុស្សខ្វាក់ស្រាប់តែមើលឃើញសត្វនរកកំពុងតែងឹតស្រាប់តែមើលគ្នាឃើញសត្វកំពុងរងទុក្ខវេទនាស្រាប់តែបានសុខស្រួលភ្នំទាំងឡាយឲ្យពរសពសាធុការដល់ព្រះអង្គអោនលំទោនភ្នំចេះអោនទៀតស្រាប់តែញោមកលឺសូសំលេងភ្លេងទឹកទៅហឹងពេញមេឃថ្វាយព្រះអង្គពពួកទេវតាលេងភ្លេងទឹកថ្វាយព្រះអង្គពពួកនាគយកទឹកមកព្រាចព្រះអង្គពពួកព្រំយកផ្កាទម្លាក់រុះរយថ្វាយព្រះអង្គក៏ក្រឹកក៏ក្រែងអស់ចាណាស់ពួកយក្សពួកកន្ធប់ពួកនាគពួកគ្រុឌស្រែកទៅហឹងអើងកងពេញមេឃឲ្យពរសពសាធុការព្រះអង្គបានត្រាស់នៅក្នុងថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាពេលនោះហើយហេតុអស្ចារ្យញោមណាហេតុអស្ចារ្យណាស់ហេតុអស្ចារ្យក៏ក្រោករំពើកបានជាយើងនឹកឃើញថារំលឹកដល់កាលព្រះអង្គបានត្រាស់នឹងយើងធ្វើពិធីពុទ្ធាពិសេសយើងមានផ្កាផងមានភ្លេងផងក៏ក្រឹកក៏ក្រែងនោះអូញោមញាតពុទ្ធបរិស័ទហើយហេតុនឹងហើយយើងធ្វើបុណ្យពិសាខបូជានឹកដល់ពេលដែលព្រះអង្គបានត្រាស់នឹងឯមកបែបទៀតរំលឹកនឹកដល់ព្រះអង្គបរិនិព្វានចោលយើងទៅបរិនិព្វានខែពិសាខទៀតដដែលដល់ខែពិសាខបរិនិព្វានក្នុងឆ្នាំម្សាញ់ថ្ងៃអង្គារខែពិសាខ15កើតពេញបរមីដូចតែគ្នានឹងទៀតកាលប្រសូតក្រោមដើមរាំងភ្នំបរិនិព្វានក៏ក្រោមដើមរាំងភ្នំទៀតកាលប្រសូតខែពិសាខបរិនិព្វានខែពិសាខក្នុងថ្ងៃពេញបរមីទាំងអស់ទៀតបន្សល់ទុកនៅសាវកយំសោកស្ដាយសំណោះអឡោះអាល័យតើអត់ពីព្រះអង្គទៅព្រះអង្គបន្សល់អីខ្លះទុកឲ្យយើងគោរពបូជាតំណាងព្រះអង្គទី1ព្រះធាតុប្រធានរបស់ព្រះអង្គដែលយើងមានតម្កល់នៅភ្នំអដ្ឋរៈជាដើមទី2គេហៅថាដើមពោធិព្រឹក្សគោរពបូជាយើងបានពូជយកមកដាំតរហូតសពថ្ងៃអានឹងតំណាងព្រះអង្គឲ្យថ្វាយបង្គំបានទី3ព្រះធម៌បឋមខណ្ឌទាំង84000ដែលចុះនៅក្នុងបត្រៃបីដកយើងទុកគោរពថ្វាយបង្គំនឹងឯង។ ទី4ព្រះពុទ្ធរូបដែលយើងតែងតែគោរពថ្វាយបង្គំសពថ្ងៃទី5ព្រះស្នូបព្រះចេតិយកន្លែងសំខាន់ធំធំគឺទីកន្លែងទី1កន្លែងព្រះអង្គត្រាស់ដឹងនៅប្រទេសឥណ្ឌាប្រទេសនេប៉ាល់សពថ្ងៃនឹងឯងកន្លែងប្រសូតកន្លែងត្រាស់កន្លែងសម្ដែងធម្មចក្រកន្លែងព្រះនិព្វានវត្ថុទាំងអស់នេះគឺជាចេតិយសម្រាប់គោរពបូជាមួយដែរនឹងហើយតំណាងព្រះអង្គហើយបានជាយើងមានចេតិយមួយទៀតហៅថាឧទេសកចេតិយគឺរូបពុទ្ធដែលយើងយកមកគោរពបូជានឹងក៏ចេតិយដែរវាថាចេតិយហ្នឹងឧទេសកចេតិយរបស់តំណាងព្រះអង្គបានន័យថាថ្មក៏ដោយឈើក៏ដោយគឺឆ្លាក់ជារូបព្រះនឹងហៅថាឧទេសកចេតិយហើយថ្វាយអង្គមទៅហើយមួយទៀតបរិភោគចេតិយបានដល់ដើមពោធិព្រឹក្សនេះឯងរបស់ព្រះអង្គធ្លាប់ប្រើប្រាស់ហាញោមណាហើយបានធាតុចេតិយគឺធាតុរបស់ព្រះអង្គហាធាតុរបស់ព្រះអង្គនិងធម្មចេតិយគឺបឋមខណ្ឌទាំង84000ទុកចេតិយសម្រាប់ឲ្យយើងថ្វាយបង្គំតលសពថ្ងៃឥឡូវយើងគោរពថ្វាយបង្គំគោរពបប្រតិបត្តិដោយមានគ្រឿងសក្ការៈបូជាផ្កាភ្ញីគ្រឿងសក្ការៈដែលគេតែងយកមកគោរពបូជាព្រះពុទ្ធជាគ្រឿងលម្អបំផុតគឺផ្កាគ្រឿងលម្អផ្កានិងគ្រឿងក្រអូបប៉ុន្តែផ្កានឹងហាមដែរក៏មកយកផ្កាកម្រងទៅពាក់ឲ្យព្រះមានកន្លែងខ្លះយកផ្កាកម្រងទៅពាក់ឲ្យព្រះមើលទៅដូចកូនកំឡោះអញ្ចឹងហើយខ្លះទៀតយាយខ្លះដេហងសាក់ហើយយកមកពាក់ពាត់ពីលើព្រះអានឹងដូចមនុស្សយើងពាក់អាវហើយដោះអាវក្នុងមកពាក់ពីខាងក្រៅអញ្ចឹងហង្សៈនៅបន្ទាប់ពីសាច់ព្រះអង្គមកនឹងហង្សៈហង្សៈហើយជាពោហើយសង្ឃដីគេមិនយកហង្សៈទៅពាក់ពីក្រៅទៀតទេបើធ្វើប្រគេនព្រះអង្គដាក់ទៅលើប្រហោះព្រះអង្គទៅបានណាហៅសាមញ្ញថាដាក់ថ្វាយលើដៃព្រះអង្គទៅបានហើយទៅពាក់ឲ្យព្រះអង្គអញ្ចឹងលែងគោរពហើយអានឹងអត់ល្អទេកុំឲ្យដាក់ចឹងមួយទៀតពាក់ព័ន្ធទៅនឹងរឿងធូបនិងទៀនកុំឲ្យធូបខ្លាំងពេកនៅក្នុងសភៅពុទ្ធាពិសេសសម្ដេចព្រះសង្ឃរាជជួនណាតបញ្ជាក់ថាទង្វើដែលធ្វើខុសកុំឲ្យយកកបិតទៅឆ្កឹះធ្វើចលោបើកពនេតព្រះអង្គអីហើយកុំឲ្យយកមនុស្សកម៉ាច់កប្លែងសបឹងអីទៅធ្វើជាមៀផ្ចាញ់ព្រះអង្គអីកុំឲ្យយកអំបោះចងពីព្រះអង្គចាស់ទៅព្រះអង្គថ្មីឲ្យឆ្លងបារមីអីប៉ុន្តែខ្លះហ៊ានយកអំបោះទៅចងឲ្យឆ្លងបារមីហើយមួយទៀតកុំឲ្យយើងនឹងឯងធ្វើអំពើអាក្រក់មិនគប្បីដូចជាយកធូបទៀនទៅអុចពីមុខព្រះអង្គឲ្យហុយសពីងសពងពីព្រោះកាលណាបើហុយយ៉ាងហ្នឹងព្រះអង្គគង់នៅអាម៉េចបានមើលតែព្រះអង្គហ្នឹងក៏បីគេធ្វើភ្នោះឲ្យទៅហើយបើអញ្ចឹងអុចទៅល្មមបានហើយគ្រឿងសក្ការៈទៀននិងធូបនេះคล้ายមកពីសាសនាព្រាហ្មណ៍ទេបើសាសនាពុទ្ធយើងទៀនសម្រាប់អុចឲ្យមានពលឺញោមណាទៀនណាអុចបានបនត្រង់មានពលឺប៉ុន្តែយាយតាខ្លះអាពេលថ្ងៃចែនិមន្តលោកទៅសោតពឹសស្ដានៅឯផ្ទះសោតបនបច្ច័យ4បិទដង្ហាលអស់កុំឲ្យលុតទៀននិយាយពីលោកញើសឲ្យទៅស្រាក់ថ្ងៃវាក្តៅខ្លាំងទាំងគេទាំងអាត្មាមានមាត់ទេទៀនគេទិញមកទាំងលុយឯងទៅខាត់គេមកឲ្យអុចយ៉ាងម៉េចឲ្យគេអុចទៅសុកចិត្តក្តៅហូរឲ្យទៅស្រាក់ញើសស្រកឯងចង់ចូលចានសម្លសោតទៅហើយឆានលែងចង់កើតតែហ្មងគេខ្លាលុតទៀនឲ្យទៅឲ្យវាភ្លឺតាមពិតនៅក្នុងបាតិមកគេថាអ៊ីទានិសូរិយាលោកកាសៈណដ្ឋអដ្ឋិតាយបតិបកច្ចំណដ្ឋិបើពេលហ្នឹងមានពលឺគ្រប់គ្រាន់ហើយការអុចបតិមិនបាច់មានទេអញ្ចឹងទៀនអុចបានបនត្រង់អុចយកពលឺហើយបើវាភ្លឺស្រាប់ហើយអុចទៅក៏វាអត់មានបនដែរប៉ុន្តែយើងធ្លាប់យកមកតាមសាសនាព្រាហ្មណ៍ទេអភិហុតមុខាយាញាគ្រឿងបូជាក្នុងសាសនាព្រាហ្មណ៍មានបូជាភ្លើងជាប្រធានអញ្ចឹងញោមប្រយ័ត្នដែរអាត្មាធ្លាប់ឆេះដៃស្រាក់អស់មកកឆោតបាតក៏ក្តៅស្រាក់ក៏ក្តៅម្ចាស់បនគិតតែពីអុចទៀនដាក់វាមានតែជាប់អីងាអាលំលោកគិតតែសោតគាត់គិតតែពីអង្កលអុចពេញទៅហ្នឹងអុចចុះអុចឡើងអាលំទៀនឆេះដៃស្រាក់មកកឆោតទៅទៀតនិយាយពីរណ្ដាប់ពឹស្ដាដោតធូបឯងពេញនឹងអុចឲ្យព្រួងព្រាតធ្លាក់អាកតិចផេះធូបនឹងហុយចូលនំខ្លះចូលចំណីខ្លះដកអាជើងធូបនឹងចេញពីចេកមកជាប់ក្រហមនៅចេកនឹងទៀតក៏មានដែរអាហ្នឹងវាអុចច្រើនពេកចឹងញោមញាតិពុទ្ធបរិស័ទគ្រឿងសក្ការៈសុទ្ធតែបានបនបានអានិសង្សប៉ុន្តែវាជ្រុលពេកទៅជួនកាលវាទៅជាឆ្លងរោគដែរដល់ទៅហុយអាកតិចធូបកតិចទៀននឹងឆ្លងរោគកន្លែងព្រះខ្លះហុយដាក់ព្រះឡើងខ្មៅងាញពីងទៀងពាត់ពីក្រោយទៀតមើលព្រះអង្គគង់នៅមិននឹងយហុយបណ្ណាទេណាញោមណា អញ្ចឹងប្រយ័ត្នដែរអាត្មាចិត្តតែនិយាយថាអញ្ចេះប៉ុន្តែមិនមែនថានិយាយដើម្បីឲ្យខ្លួនឯងស្រួលទេថាបើដាក់ដង្ហាលប្រគេនលោកឲ្យលហើយទៅបានបុណ្យជាងដាក់ទៀនហើយខែលោកឲ្យបានលហើយដល់ម៉ែឪខ្មោចម៉ែខ្មោចឪយើងផងអើដាក់ទៅទៀននៅភ្លឺឲ្យលោកក្តៅស្អស់ក៏លោកក្តៅដល់ខ្មោចម៉ែខ្មោចឪទៅធ្វើម៉េចអើបើអុចទៅប៉ុន្តែលៃអាម៉េចកុំឲ្យដូចថាដល់ថ្នាក់បិទដង្ហាលខ្លះលុតទៀនណាយំណាអុចតែមួយផ្លែទៅវាអាលុតក៏អាលុតទៅអាហ្នឹងវារួចជាប់សពគ្រប់ទៅហើយមានរឿងបូជាទៀនហ្នឹងវាបានបនមែនបច្ចុប្បន្នងឹតដូចជាអុចដាក់មុខធម៌ទេសនាហ្នឹងពីដើមហ្នឹងយាយមួយគាត់មកពីស្រែក្រោមឯនោះដូចស្រែយើងទៅគៀបក្តាមអញ្ចឹងដើរកាត់តាមមុខវត្តនឹងមកតាមផ្លូវបាញ់ខ្សលមកចូលវត្តឧបមាអញ្ចឹងទៅចុះប៉ុន្តែរឿងពីសម័យដើមហ្នឹងលោកសំដែងធរហ្នឹងវាមិនទាន់មានអគិសនីទេឥឡូវវាណាសំដែងតាំងពីថ្ងៃមិនទាន់លិចដល់ថ្ងៃលិចទៅយាយគាត់ខ្លាចដាច់ធរគាត់កំពុងអបរោះអត់មានហ៊ានឡើងមួយទេអង្គុយឲ្យតែងឹតតសូនអញ្ចឹងទៅស្រាប់តែយាយនោះដើរមកពីស្រែក្រោមមកហាឲ្យលោកទេងឹតតសូនអញ្ចឹងហួសទៅផ្ទះតែហ្មងទៅដល់ផ្ទះយកទៀនមកដល់ដាក់អុចថ្វាយមុខក្រែទេសហ្នឹងអានិសងគាត់តែប៉ុណ្ណឹងគាត់ស្លាប់ទៅកើតក្នុងឋានសួគ៌ឯណោះទៅកើតជាទេវបុត្រទេវធីតាអស្ចារ្យណាស់មកលៀនក៏ទៅជួបទៅថាយាយណែទេវតាណែមកកើតឋានសួគ៌ហ្នឹងណែឯងធ្វើបុណ្យអីបុណ្យនោះវាតិចពេកចង់ប្រាប់សោះសួរដេញដោលតលប្រាប់ថាឃើញលោកទេសនាងឹតពេកយកទៀនមកគូមកអុចដាក់ជើងពៀនពីមុខក្រែទេសហ្នឹងទៅអានិសងតែប៉ុណ្ណឹងទើបបានកើតជាទេវធីតាមានសម្បត្តិគ្រប់យ៉ាងហ្នឹងណាអាហ្នឹងបានពលឺតាបានជីវិតកើតឡើងអស្ចារ្យមានពណ៌សម្បុរល្អយ៉ាងហ្នឹងអញ្ចឹងមានមែនដូចជាទៀនភាសាក៏ចឹងដែរអានិសងទៀនភាសាហ្នឹងបានផលក្នុងបច្ចុប្បន្នទៀតផងណោះអាហ្នឹងកើតឡើងពីអាចខ្លាឃ្មុំឯតាទៀនភាសាហ្នឹងបរោះម្នាក់ចេះតែរកស៊ីរុកព្រីកាប់អស់កាប់វក់ឃើញអាខ្លាឃ្មុំលូតផ្លោតផ្លោតចេញពីគល់ឈើចេះឆ្ងល់ចុះអាគល់ឈើហ្នឹងមិនក៏ខ្លាឃ្មុំលូតចេញរាល់ថ្ងៃស្រាប់តែទលាប់មើលឃើញសតតែអាចខ្លាឃ្មុំមកដល់ផ្ទះសួរចាស់ចាស់អាហ្នឹងគេធ្វើអីកើតអាចខ្លាឃ្មុំតាថាអាហ្នឹងគេធ្វើទៀនទៅដឹកយកមកធ្វើទៀនធ្វើទៅវាបានច្រើនពេកនឹងគេធ្វើអីស្រាប់តែឃើញមហារោហនថេនិមន្តមកទៅថ្វាយអង្គមលោកម្ចាស់ឈប់សិនខ្ញុំកណាសួរបន្តិចអីលោកក៏ឈប់ខ្ញុំកណាហ្នឹងមានទៀនច្រើនណាស់ប៉ុន្តែទៀនហ្នឹងរបស់ស្មោកគ្រោកសុទ្ធតែអាចខ្លាឃ្មុំហើយបើយកទៅថ្វាយព្រះអង្គបានដែរបានបុណ្យដែរអត់បានលោកសំដែងប្រាប់ឲ្យថ្វាយព្រះអង្គដើម្បីយកប្រទីបជាគ្រឿងបំភ្លឺបានបុណ្យឲ្យតែបូជាដល់ចិត្តស្មោះអូបើអញ្ចឹងហែទៅថ្វាយព្រះអង្គហ្មងទៅហើយគាត់នឹងអ្នកក្រនៅខ្ទមសោះណាញោមហែទៅថ្វាយព្រះអង្គក៏ក្រឹកក្រែងណាស់ត្រឡប់មកវិញទេវតានិមិត្តវិមានឲ្យគាត់ត្មងស្រាប់តែបាត់អាផ្ទះគាត់ហ្នឹងបាត់អាផ្ទះគាត់នឹងខ្ទមនឹងចេញស្រាប់តែវាចេញជាវិមានប៉ុណ្ណាណីរកផ្លូវចូលមិនឃើញទេបាត់ផ្ទះអញមិនដឹងទៅណាមកណីរត់ទៅសួរលោកវិញលោកម្ចាស់មិនក៏បាត់ខ្ទមដល់ហើយចេញវិមានប៉ុណ្ណាណីមកពីណាលោកថាញោមឲ្យឡើងនៅទៅបោះញោមឲ្យនោះដោយសារបុណ្យគេជួយណែរឿងហ្នឹងមានហេតុអស្ចារ្យអញ្ចឹងដែរប្រហែលជាអ្នកខ្លះមិនជឿទេអីក៏ជាក់ស្ដែងម៉េះប៉ុន្តែរឿងនេះវាមានពិតប្រាកដសូម្បីតែស្រុកខ្មែរយើងប្រហែលឆ្នាំនេះយើងល្បីតាល្ងងអាត្មាមិនមែនឃោសនាញោមជឿតាល្ងងទេគាត់ស្លាប់បាត់ហើយអាត្មាទៅទេសនាជូនគាត់ថ្ងៃមុនហើយប៉ុន្តែសួរពីប្រវត្តិទៅគាត់នឹងជាអ្នកនេសាទទេទេវតាខត់ថាលែងធ្វើអំពើបាបទៅចាំគេចាំកំភៃនៅតែកន្លែងហ្នឹងទៅគង់ឲ្យបានបាយហូបទេគាត់ព្យាយាមឈប់នេសាទទៅគាត់មកនៅតែផ្ទះហ្នឹងអត់បាយពីថ្ងៃជាទ្រាំគោរពតាមពាក្យទេវតាស្រាប់តែបានពីថ្ងៃក្រោយចេះតែមានគេយកបាយទៅជូនគាត់ច្រើនឡើងច្រើនឡើងច្រើនឡើងរហូតកន្លែងគាត់រុងរឿងកក្រឹកកក្រែងធ្វើកសាងចាក់សិទ្ធសាបចូលទៅស្មានតវត្តមានប្រាសាទមានចាក់សាបមានលបងក្រឹកក្រែងហើយសំណងកក្រឹកក្រែងមិនខ្វះអាហ្នឹងវាអាចអញ្ចឹងដែរញោមឃើញទេដោយសាររិទ្ធបារមីរបស់ទេវតាហ្នឹងជួយយើងបានអញ្ចឹងបានមនុស្សខ្លះដើរទៅរើសបានកំណប់ជីកបានកំណប់រើសបានមាសពេជ្រលុយកាក់ជារិទ្ធទេវតាឲ្យហើយមនុស្សយើងកើតឡើងបាត់ដៃទេដូចគ្នាប៉ុន្តែវាមានអ្នកមានអ្នកក្រអញ្ចឹងទៅដែរអាហ្នឹងដោយការថ្វាយហេតុហ្នឹងបានជាយើងនិយមយកទៀនមកបូជាទៀនមកថ្វាយហ្នឹងអាហ្នឹងគ្រឿងសក្ការៈមួយណាញោមណាបានយើងរៀបទៀនភ្ញីផ្កាព្រោងព្រាតមួយទៀតអ្នកបូជាខាងផ្កានិយាយពីផ្កានេះបានបនច្រើនណាស់ប៉ុន្តែចេះសូមបញ្ជាក់ថាផ្កាក្នុងវត្តបើកន្លែងលម្អក្នុងវត្តស្រាប់ហើយកុំកាច់ចេញពីកន្លែងព្រះទៅវិញអាត្មាចំណាំមើលអ្នកខ្លះមកកាច់ពីកន្លែងព្រះយកទៅដាក់កន្លែងព្រះបានន័យថាកាច់មានបុណ្យនៅឯផ្ទះមកកាច់ចំមកកន្លែងល្អយកទៅដាក់ឯព្រះឯផ្ទះប៉ុន្តែបើយើងចង់បេះចង់កាច់យើងសួរអ្នកគ្រប់គ្រងថាគួរបេះអាណា ពីព្រោះអាណានៅចំតាមផ្លូវជាលំអយើងកុំបេះយើងកុំកាច់យើងទុកទៅបានបុណ្យទាំងអស់គ្នាហើយបើយើងកាច់ចេញពីកន្លែងព្រះហាក់ដូចជាយើងមកបេះពីកន្លែងវត្តអត់បានទេណាញោមកម្មពៀអញ្ចឹងប្រយ័ត្នប្រយែងសួរនាំឲ្យច្បាស់អញ្ចឹងបូជាផ្កាបានបុណ្យច្រើនបានបុណ្យបានអានិសង្សណាញោមបានបុណ្យច្រើនអញ្ចេះដូចជានាយមាលាកាឃើញព្រះអង្គមកយកផ្កាម្លិះទៅថ្វាយតាមពិតផ្កាម្លិះសម្រាប់ថ្វាយស្ដេចសោះប៉ុន្តែឯងលពឹសណាស់យកទៅថ្វាយព្រះអង្គដល់ប្រពន្ធឃើញអញ្ចឹងមុខក៏មានទោសហើយតាហ្នឹងយកផ្កាម្លិះព្រះជាទៅថ្វាយប្រពន្ធរត់ទៅទូលស្ដេចឲ្យហើយកុំឲ្យជាប់ពាក់ព័ន្ធព្រះអង្គអើយព្រះអង្គខ្ញុំព្រះអង្គលែងប្តីហើយលែងគ្នាហើយអត់នឹកឃើញថាបើកាលណាគេចាប់ប្តីទៅដាក់ទោសខ្លួនឯងលែងគ្នាហើយអត់មានជាប់ពាក់ព័ន្ធទេដល់តែគ្រាន់តែបាចផ្កាថ្វាយព្រះអង្គផ្កាហ្នឹងគួចមកខ្ញុំអត់ធ្លាក់ដល់ដីនៅប្រតិសិនឆ្វែលជុំវិញព្រះអង្គហ្នឹងវាហេតុអស្ចារ្យអញ្ចឹងគាត់នឹងជ្រះថ្លាពេកដល់តែដឹងតំណែងទៅដល់ពរាជាពរាជាមិនមែនយកទោសយកពេចអីតម្លើងយោតម្លើងសាក់ជាសែថៃឡើងកក្រឹកខ្លាចជាអ្នកមានកាន់តែធំឯប្រពន្ធឯនោះអត់ទៅទេទៅណែញោមក៏ដែរអត់ជ្រះថ្លាអញ្ចឹងយើងឃើញថាអ្នកថ្វាយផ្កានៅក្នុង3ដកភាគ72 73 74គឺកពីអបទានញោមបើកមើលចុះអ្នកខ្លះផ្កាម្លិះមកក្តាប់អ្នកខ្លះផ្កាឈូកមួយអ្នកខ្លះផ្កាមន្ទាបោះអ្នកខ្លះរួយលំបាត់ក្លឹមច័ន្ទអ្នកខ្លះដាក់គ្រឿងកោបស្រត់តបានបុណ្យបានអានិសង្សរួចដាក់ថ្វាយកន្លែងណាមើលទៅអ្នកខ្លះយកផ្កាឈូកទៅដាក់អង្គលពោអ្នកខ្លះយកផ្កាម្លិះថ្វាយអង្គលពោសុទ្ធតែកើតឡើងមកជាភិក្ខុសង្ឃបានបួសបានទ្រព្យសម្បត្តិច្រើនមកសន្ធឹកមកសន្ធឹកហ្នឹងបាននៅអភិញ្ញាសពបែបយ៉ាងមកពីអានិសង្សថ្វាយផ្កាអញ្ចឹងណានាថ្វាយផ្កាកើតឡើងជាទេវធីតាចុះមកវិញរូបស្អាតញោមចង់បានរូបស្អាតទេបើចង់បានរូបស្អាតថ្វាយផ្កាទៅនឹងរូបស្អាតហើយពុទ្ធបរិស័ទកុំឲ្យតាផ្ការុះរួយស្វិតសពូនដោយនាងអមិតតាបានប្តីតាជួជក់យ៉ាងកញ្ចាស់គេថាមកពីជាតិមុននឹងយកផ្កាកញ្ចាស់ហ្នឹងទៅថ្វាយបច្ចេកពុទ្ធបានជាបានប្តីជាណាប្រហែលតាជួជក់ហើយចេះដល់ពេលក្រោយជួជក់បែកពោះស្លាប់ទៅនាងនឹងបានប្តីក្រោយក្មេងស្អាតគេថាពេលក្រោយមកទៀតនាងបានផ្កាស្រស់យកទៅថ្វាយបច្ចេកពុទ្ធម្ដងបានជាបានប្តីនឹងស្រស់យ៉ាងដែរហើយចឹងបើគិតចឹងញាតិញោមប្រងអាម៉េចណាស់ណោះហើយយើងគិតយកផ្កាស្រស់ហើយក៏ផ្កាក្រៀមទៅថ្វាយណោះហើយបើថាចឹងយាយមកក៏ខ្ញុំកណាមានថ្វាយអាផ្កាក្រៀមទេបើវបានតាកាចាស់មកហើយហើយចឹងសុំឲ្យមិនស្អាតបន្តិចដែរអាហ្នឹងតាមញោមចេតនានាងមួយនោះភ្ញាក់ឡើងមិនទាន់លុបមុខផងចុះមកឃើញអានោងចេញផ្កាហើយនៅក្បែរផ្ទះនាងនឹងមានចេតិយគេតម្កល់ធាតុព្រះអង្គហ៊ីកាច់ផ្កានោងទៅថ្វាយចេតិយព្រះអង្គបានបុណ្យច្រើនកាច់ផោះដើរទៅមកកាត់មុខគោកាកូនគោវិជុលផាំងស្លាប់ទៅអារម្មណ៍ជាប់ជាពាក់មុនប៉ុណ្ណឹងទៅកើតជាទេវធីតាញោមកនិយាយពីរូបស្អាតអូយស្អាតអលង្ការកពណ៌លឿងខោអាវកពណ៌លឿងទេវតាទាំងឡាយចេះតែឆ្ងល់ឲ្យជននាងនេះមកកើតមិនប្លែកគេម្លេះខោអាវស្អាតជាងគេម៉េះពណ៌សលឿងពណ៌នេះផ្កានងអញ្ចឹងសួរនាងចង់ប្រាប់សោះថាបុណ្យខ្ញុំធ្វើវាតិចណាស់ហេធ្វើបុណ្យហ្មងថាតិចនឹងហ្មងសួរចុះសួរឡើងផ្កានូងមួយកាច់យកទៅបូជាដល់បច្ចេតដីព្រះអង្គមិនទាន់ទៅដល់ផងគោជលស្លាប់ទៅបានបុណ្យប៉ុណ្ណឹងដែរហើយជិះតម្រុំទៅដល់ទៀតបានបុណ្យប៉ុណ្ណាទៅញោមណាដល់អញ្ចឹងទៅបានអស់ចាណាស់ថាមើលសំបីតែផ្កាបន្តិចបន្តួចក៏បានផលដែរអញ្ចឹងញាតិញោមចូលចិត្តថ្វាយផ្កាហ្នឹងគឺជាការត្រឹមត្រូវហើយរហូតដល់គេបង្កើតជាបុតបតុមថ្វាយផ្កាទៅទៀតណែអាត្មាទៅបនស្រុកលិចណាញោមខេត្តបៃលិនខេត្តគៀនខាងលិចណាពិធីចម្រើនព្រះបរិត្តមិនជាយូរប្រហែលទេយូរអាពិធីថ្វាយផ្កានឹងតែហ្មងគេឲ្យម្ចាស់ទានប្រធានបុណ្យនឹងឡើងដាក់ផ្កាម្ដងម្នាក់ម្ដងម្នាក់ដំបូងគេឲ្យឡើងយកផ្កាមកប្រគេនលោកឲ្យគ្រប់អង្គទាំងអស់ទាំងគេទាំងអាត្មាបានផ្កាកាន់ឲ្យលន់លំដាប់ទី2គេនិមន្តលោកឲ្យយកផ្កាទៅដាក់ថ្វាយព្រះឡើងទៅដាក់ព្រះគេឯងផុតទៅបានម្ចាស់ទានប្រធានបុណ្យដាក់ផ្កាថ្វាយព្រះផុតទៅទៀតបានអ្នកមកចូលរួមនឹងដាក់ផ្កាគ្រាន់តែដាក់ផ្កាហ្នឹងបើស្រុកយើងសូត្រមន្តជាប់ទេសពាក់កដាទៀតផងនោះហើយញោមមើលនៅខាងបាត់ដបងថ្វាយគ្រឿងសក្ការៈហ្នឹងគេចាក់ជែកចាក់អំពៅដូចប្រាសាទចឹងដាក់សិទ្ធិផ្កាតុបតែងហើយមានទៀនធូបគេឲ្យម្ចាស់បុណ្យនឹងឡើងមកឲ្យទៀនម្ដងម្នាក់ម្ដងម្នាក់ប្រពកម្មវិធីនឹងអធិកធមណាអញ្ចឹងបានជាក្នុងធម៌មានធម៌អ៊ីមេហេទីហ្នឹងធម៌ថ្វាយផ្កាមុនគេហ្នឹងគ្រឿងសក្ការៈបូជាអញ្ចឹងយើងបានអនុវត្តហើយប៉ុន្តែទោះជាយ៉ាងណាយើងកុំភ្លេចពុទ្ធផ្ដាំថា អាមិសបូជានិងបតិបត្តិបូជាអាមិសបូជាយើងមានធ្វើទៅក៏ធ្វើទៅប៉ុន្តែព្រះអង្គមិនសរសើរទេព្រះអង្គសរសើរបតិបត្តិបូជាការគោរពតាមផ្លូវចិត្តឯណោះការបតិបត្តិមានសិលនៅក្នុងខ្លួនឯណោះទេព្រះអង្គសរសើរជាងឥឡូវញាតិញោមបានថ្វាយផ្កាហើយបានមានភ្លើងប្រទីបជ្វាលាសពបែបយ៉ាងមួយទៀតចំពោះអ្នកសោតបត់អ្នកសោតបត់ហ្នឹងបើយើងសិក្សាមិនច្បាស់យើងចាប់ថ្នាក់ប៉ុន្តែបើយើងចាប់ថ្នាក់យើងចាប់កំហុសយើងគួរឆ្ងល់ពីថ្នាក់លើពីសម្ដេចព្រះសង្ឃរាជមិនក៏សម្ដេចព្រះសង្ឃរាជជួនណាតនិពន្ធតាំងពីបទសារភ័ញតាំងពីបទលើកតុងបទដាក់តុងហើយអ្នកប្រាជ្ញពីដើមនិពន្ធបទស្មូតមកកណោមកធ្វើអីក្រែងយើងឥឡូវហ្នឹងចេះពីអ្នកប្រាជ្ញនោះអ្នកប្រាជ្ញនោះអ្នកប្រែបត្រៃបិដកឲ្យយើងរៀនហើយគេប្រែចប់បិដកឲ្យគេឃើញគេមិនឃើញកន្លែងខុសទេហ៎បានជាគេចងក្រងបទស្មូតមកច្រើនណាស់យើងគួរឆ្ងល់តែនេះរហូតដល់ចងក្រងបារាភវៈសូត្រឲ្យយើងសូត្រចងក្រងបទមៀកកបូជាភាសាកបូជាឲ្យយើងសូត្រអីអាមិនខុសអាមិនត្រូវគេថាសូត្រធរលាក់រលែកដូចសំឡេងច្រៀងនឹងមានទោសទាំងភិក្ខុសង្ឃទាំងយាយតាហើយយាយតាបោសុទ្ធហើយមិនក៏មកសូត្ររលាក់រលែកចឹងវាខុសឬក៏វាត្រូវអញ្ចឹងញោមជួយចាំគ្នាព្រះអង្គអនុញ្ញាតឲ្យយើងសូត្រសារភ័ញនឹងមាន32របៀបឯណោះព្រះអង្គសរសើរសោនភិក្ខុសោនភិក្ខុនឹងមនុស្សនឹងទឿហ្នឹងចេះពីជាតិមុនជាងធ្វើជាដីឲ្យគេជាងធ្វើជាដីឲ្យគេចឹងទៅគេកំងកពស់ឧបមាថា20ម៉ែត្រឯងកេងទៅ8 10ម៉ែត្របានហើយវាចំណេញសំងដែកអាហ្នឹងដូចបច្ចុប្បន្នអញ្ចឹងណាវាចំណេញសំងដែកខ្លះតែ8 10ម៉ែត្របានហើយគេថាភូតនឹងហៅចោលនឹងជាងលួចបន្តិចទៅចុះអាមើលពីក្រោមទៅមិនដឹងទេបើម្ចាស់គេតបអាហ្នឹងវាមើលពីក្រោមទៅចឹងហើយបើឡើងបង8 10ម៉ែត្រអត់ខ្វះអា20អត់ខ្វះណែអាគេចង់ខ្ពស់ឯងព្រួញឲ្យទៀតដល់បានអានិសងញោមមកសឹងតែ1ម៉ែត្រ2ទឹកបានបួសជាភិក្ខុគេដែរមួយថ្ងៃមួយថ្ងៃគេធ្វើបាបចាប់តែប្រមៀលហើយដល់តែលោកធាត់ហើយទឿខ្លីប្រមៀលវិលបានវែងហើយយើងវែងវែងប្រមៀលវិលបានខ្លីទេហើយបើលោកដូចបាវអញ្ចឹងប្រមៀលតែបន្តិចទៅវិលឲ្យបានឆ្ងាយគេប្រមៀលតែលោកលេងអញ្ចឹងដល់តែពេលសោនភិក្ខុដែលលោកទឿលោកបានបួសហ្នឹងតម្រាំតែបានបួស4ឆ្នាំណាញោមតម្រាំបានបួសមកសុំព្រះអង្គអនុញ្ញាតពីដើមព្រះអង្គឲ្យបួសហ្នឹងតល20អង្គអត់តល10អង្គបានបួសបានហើយឧបជារបស់លោកផ្ដាំឲ្យមកតវ៉ាជាមួយព្រះមកសុំបថយវិញទៅត្រឹម5អង្គទៅបួសបានហើយបច្ចនជនបទបានយើងភិក្ខុ5អង្គបួសបានវិញហ្នឹងហើយពីដើមមិនឲ្យពាក់ស្បែកជើងទេដល់ទៅសោនភិក្ខុទៅសុំតវ៉ាព្រះអង្គដីអាលក្ខណាដីមានបលាដីកហេងហងណាសុំឲ្យពាក់ស្បែកជើងមកបានព្រះអង្គអនុញ្ញាតឲ្យពាក់ស្បែកជើងវិញហ្នឹងហើយពីដើមមិនឲ្យស្រង់ទឹករហូតទេកន្លះខែនោះបានស្រង់ម្ដងហើយអញ្ចឹងយូរយូរបានស្រង់ម្ដងហើយអញ្ចឹងសុំមកព្រះអង្គឲ្យស្រុកគេនឹងក្តៅស្អុះគេត្រូវការស្រង់ទឹកអញ្ចឹងសុំឲ្យភិក្ខុសង្ឃស្រង់ទឹកវិញទៅបានជាលោកឥឡូវស្រង់ទឹកសេរីហ៎ព្រោះបើកុំអញ្ចឹងមិនឲ្យស្រង់ទឹកនឹងអង្គុយក្បែរយាយយាយអាឡើងចេញអស់ហើយណាខ្ញុំណាដល់អញ្ចឹងស្រាប់ទៅដល់ព្រះអង្គព្រះអង្គសួរថាម៉េចក៏គ្រាប់បួសម៉េះបានដឹងរឿងអញ្ចឹងគ្រាប់បួសហ្នឹងមកពីរកលោកអត់បានរហ័តតបាសឲ្យគ្រប់10អង្គហើយចុះស្រុកជនបទរបាន2 3អង្គតម្រាំរបានមួយទៀតឯនេះសឹកមួយបាតទៅរបានឯនោះ2អង្គទេនេះសឹកមួយបាតទៀតវាមិនព្រមគ្រប់10សោះរដល់4ឆ្នាំទៅព្រមគ្រប់10អង្គបានបួសភិក្ខុបានជាបួសយូរ4ឆ្នាំបាននោះដល់សុំតវ៉ាព្រះអង្គរួចស្រេចយប់ហ្នឹងនៅសឹងហ្នឹងដល់ព្រះអង្គហៅមើលភិក្ខុឯងសំដែងធម៌ឯងតិចទៅមើលលោកហ្នឹងមិនសំដែងអីលោកស្មូតទៅមកស្មូតបត់សារភ័ញសរសើរពីគុណព្រះអង្គចេះមួយចុះមួយទៅព្រះអង្គសរសើរថាយីសំលេងព្រោះភិក្ខុសំលេងព្រោះបានក្នុងបត្រៃបីដកលោកអនុញ្ញាតសូត្រសារភ័ញមាន32របៀបឯពាក្យក្នុងសិក្ខាបទថាសូត្រត្រូវទោសនោះគឺយើងសូត្ររលាក់រលែកខុសពាក្យបើយើងសូត្រគ្រប់តាមព្យញ្ជនៈអត់ខុសទេអត់មានបាបទេដែលសូត្របាបនឹងសូត្រខុសពាក្យគេតាតែចេញទៅជាដូចចម្រៀងទៅវិញវាខុសពាក្យអក្សរាឧបមាថាមាន3អក្សរយើងសូត្រឡើងដល់4អក្សរហើយមានតែ2អក្សរយើងសូត្រឡើង5អក្សរឬក៏មាន5អក្សរយើងសូត្រតែ1អក្សរអញ្ចឹងទៅអានឹងហើយដែលវាខូចអញ្ចឹងអាចសូត្របានញាតិញោមដែលជួយសូត្រនឹងឈ្មោះថាឲ្យទៀនសំឡេងឲ្យទៀនជួយពលឺបំភ្លឺដល់គេជ្រះថ្លាមនុស្សនៅបរទេសខ្លះណាញោមជ្រះថ្លាឮយើងសូត្រធម៌ស្មុតសង្វេគទៅមកអ្នកខ្លះមិនដែលធ្វើបុណ្យទេគ្រាន់តែវត្តមានលបើកប្រែតនេះគ្រាន់តែចេញលបើកប្រែតពេលខ្ញុំបិណ្ឌនេះមនុស្សដែលភ្ញាក់ខ្លួនមកធ្វើបុណ្យមិនតិចទេណាគ្រាន់តែឮប្រែតហ្នឹងគ្រាន់តែឮបារាភវៈសូត្រហ្នឹងធ្វើឲ្យមនុស្សខ្លាចមកធ្វើបុណ្យក៏អស់មិនតិចដែរតែចឹងបានអានិសង្សណាអ្នកជួយសំឡេងអ្នកជួយសម្ដីហ្នឹងកុំថាមនុស្សគ្រាន់តែឆ្កែហ្នឹងជួយព្រុសនាំផ្លូវហ្នឹងក៏បានបុណ្យកើតជាទេវតាដែរ។ ហើយឆ្កែខ្លះលូញោមលោកវាយអាកាំងមឹងលូឲ្យយាយតាដឹងដល់ម៉ោងលោកឆាន់ហើយមិនស្រួលបានបនមកវាទៀតនោះហើយឆ្កែខ្លះឃើញលោកទៅបិណ្ឌជួយព្រុសប្រាប់ថាលោកមកហើយនឹងស្រួលបានបនវាទៀតខោសកៈមុនគេណាញោមដើររកការងារធ្វើមិនបានទៅដល់កន្លែងផ្ទះសេដ្ឋីឃើញឆ្កែសេដ្ឋីស៊ីសិតតែសាច់ហេអញអ្នកក្ររត់តែអីស៊ីគ្មានសេដ្ឋីទិញសាច់ទាំងគីឡូឲ្យឆ្កែស៊ីហីបើជាតិក្រោយកើតជាឆ្កែសេដ្ឋីហ្នឹងក៏គ្រាន់បើដែរនេះកំពុងតែនិយាយអញ្ចឹងអត់បាយផងឈឺផងស្លាប់នៅតំណងបដោយទៅអត់ទៅណាកើតកូនឆ្កែសេដ្ឋីមែនដល់តែកើតកូនឆ្កែសេដ្ឋីអាជាតិមុនមនុស្សជាតិនឹងឆ្កែនោះវាដូចដឹងពាក់កណ្ដាលចេះដឹងលោកមុនបច្ចេកពុទ្ធសេដ្ឋីទៅមុនបច្ចេកពុទ្ធថាឲ្យមកទទួលចង្ហាន់ដល់ទៅស្អែកឡើងខ្ញុំព្រះអង្គអត់បានមកទេឲ្យកូនឆ្កែហ្នឹងនាំព្រះអង្គមកនាំផ្លូវព្រះអង្គព្រោះកូនឆ្កែហ្នឹងវាចេះហើយទៅណាបដាតាមអាឆ្កែហ្នឹងវាចេះណាទៅជាមួយម្ចាស់ទម្លាប់ឆ្កែបល់មុខម្ចាស់ហ្នឹងគឺការពារសត្វគីឡូមាននៅពីមុខវាដេញចេញឯអស់ដល់ព្រលឹមឡើងប្រើឆ្កែហ្នឹងឲ្យទៅមុនលោកមកឆ្កែហ្នឹងវាដឹងទៅហ្មងទៅដល់ដើរពុះមើលកពតព្រៃកពតអីអស់កុំឲ្យមានសត្វអីខ្លាចប៉ះពីដល់លោកលងមុនមកតាមផ្លូវហ្នឹងទៅដល់មុខអាស្រមបច្ចេកពុទ្ធព្រុសហ្មងព្រុសហៅបច្ចេកពុទ្ធលោកបើកទ្វារមកអីកូនឆ្កែនេះមកហៅឯងមែនឃ្លុំជាពកាន់បាតចេញមកឆ្កែវាព្រុសនាំផ្លូវដើរចុះដើរឡើងដល់អាផ្លូវបំបែកជាពីរអាផ្លូវមួយទៅឆ្វេងផ្លូវមួយទៅស្ដាំអាកូនឆ្កែវាទៅឲ្យស្ដាំលោកមកឆ្វេងធ្វើមិនដឹងអាឆ្កែវាព្រុសងាមកថាខុសផ្លូវហើយចិត្តទៅវូវូវូខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើតែមលឺអាឆ្កែហ្នឹងវាដូចប្របាក់ដែរប្រាប់តែខុសផ្លូវលោកស្ដាប់ឯងបាត់បលវឹងមកដល់ខំស្បងទាញមកណែផ្លូវឯណែទាញមកចូលផ្លូវវិញលោកដើរទៅតាមទៀតតាមទៅដល់អាមុខបែកឆ្វេងមួយទៀតលោកមកឆ្វេងម្ដងអាឆ្កែទៅស្ដាំលោកមកឆ្វេងអាឆ្កែវាងាកមកប្រាប់តែខុសផ្លូវហើយខុសផ្លូវហើយព្រុសទៀតមកណែតាមពិតលោកចង់ដឹងតែឆ្កែហ្នឹងវាចេះមែនអត់ជាតែព្រុសតែខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើមលឺឆ្កែមកខំស្បងទាញទៅទៀតទាញពីរបីដងឡើងអាយ៉ាស្បងឡើងលហែកស្បងដល់ទៅពេលទៅដល់ផ្ទះសេដ្ឋីសេដ្ឋីឆ្ងល់អីមិនក៏ស្បងលហែកធំណាបានប្រាប់តែកូនឆ្កែទៅខំទាញលហែកទៅហើយបាននឹកឃើញស្រឡាញ់ឆ្កែនឹងណាស់ដល់តែទទួលចង្ហាន់រួចចប់ឯសេដ្ឋីនឹងក៏ដេស្បងដេឲ្យលោកវិញបាននិមន្តលោកត្រឡប់ទៅវិញឆ្កែនឹងវាជូនដំណើរទៅចេញផុតទៅពីភូមិបន្តិចលោកហោះឡើងទៅលើឆ្កែនឹងវាអាឡ័យលោកណាមិនទាន់ចង់ឲ្យបែកភ្លាមវាលូហ្មងលូហើយលោកក៏មកទៅចោលវាព្រុសផងលូផងព្រុសផងលូផងលោកទៅកាន់តែខ្ពស់វាប្រឹងកាន់តែខ្លាំងដែរប្រឹងបែកថ្លើមបែកទ្រូងស្លាប់បដោយទៅស្លាប់ព្រុសញោមមកទៅកើតជាទេវតាសំលេងដាច់គេហ្មងសំលេងនិយាយដូចដាក់មីក្រូមកទេវតាទាំងអស់និយាយបើថាចាស់គាត់ថាគ្រាន់តែខ្សឹបលឺជាងមីក្រូណាខោសកៈហ្នឹងសំលេងព្រោះហើយល្អណាស់សំលេងព្រោះល្អអញ្ចឹងមកពីអានិសងជួយសំលេងហើយយ៉ាងនិយាយតើអើយស្មូតកុំប្រកាន់អីព្រោះមិនព្រោះហើយឲ្យតែឲ្យទៀនសំលេងទៅមួយយ៉ាងជាការដាស់តឿនស្មារតីដោយការរំលឹកពធជាសិល្បៈមួយដែលអ្នកនិពន្ធលើកឡើងថាកុំឲ្យធុញទ្រាន់បានគេបង្កើតទៅជាមានបែបមានបទហ្នឹងឲ្យយើងស្ដាប់ចេះសង្វេគហើយបានបនផ្នែកខាងសំលេងហ្នឹងកើតឡើងថ្មិញចិត្តដូចជាក្រីសំដីព្រោះសំដីល្អហើយញោមគិតមើលអ្នកដែលសំលេងព្រោះគេរកស៊ីតែសំលេងទេមួយជាតិណាញោមបានសុខសប្បាយរហូតមានបានរហូតដោយសារសំលេងគេល្បីទៀតហើយចឹងជួយស្មូតទៅបានបុណ្យបានអានិសង្សហើយគ្រាន់តែអ្នកជួយប្រាប់ផ្លូវគេណាអ្នកជួយប្រាប់ផ្លូវចង្អុលប្រាប់ផ្លូវនិយាយប្រាប់ពេលហ្នឹងក៏បានអានិសង្សអញ្ចឹងដែរហើយចឹងកុំរិះគន់ថាហ៊ូសំលេងនេះដូចឆ្កែលូហើយចុះបើគេថាឲ្យគេឆ្កែបើគេអ្នកសោតគេយកវាមិនហើយដល់គេមិនយកវាទៅឯណាឧបមាថាយើងទៅផ្ទះគេគេវិចបបិចដាក់ផ្លែឈើឲ្យយើងហើយបើយើងយកមកបានហើយចុះបើយើងមិនយកបានពីណាមិនបានម្ចាស់ផ្ទះហើយចុះបើយើងខំស្មូតខំសុតស្រាប់តែគេជេរយើងថាដូចឆ្កែដូចឆ្មាយើងយកដែរយើងអត់យកទេអើបើមិនយកអ្នកថានោះយកខ្លួនឯងដែរបានខ្លួនឯងដែរហើយចឹងកុំថាឲ្យគេដូចតាមួយឃើញលោកបិណ្ឌបាតគាត់ថាហីពួកលោកតងោលអស់នេះមកសុំបិណ្ឌបាតគេស្រាប់មកទេទៅរែកអាចរែកអីគេសិនទៅចាំមកយកបាយគេថាលោកចឹងដល់ថាចឹងទៅគាត់រកស៊ីអីអត់មានអត់បានក្រលហេមលហាមស្លាប់ទៅធ្លាក់នរកអស់កាលយូរដល់សេះសល់ផលកម្មឡើងមកកើតជាមនុស្សមួយជាតិនឹងគ្មានរកអីបាននេះរកអីក៏ខាតរកអីក៏ខាតប្រាប់ទៅបែកកំណត់រកស៊ីរែកលីមុខអីគេមិនមែនបានរស់ដោយស្រួលអញ្ចឹងមួយជាតិគាត់នឹងរែកលីមុខអីគេរហូតជាមកពីអីមកពីគាត់ថាលោកកាលមុនហ្នឹងលោកមិនយកគាត់យកខ្លួនគាត់អ្នករែកលីមុខមិនមែនអញ្ចឹងទៅណែញោមឃើញដែរហេតុផលអញ្ចឹងហើយអញ្ចឹងយើងសាធុអនុមោទនាទៅបើគេសូត្រឲ្យយើងស្ដាប់បានបុណ្យស្ដាប់ដោយគោរពសំបីមកគាថាពីរគាថានឹងបានបុណ្យណាញោមណាបានបុណ្យទាំងអស់គ្នាហើយអញ្ចឹងសំដែងដូចជារៀងវែងហ៎។ យាយតាហ្នឹងក៏ប្រញាប់ល្មមដែរអញ្ចឹងសំគួរតាមពេលវេលាហើយអញ្ចឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយពាក់ព័ន្ធទៅនឹងក្នុងវត្តក្នុងវាអារាមក្នុងការធ្វើបុណ្យនេះកុំភ្លេចរឿងទេវតាពីព្រោះពីដើមមកនឹងយើងតែងគោរពរាប់អានទេវតាគ្រប់កន្លែងតាមព្រៃតាមព្រឹក្សាញោមកុំប្រហែសណាទៅទីចិត្តទីឆ្ងាយចេះសុំទឹកសុំដីគេផងជួនកាលទៅយើងចូលទៅបន្ទោបងជុះនោមដាក់កន្លែងគេអត់បានសុំអីចឹងទៅវាមានបញ្ហាគេមានរិទ្ធជាងយើងគេធ្វើឲ្យយើងទៅជាឈឺថ្កាត់អីអាហ្នឹងយើងមិនមែនថាមិនឲ្យជឿទេយើងមានសិល5សិល8មែនប៉ុន្តែប្រហែលព្រះអរហន្តប្រហែលភិក្ខុសង្ឃពីដើមមែននៅតែពួកទេវតានឹងធ្វើបាបចុះតម្រាំយើងសិលមិនទាន់ប្រហែលលោកពីដើមផងគេធ្វើបាបបានតាញោមតែពីដើមរត់កប៉ាងជើងទៅរកព្រះតញយហ្នឹងពួកទេវតាមានរិទ្ធជាងយើងហើយអញ្ចឹងគេគោរពទេវតាមករហូតមកស្រាប់តែមានស្ដេចជំនាន់មួយនោះមិនឲ្យគោរពទេវតាឲ្យរើទៀនរៀនទេវតាចេញឲ្យអស់ដល់ទៅរើចេញអស់ទៅមានអីញោមមករាំងភ្លៀងរាំងអីស្រុកកើតចលាចលចេះតែមានបញ្ហាដល់ចឹងទៅស្រាប់តែមនុស្សនោះរាំងភ្លៀងយូរយូរងាប់ហូហែហូហែងាប់ដើមឈើងាប់ដំណាំដល់ចឹងស្រាប់តែទេវតាជំនុំគ្នាថាណែពួកយើងឲ្យទៅជួយមនុស្សផងមើលទៅមនុស្សយើងនឹងមានការលំបាកខ្លាំងណាស់ស្លាប់អស់ហើយទៅជួយផងទេវតាពីរអង្គចុះមកប្រែកាឡាទេវតាមួយធ្វើអ្នកដើរសុំទានគេតែទេវតាមួយប្រែកាឡាធ្វើឆ្កែដើរសុំទានគេមកភូមិគឺមកឲ្យតែបានបាយមួយម៉ាត់គេអត់ឲ្យបានទេវតាដឹងថាមនុស្សលែងចេះធ្វើបុណ្យធ្វើទានមនុស្សលែងចេះជួយគ្នាអញ្ចឹងទៅហើយបានជាវាចង្រៃអត្តបាតរាំងភ្លៀងកើតអាសន្នយ៉ាងហ្នឹងកើតជំងឺយ៉ាងហ្នឹងចូលមកដល់ក្នុងវាំងស្ដេចនឹកឃើញឲ្យម្ដុំទៅចុះឲ្យបាយម្ដុំហៅមកសួរមើលលោកតាលោកតាអាយុវែងអាយុច្រើនមានដឹងរឿងអីដែរហេតុអីក៏ងាយឥឡូវវាលែងភ្លៀងវាកើតហេតុចម្លែកចម្លែកអញ្ចឹងតាទេវតាខ្លែងខ្លាយថាខ្ញុំបងមិនដឹងដែរប៉ុន្តែក្រែងលោព្រះអង្គនឹងឯងមិនបានគោរពទេវតាទេដឹងអើលែងគោរពហើយឲ្យប្រជាជនលែងគោរពអស់ហើយអូមិនកើតទេព្រះអង្គគោរពឡើងវិញទៅអញ្ចឹងអើបើអញ្ចឹងគោរពឡើងវិញសាមើលឲ្យគេធ្វើរៀនទេវតាគោរពទេវតាឡើងវិញស្រាប់តែមានភ្លៀងធ្លាក់ហូរហែជោគជាំមកបានយើងនាំគ្នាគោរពរាប់អានទេវតារហូតសពថ្ងៃក្នុងយ៉ាងកញ្ចារមណੰព្រះអង្គសម្ដែងប្រាប់ថាកុលបុត្រប្រពនៅហេតុឯណានីមួយមាននឹកដល់មេដាបៃតាជាដើមកុំភ្លេចនឹកដល់ទេវតានៅតាមទីផ្ទះតាមទីវត្តអារាមតាមដើមឈើជាពិសេសស្ដេចចតុឡោកបាលហេតុអីទេវតាមានប្រយោជន៍ជួយព្រះអង្គឲ្យបានត្រាស់ជួយរំលឹកព្រះអង្គជួយការពារដាស់តឿនយើងមើលពុទ្ធប្រវត្តិសុទ្ធតែមានទេវតាជួយរហូតមនុស្សយើងរាល់ថ្ងៃចឹងដែរមានទេវតាជួយបានអ្នកខ្លះលិចទូកលងទឹកដើរក្នុងព្រៃភ្នំក្នុងអីចេះតែសុខស្រួលហ្នឹងតាមពិតឲ្យដឹងខ្លួនទៅទេវតាការពារយើងហ្នឹងដោយសារយើងមានបុណ្យទេក្នុងនោះបើយើងអត់បុណ្យគ្មានទេវតាណាជួយយើងទេទេវតាហ្នឹងអ្នកមានអាយុវែងដឹងថាឪពុកថាម្ដាយយើងទៅកើតឯណាទេវតានឹងនាំតំណែងទៅហៅទៅប្រាប់ឪពុកម្ដាយយើងបានហើយចឹងកុំភ្លេចអរុបរិយណតាម្ចាស់ទឹកម្ចាស់ដីជំនាញផ្ទះអានឹងពួកកន្ធប់ប្រទេសផ្ដានៅលើផ្ទះណាញោមណាបើមិននឹកដល់ទេវតាលើផ្ទះទេកើតជំងឺដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោមានភ័យអាសន្នលើផ្ទះហើយបើយើងនឹកដល់ជំនាញផ្ទះមានចោលមកលួចក៏ទេវតាហ្នឹងនិមិត្តធ្វើជាមនុស្សដែរធ្វើជាមនុស្សម្ចាស់ផ្ទះនៅជួនកាលមកដាស់ម្ចាស់ផ្ទះភ្លើងឆេះផ្ទះហើយហ្នឹងមកដាស់ម្ចាស់ផ្ទះឲ្យរត់ទៅពន្លត់ភ្លើងនឹងតន់ហ្នឹងទេវតាជំនាញផ្ទះក៏ជួយថែអាសាដែរនៅក្នុងបាលី5យ៉ាងព្រះអង្គឲ្យធ្វើបុណ្យនឹងនឹកទៅដល់ទេវតាមួយផ្នែកបាលីមាន5រាជាបាលីបើប្រទេសគេមានពន្ធដាបងឲ្យគេខ្លះទៅសុំច្បាប់គេធ្វើបុណ្យទី2អធិតិបាលីបើមានភ្ញៀវមកបរិច្ចាគចំណាយទទួលភ្ញៀវខ្លះទី3ញាតិបាលីភូមិផងចិត្តក្បែរខាងយើងចែកឲ្យខ្លះទៅឯទី4បុព្វពេតបាលីមេដាបៃតាស្លាប់បាក់បែកចែកឋានទៅអានឹងចែកឲ្យខ្លះចឹងទៅធ្វើបុណ្យឧទ្ទិសទៅឲ្យទៅឯចំណែកទី5ទេវតាបាលីគោរពនឹកដល់ទេវតាផងហើយចឹងទេវតានឹងជួយថែអាសាការពារយើងអញ្ចឹងដែរហើយចឹងដូចថ្ងៃនេះហើយចឹងយើងមកធ្វើបុណ្យពិសាខបូជាទាំងអស់គ្នារំលឹកដល់ព្រះអង្គបានត្រាស់ដឹងបានប្រសូតនិងបានបរិនិព្វានក្នុងខែពិសាខជាខែចុងក្រោយជាខែចុងឆ្នាំជាខែដូររដូវអារដូវចាស់ផ្លាស់ចេញចូលរដូវថ្មីឆ្នាំចាស់ផ្លាស់ចេញចូលឆ្នាំថ្មីរំលឹកដល់ជីវិតយើងហ្នឹងស្លាប់ទៅអាយុចាស់ផ្លាស់ចេញអាយុថ្មីណាញោមព្រះអង្គប្រេនិព្វានទៅណាស្លាប់ឈើទាំងអស់ធ្លាក់អស់ពេញព្រៃទាំងអស់ស្រាប់តែលាស់ត្រួយថ្មីសត្វរៃកណ្ដឹងយំទម្លាក់សំឡេងក៏លួចទៅហឹងពេញព្រៃសោកស្ដាយព្រះអង្គបានអ្នកបង្កើតភ្លេងខ្លងខែកគេខំលេងខ្លងខែកហ្នឹងគេបង្អូតាមពាក្យសត្វដែលវាស្ដាយព្រះអង្គហ្នឹងគេវាយអានិតពេប៉ពេញពងហ្នឹងជាតំណាងភ្លៀងដើមឆ្នាំធ្លាក់លើស្លឹកឈើគេវាយស្គរធំក្រឹមក្រឹមហ្នឹងជាសញ្ញាថាភ្លៀងដើមឆ្នាំមានផ្គរអញ្ចឹងខែពិសាជាខែដើមឆ្នាំស្លឹកឈើចាស់លាស់ស្លឹកឈើថ្មីហាស្មៅចាស់ងាប់អស់លាស់ថ្មីដើមឈើអាយុកាលចាស់ ដូចជាមនុស្សយើងខែចាស់បដូរខែថ្មីអាដូវចាស់បដូរអាដូវថ្មីដូចជីវិតយើងចាស់នឹងបដូរថ្មីដូចគ្នាអញ្ចឹងបើយើងស្លាប់ទៅគ្មានយកអីទៅបានទេញោមជឿទេយ៉ាងច្រើនស្ទីវិចប្រវិចដាក់មកទើត្រឹមទីប្រឆាហ្នឹងអត់មានយកទៅរួចទេបើយើងមិនធ្វើបន់ទេជាតិក្រោយជាង4កតុយមួយហើយសូមជ្រាបអ្នកធ្វើបន់បើមិនបានទេវតាក៏មកមនុស្សវិញដែរបើអញ្ចឹងមុននឹងស្លាប់ទៅទាល់តែសន្សំបន់ខ្លះអញ្ចឹងមកសន្សំទាំងអស់គ្នាទាន់នៅរស់ទាំងអាត្មាទាំងញោមបានកើតទាន់សាសនាប៉ុណ្ណេះហើយកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរិឆានអសុរកាយឬក៏កុំឲ្យកើតខ្វាក់ខ្វិនខ្វងខ្លងកឲ្យសោះកើតមកជាមនុស្សគេដែរជាតិក្រោយគេបានទេវតាបានមនុស្សលាន់ឯងទៅនរកទៅប្រែតឯងជើង4កតុយមួយតែឯងក៏មិនកើតដែរបើឃើញគេធ្វើបន់មកគេឯងអញ្ចឹងទៅជាការប្រពៃណាដោយការសាមគ្គីគ្នាវិញជាធ្លុងមួយណាញោមណាហើយអញ្ចឹងការសំដែងធម៌ល្មមប៉ុណ្ណេះហើយសំដែងថ្ងៃនេះមិនបានលើកពីពុទ្ធប្រវត្តិទេពីព្រោះកុំឲ្យវាជន់ដូចកាលមុនអញ្ចឹងឯងបុព្វការីជនដែលបាក់បែកចែកឋានទៅសូមលោកអាចារ្យគ្រប់វត្តមុននឹងការវេដាចង្ហាន់នៃផ្សេងផ្សេងសូមរំលឹកដែរឧទ្ទិសចែកចាយដល់មហាក្សត្រមហាក្សត្រិយានីដែលបានតស៊ូពលីជីវិតដើម្បីការពារជាតិខ្មែរផងឧទ្ទិសជូនវរៈជនវរៈនារីទាំងអស់អ្នកប្រាជ្ញសម្ដេចព្រះសង្ឃរាជចៅអធិការវត្តគ្រប់ចំនួនអាចារ្យគណៈកម្មការវត្តគ្រប់ចំនួនដែលបានបូជាពលីជីវិតទៅនោះដើម្បីបបហេតុជាតិសាសនាជាពិសេសនាយទាហានយុទ្ធជនក្លាហានដែលបានការពារដែនដីខ្មែរយើងរស់រានមានជីវិតនៅទល់សប្តាហ៍ថ្ងៃនេះលោកពលីជីវិតទៅសូមឲ្យលោកបានទទួលអត្ថមនោញ្ញផលឯស្ថាប័នដែលនៅរស់រានមានជីវិតកំពុងតែតស៊ូការពារប្រទេសទាំងសមរភូមិក្រៅទាំងសមរភូមិក្នុងសូមឲ្យសម្រេចគ្រប់ជំនាញហើយម្យ៉ាងទៀតចំពោះវត្តថ្នោតយើងមួយនេះអតីតបច្ច័យអធិការប្រមាណចំនួនមកប្រសង់ដែលធ្លាប់បួសរៀននៅតំណឹងប្រមាណអង្គមកយាយតាអាចារ្យគណៈកម្មការចំណោះជើងវត្តនឹងដែលបានតស៊ូការពារកសាងវត្តនឹងតាំងប្រមាណមកដែលបាក់បាច់ចែកឋានទៅសូមឧទ្ទិសផលឲ្យគាត់ផងហើយចឹងជីដូនជីតាមកកងចឹកចែសោហៀទ្រាអ៊ីពេកៅកងខ្មោចមុនខ្មោចក្រោយ100ជន1000តម្រួតតាទួតយីទួតតាលាយាយលារបស់យើងទាំងអស់គ្នាឲ្យគាត់មកទទួលកុសលផលបុណ្យក្នុងទីនេះហើយបើគាត់មិនដឹងទេឲ្យទេវតាអនុមោទនាបុណ្យផងទៅប្រាប់តំណែងដល់គាត់ផងឲ្យគាត់អនុមោទនាឲ្យអ្នកមកជួយចាត់ចែងខ្នះខ្នែងលើកទុកលើកដាក់លាងចានលាងឆ្នាំងប៉ាន់ពេងខ្វល់ខ្វាយជួយសូត្រធម៌ជួយសូត្រធម៌ជួយរៀបចំផ្កាភ្ញីទៀនធូបសពបែបយ៉ាងហ្នឹងសូមឲ្យបានសម្រេចប្រយោជន៍កុំបីអាក់ខានឡើយណាញោមណាទាំងកូនចៅផៅសំដានព្រៀងលៀននៅឯផ្ទះសំបែងកន្លែងឋានជួយដឹកជួយជញ្ជូនមេត្តាបៃតាមកធ្វើបុណ្យធ្វើទាននេះសូមឲ្យប្រាថ្នាប្រយោជន៍ណាបានប្រយោជន៍នោះកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាក់វេទនាចាប់ជីវិតនេះតទៅមុខសូមកុំឲ្យព្រាត់ប្រាសចាក់ចោលបងប្អូនកូនប្រពន្ធទៅទីកន្លែងណាឲ្យទេវតាតាមបីបាច់ថែអាសាជានិច្ចជាកាលហើយសូមឲ្យញោមញោមកុំឲ្យមានរោគាអាពាធបៀតបៀនច្រើនពេកសូមឲ្យអាយុវែងហើយកុំឲ្យវង្វេងវង្វាន់ខនស្មារតីឲ្យសោះហើយចាប់ពីនេះតទៅមុខលែងច្រឡំផ្លូវដើរទៅនរកប្រែតដេរិឆានអីទៀតហើយកុំឲ្យកើតមកខ្វាក់ខ្វិនខ្វងថ្លង់កទៀតហើយចាប់ពីនេះតទៅមុខលែងល្ងឹតលែងល្ងងហើយឲ្យឆាប់ផុតទុកទាំងអស់គ្នាឲ្យមានបញ្ញាភ្លឺស្វាងដោយសេចក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាប្រគុណម្ចាស់ប្រាថ្នាយ៉ាងណាចូលសម្រេចកំបីខានការសម្ដែងសន្មតថាចប់អេវ៉ាង មានភាពរីកចម្រើនរុងរឿងម្យ៉ាងទៀតគេថាបើគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយកើតមកមួយជាតិតន់សាសនាគេដែរព្រះមហាមោគលានលោកទៅឋានសួគ៌គោរពថ្វាយអង្គមចូលឡាមនីចេតិយស្រាប់តែឃើញទេវតាមកឲ្យតសង25នាក់ស្អាតភ្លឹងមកទាំងក្រុមមកតែហ្មងមកថ្វាយអង្គមចូលឡាមនីចេតិយដែរលោកក៏សួរថាមនាលទេវធីតាអ្នកមករូបឆោមលោមពណ៌ជារបស់ទឹកស្អាតស្រស់ល្អណាស់ហើយមកធ្វើបុណ្យឲ្យតសងដើរជាក្រុមជាមួយគ្នាចង់ដឹងថាកាលនៅជាមនុស្សនោះអ្នកកសាងបុណ្យអីបានកើតមកស្អាតហើយក្រុមជាមួយគ្នាអញ្ចឹងនាងទេវធីតាទាំង25រូបនោះក៏ប្រាប់ថាព្រះអង្គហើយពួកខ្ញុំព្រះអង្គមិនជាអ្នកមានធូធាទេប៉ុន្តែពួកខ្ញុំព្រះអង្គជាអ្នកសាមគ្គីគ្នាកាលនៅស្រុកមនុស្សហ្នឹងពួកយើងតែងតែធ្វើបុណ្យរីទាំងអង្គាសគ្នាហ្នឹងតែធ្វើអីបានបុណ្យអីមិនដែលធ្វើតែឯងទេប្រាប់គ្នារហូតព្រោះគេថាអាងតែមានលុយធ្វើបុណ្យតែឯងមិនឲ្យគេចូលរួមជាមួយខ្លាចកើតឡើងវាសបោតែទ្របប៉ុន្តែវាក្រញាតហើយបើធ្វើអីគិតទៅហៅគេអត់ចេញលុយខ្លួនឯងសោះខ្លាចកើតមកវាសបោតែញាតប៉ុន្តែវាក្រទ្របបើអញ្ចឹងតើចេញលុយខ្លួនឯងផងហៅគេផងបានវាសបោទាំងទ្របសបោទាំងញាតហើយខ្ញុំព្រះអង្គហ្នឹងតែងតែហៅបបួលគ្នាព្រះអង្គហើយពេលធ្វើចង្ហាន់ប្រសង់ពេលមួយនោះណែខ្ញុំឯនេះលក់មកក្តាប់យាយឯនោះបន្លែមួយហើយអ្នកខាងនេះបាយក្តាំងម្ដុំអ្នកឯនោះនំម្ដុំអ្នកឯនេះផ្លិតស្លឹកខ្នោតមួយពួកយើងរួមគ្នាតែអញ្ចឹង។ អ្នកខ្លះបានបន្លែអ្នកខ្លះបានលក់អ្នកខ្លះបានម្ហូបអ្នកខ្លះបានបាយអ្នកខ្លះបាននំយកមកផ្សំយកមកផ្គុំជុំគ្នាទៅកើតទៅជាបុណ្យធំអញ្ចឹងពួកខ្ញុំព្រះអង្គធ្វើបុណ្យសាមគ្គីគ្នាតែអញ្ចឹងរហូតបានជាពួកយើងស្លាប់មកកើតក្នុងឋានទេវលោកនឹងជុំគ្នាទាំងអស់គ្នាអត់មាននរណាវិលទៅជើង4កតុយមួយទេបើមកកើតជាទេវតាទេវតាទាំងអស់ហើយបើពួកយើងចុះទៅកើតជាមនុស្សទៅទាំងអស់គ្នាវិញហើយបើពួកយើងតន់សាសនាព្រះសិអាមេត្រីតន់ទាំងអស់គ្នាអត់មាននរណាបែកផ្លូវទៅនរកប្រែតតែឯងទេអញ្ចឹងហើយបានជាពួកយើងនឹងមកកើតជុំគ្នានឹងមកពីសាមគ្គីបានព្រះមហាមោគលានឃើញថាយីអស់ចាកម្លាំងសាមគ្គីដឹកនាំមនុស្សឲ្យធ្វើល្អឲ្យបានជុំគ្នាឥឡូវគេកើតឋានសួគ៌ហើយបើគេជួបព្រះសិអាមេត្រីក៏ល្អដែរណាញោមអញ្ចឹងលើកឡើងមកញោមញាតក៏សាមគ្គីដូចគ្នាអញ្ចឹងដែរនេះកម្លាំងសាមគ្គីដែលនាំឲ្យកើតមកជាបុណ្យកុសលហើយការធ្វើបុណ្យបែបនេះវិសាខាជាអ្នកមេធំហើយនៅក្នុងការដឹកនាំវិសាខាខ្លួនឯងកើតមកជាសេដ្ឋីនឹកឃើញដល់មិត្តភ័ក្តិដែលកើតមកដែរប៉ុន្តែគាត់បានមកធ្វើបុណ្យមិត្តភ័ក្តិអត់ដែលបានមកធ្វើបុណ្យសោះវិសាខាសង្វេកនឹកឃើញមិត្តភ័ក្តិថាឥឡូវជាតិនឹងគ្នាកើតជាមនុស្សមានទ្រព្យសម្បត្តិប៉ុន្តែគ្នាអត់ដឹងធម៌អត់យល់តែបន្តិចទៀតគ្នាស្លាប់ទៅវិញមកក៏ទៅនរកប្រែតឬក៏ទៅកើតជាអ្នកក្រជាសត្វដេរិឆានអីក៏ថាបានបើអញ្ចឹងអាណិតមិត្តភ័ក្តិជួយប្រមូលមិត្តភ័ក្តិវិសាខាធ្វើបុណ្យដើរហៅមិត្តភ័ក្តិឲ្យចូលរួមជាមួយប៉ុន្តែអ្នកខ្លះគេមកចូលរួមជាមួយអ្នកខ្លះគេមិនទេដល់ពេលទៅហៅមិត្តភ័ក្តិមកក្រុមនោះដែលគេមិនដែលយករោងបុណ្យជាមិត្តទេគេយកតែកន្លែងសបាយកន្លែងហូបចុកគ្រឿងសម្បឹងក៏ក្រឹកក៏គ្រាញនឹងសបាយគេមិនដែលមកបុណ្យសោះវិសាខាសង្វេកនៅមកក្រុមនេះតែមិនមកទេតិចទៀតស្លាប់ទៅវិញអស់មកទៅនរកប្រែទេអញទៅហៅឲ្យបានអញ្ជើញមកចូលរួមបុណ្យអញ្ចឹងធ្វើពិធីអញ្ជើញមកបុណ្យឯនោះវាតល់ច្រកដល់ហើយមិត្តភ័ក្តិហៅឲ្យក៏មកប៉ុន្តែតាមពិតល្បិចចង់ហៅមកស្ដាប់លោកទេសតាបើដល់មកទៅដល់ពេលបុណ្យមកស្ដាប់លោកទេសដាក់មិត្តភ័ក្តិនឹងអង្គុយពីមុខលោកពួកនឹងមិនមានមករធរអីសៀតចកេះដាក់ដបម្នាក់មួយមកហ្នឹងលោកទេសអីទេតែតោះយើងក្លែមពីមុខលោកនឹងឯងចាក់ក្លែមចុះក្លែមឡើងយាយនៅក្បែរហ្នឹងងាកចេញទៅមកមួយងាកទៅកើតមួយងាកទៅលិចអ្នកខ្លះអង្កលចេញអ្នកខ្លះខ្ទប់មាត់អ្នកខ្លះខ្ទប់ជាមកមិនស្ដីរោឲ្យមិនទៅងាកមើលតិចគេកលអង្កលចេញអស់ទៀតយូរយូរវាទៅជាអន់មិញមកធ្វើរឹកដូចលយដែរសិតពួកម៉ាក់សិទ្ធិស្រាប់ឥឡូវអ្នករោងប៉ុនគេមិននឹងស្ដីរោឯងគេខ្ពើមឯងមិនទាំងមើលមុខគេខ្ទប់មាត់គិតចុះគិតឡើងអញអន់ថោកមកពីអីចេះគិតចុះគិតឡើងមកពីអាដបនឹងតែហ្មងវ៉េបើឯងចូលក្នុងចំណោមកុំយកដបនឹងមករៀបរឹកធ្វើឲ្យដូចគេដូចឯងមិនទៅស្អីប៉ុន្តែឯងធ្វើខុសគេអញ្ចឹងឥឡូវមើលគេស្អប់ឯងគេខ្ពើមឯងឯងនេះទៅជាថោកជាងគេវិញខ្សឹបគ្នាយកដបកវត្តចោលយកដបកវត្តចោលខ្សឹបគ្នាយកដបនឹងកវត្តចោលអស់មករៀបរឹករៀបអីអង្គុយក្បែរគេធ្វើធម្មតាទៅទោះបីក្នុងចិត្តមិនធម្មតាក៏ដោយរៀបខាងក្រៅធ្វើឲ្យគេមើលមកសមរម្យតិចសិនដល់តែយូរយូរទៅស្ដាប់ទៅវាចូលបានមួយម៉ាត់ពីរមួយម៉ាត់ពីរវាគ្រាន់ដែរណាចុងក្រោយបានភ្ញាក់ខ្លួនថាអវិសាខាឆ្លាតដឹកនាំមិត្តភ័ក្តិកុំឲ្យទៅនរកប្រែតដោយកម្លាំងសាមគ្គីចឹងញោមញាតនឹងក៏ចឹងដែរមានអ្នកខ្លះគេទៅបបួលទៅអូខេចូលចិត្តខ្ញុំចិត្តខ្លះខ្ញុំទៅអ្នកខ្លះគេទៅបបួលទៅស្ដីឲ្យទេបន្ទោសអាចធ្វើប៉ុនអីលោកសម័យឥឡូវអញមិនចង់ធ្វើអីទេចាំធ្វើសម័យព្រះទៅលោកតស្លាប់ទៅកើតជាប្រែតក្នុងសម័យនេះគ្មានលោកណាធ្វើប៉ុនទៀតទេមានតែចាំទទួលឆាន់ចង្ហាន់ពេលសម័យព្រះបដ ாய் ទៅណាហើយបើចឹងហើយគេអ្នកមកធ្វើប៉ុនរហូតដល់គោត្រៈភូសង្ឃពុទ្ធថានៅតែបានប៉ុនដែរគោត្រៈភូសង្ឃគ្រាន់តែយកចតីមកសិទ្ធិជាយកកណាត់ក្រហមមកចងកដៃសម្គាល់ថាប្រសង្ឃណានានៅតែគោរពនៅតែធ្វើប៉ុនប៉ុនកើតក្នុងចិត្តនៅតែបានប៉ុនណាដែលហើយឯងមកប៉ុណ្ណេះហើយអញលែងចង់ធ្វើប៉ុនអញលែងចេះថាលោកឥឡូវឃើញតែសឹកឲ្យបន្តគ្នាសោះហើយលោកបួសហើយលោកសឹកវាជារឿងរបស់លោកលោកសឹកទៅក៏ដល់កុំឲ្យតែលោកនឹងប្រព្រឹត្តអំពើអាក្រក់ដើម្បីទៅនរកប្រែតឬក៏ថាទៅប្រព្រឹត្តព្រហ្មទណ្ឌបើថានៅតែធ្វើល្អជាមនុស្សនៅតែគោរពដែរហ្នឹងហើយដូច្នេះទៅគេចេះតែបបួលហៅមកដើម្បីឲ្យយើងបានផ្លូវល្អដូចវិសាខាអញ្ចឹងញោមបានអ្នកអាត្មាថាគេបបួលកុំឲ្យខានគេបានកុំឲ្យស្ដាយអនាថបណ្ឌកសេដ្ឋីជាសេដ្ឋីអ្នកមានប៉ុន្តែឃើញកូនសងៃវាខូចអ្នកខ្លះម៉ែឪអ្នកត្រឹមត្រូវឪរៀនដល់បណ្ឌិតឪជាឯកឧត្តមជាអុកញ៉ាម្ដាយជាលោកជំទាវជាប្រធានក្រុមហ៊ុនជាប្រធានអង្គការប៉ុន្តែកូនខ្លះកើតមកអត់ទាន់ចេះរលុយទេចាយទៅលុយម៉ែលុយឪប៉ុន្តែរឹកធំជាងម៉ែឪទៀតអត់ទាន់ភ្ញាក់ខ្លួនថាខ្លួនឯងអត់ ត់តន់ចេះរលុយខ្លួនឯងទេចាយលុយម៉ែទេប៉ុន្តែធ្វើរឹកដូរម៉ូតឡានដូរម៉ូតម៉ូតូដូរម៉ូតខោអាវស្បែកជើងហឺហាដល់សំញែងបច្ច័យតាមពិតម៉ែឪនោះរិះធំស្បែកជើងមួយគូពាក់2 3ឆ្នាំឯងកូនមួយឆ្នាំ2 3គូហើយម៉ែឪនោះខោអាវមួយកាផ្លេមួយឆ្នាំពីរឆ្នាំឯងមួយឆ្នាំពីរបីកាផ្លេហើយដូច្នេះទៅដើរទៅជួនកាលមិនចូលសាលាទៅសែបគប់បងធំបងតូចខូចគេឈ្មោះខូចអនាគតធ្លាក់កិត្តិយសម៉ែកិត្តិយសឪក៏មានទៀតម៉ែឪខ្លះបដោយកូនជ្រុលមែនតែនទៅដល់លទាញលែងបានដោយសារស្រឡាញ់កូនពេកមិនហ៊ានកែមិនហ៊ានអប់រំចិត្តតែតម្រើសកូនដល់លកូនខូចជ្រុលមែនតែនកែលែងបានទឹកភ្នែកស្ដាយក្រោយតែហ្មងអនាថបណ្ឌកសិទ្ធិឃើញកូនបែបមិនស្រួលទេកូនអញទៅដើរសែបគប់ជាមួយអ្នកខលអ្នកខូចឯងបើអញ្ចឹងទាញកូនឲ្យមកស្ដាប់ធម៌វាមិនមកហៅមកធ្វើបន់មិនមកដាក់បច្ចេកទេសជួលកូនហ្មងអនាថបណ្ឌកសិទ្ធិជួលកូនឲ្យមកស្ដាប់ធម៌កូនណាលឺថាជួលឲ្យលុយចេះទៅស្ដាប់ទៅយកលុយលោកទេអីទេទៅអញមិនបាច់ចាំស្ដាប់លោកទេអញមកដើម្បីយកប្រាក់ខែមកទៅល្ងាចទៅដល់បើកប្រាក់ខែថ្លៃស្ដាប់ធម៌បានលុយរាល់ថ្ងៃហើយសេដ្ឋីនឹងអត់ចិនណាយទេអត់ធុញទេគិតតែជួលកូនរហូតដល់ជួលឲ្យតែស្ដាប់ធម៌ថ្ងៃក្រោយទៀតនិយាយលេងជាមួយកូនថាដែលស្ដាប់ធម៌ហ្នឹងដែលចាំអីមួយម៉ាត់ទេគ្មានចាំអីផងឥឡូវអញ្ចេះកូនឯងស្ដាប់ឲ្យចាំបានតែមកគេថាមកពុកថែមលុយឲ្យឧបមាថាមួយថ្ងៃឲ្យ100ឥឡូវថ្ងៃហ្នឹងបើសិនជាចាំតែមកគេថាឲ្យ1000ហ្មងកូនលឺដូចច្រើនមែនទេឪមែនទេមែនណាស្ដាប់ឲ្យចាំតែមកគេថាមកឲ្យ1000ស្អែកដឹងឲ្យបាន1000ណាអញស្ដាប់ឲ្យចាំមកគេថាមកដល់អង្គុយពុកមើលមុខលោកទេអញស្ដាប់ឲ្យចាំមួយសិនអូលោកថាអញ្ចឹងហ៎អញចាំបាត់ហើយប៉ុណ្ណឹងចាំបាត់ហើយលែងគិតប៉ុណ្ណឹងបានហើយល្ងាចបាន1000ណាដល់ទៅដល់ផ្ទះវិញទៅបើកលុយមក1000មកស្ដាប់ចាំហើយចាំហើយហ៎មើលសោតមកមើលហើយនឹកថាអីមិនទេមិញថាមិនត្រូវលោកថាក៏ស្រួលមែនអញថាមិនត្រូវសោះអីអូឪថាមិនកើតទេអត់ចាំទេអត់ចាំមិនអញ្ចឹង1000ហ្នឹងអត់បានទេចាំស្ដាប់ឲ្យចាំបានកូននឹកថាអញស្ដាប់ដូចស្រួលដល់ហើយមកនិយាយខ្លួនឯងនិយាយមិនចាញ់សោះថ្ងៃនេះមកមួយជើងទៀតស្ដាប់ឲ្យតលចាំតែហ្មងពិនិត្យបច្ច័យពិនិត្យបច្ច័យស្ដាប់ចាំស្រាប់តែភ្ញាក់ខ្លួនព្រឺតធွာវាចូលក្នុងខ្លួនទៅវាឲ្យជ្រាបសពសាច់វាជ្រាបក្នុងបញ្ញាញៀនត្រាស់ដូចត្រាស់ដឹងអញ្ចឹងណាញោមជ្រាបដឹងព្រឹបថាអញខ្វះអីរាល់ថ្ងៃអញកូនសេដ្ឋីដីមានផ្ទះមានលុយមានចាយស្អីក៏មានទាំងអស់អញខ្វះអីអញខ្វះគុណធម៌តើឪសម្លឹងឃើញតែអញខ្វះគុណធម៌តាបើអញមានគុណធម៌ជាមនុស្សល្អជាកូនល្អមួយទៀតអញគ្រប់ទឹកតែហ្មងអញ្ចឹងឪឃើញអញខ្វះគុណធម៌ទ្រព្យសម្បត្តិមានលុយមានហើយប៉ុន្តែសិលធម៌គុណធម៌វាអត់ទាន់មានអញ្ចឹងអញសុខចិត្តណែមានគុណធម៌មួយទៀតបានអញធ្វើសេដ្ឋីបានអញគ្រប់គ្រងទ្រព្យសម្បត្តិបានបើអញគ្មានគុណធម៌ទេអញមកទៅបំផ្លាញទ្រព្យសម្បត្តិឪរំលាយភាពល្បីល្បាញរបស់ឪហើយបើដូច្នេះឪចង់ឲ្យអញមានគុណធម៌តាយល់ជ្រះថ្លាអូឪពុកល្អណាស់ចង់ឲ្យកូនខ្លាចជាកូនល្អក្នុងសង្គមយល់แล้วមកដល់ផ្ទះវិញមិនទៅទាលុយប្រាក់ខែទេទៅថ្វាយអង្គមឪសុំផ្អាករឿងលុយទាំងអស់លែងយកស្ដាប់ចាំឲ្យមកគេថាឲ្យយល់ធម៌ហើយប៉ុន្តែលែងទាលុយហ៎គឺយល់ពីបំណងឪអរគុណហើយអរគុណឪពុកហើយដែលបានធ្វើឲ្យកូនភ្លឺអញ្ចឹងខ្ញុំមើលឃើញណាអញ្ចឹងបានធ្វើឲ្យកូនភ្លឺបានជ្រះថ្លាល្អណាស់អញ្ចឹងបានញោមញាតជាគំរូមួយដែរញោមណាគេថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយឪពុកបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យប៉ុន្តែតលតែអាស័យជួយការពារតពាំងផងព្រោះតពាំងឥឡូវនេះស្លឆ្ងាញ់ណាស់បើអាស័យមិនជួយការពារទេគេកាច់តពាំងនឹងស្លបង្ហើយគ្មានបានស្នងអាស័យទេយ៉ាងណាមិញតពាំងខ្លះវាមិនដោះក្នុងគុំអាស័យទេវាចេះតែដោះបង្អួតចេញមកខាងក្រៅបង្អួតរៀងហើយដល់គេឃើញលេបទឹកមាត់តែហ្មងហើយតែដោះចេញមកក្រៅគុំអាស័យគេកាច់ស្លតែហ្មងយ៉ាងណាមិញកូនយើងអញ្ចឹងដែរដូចតពាំងដែរមិនសូវជានៅក្នុងមលុបម៉ែឪប្រមាណនេះច្រើនតែចេញសែបគប់បងធំបងតូចមិត្តភ័ក្តិអាហ្នឹងដោះបែកគុំអាស័យទៅហើយបើមិនជួយការពារទេគេកាច់ស្លបាត់ហើយអត់បានស្នងអាស័យទេអញ្ចឹងទៀមទាឲ្យម៉ែឪហ្នឹងថែអាសាតពាំងផងជួនកាលយើងខ្លួនយើងហ្នឹងស្លាប់ទៅកើតជាប្រែតកូនអត់ចេះធ្វើបន់ឲ្យទេ ដូចលបើកប្រែតដែលគេតែងទៅសូត្រទៅពី3ថ្ងៃទៀតហ្នឹងលឺទៀតណាញោមលបើកប្រែតហ្នឹងស្ដាប់ន័យមែនតើទៅអាពុកហ្នឹងកើតជាប្រែតបុព្វហេតុមកពីរកស៊ីចិញ្ចឹមកូនភ្លេចធ្វើបុណ្យតាធ្វើបាបធ្វើអីអាម៉េចក៏ដែរឲ្យតែបានលុយយកមកឲ្យកូនដល់តែខ្លួនទៅកើតជាប្រែតមករកកូនវិញកូនគេអត់ខ្វល់ឪដើរយំពីវត្តមួយទៅវត្តមួយរកកូនកូនគេអត់ចេះធ្វើបុណ្យឲ្យអញ្ចឹងមកពីណាមកពីយើងមិនបានបង្រៀនកូនឲ្យចេះធ្វើបុណ្យអញ្ចឹងដូចអញ្ចឹងលោករើសបុណ្យឲ្យចំថ្ងៃអាទិត្យដើម្បីឲ្យញោមញាតមកកូនអមចៅមកបរៀនធ្វើបន់អត់ពីយើងទៅមានកូនយើងអ្នកថែរក្សាពូជពងខ្មែរសម័យអង្គរតទៀតណាញោមណានឹងប្របីណាស់នឹងឲ្យតពាំងស្នងអាស័យវិសាខាមិនត្រឹមតែប៉ុណ្ណឹងទេវិសាខាដឹកនាំដល់ឪពុកក្មេកដល់ក្រុមគ្រួសារឪពុកក្មេកដឹកនាំដល់មនុស្សទូទៅនិយាយដោយខ្លីដឹកនាំយើងរាល់ថ្ងៃធ្វើបុណ្យហ្នឹងប្រវត្តិពីដើមឡើយមកនាងនៅក្មេងអាយុ6 7ឆ្នាំឯងជីតាផ្ដាំថាចៅស្រីឃើញសាមណៈនោះមកសាមណៈដ៏ធំជាងគេនោះបើសិនជាចៅចូលទៅថ្វាយអង្គមទៅសែបគប់ជាមួយលោកនោះចៅនឹងក្លាយទៅជាមហាសេដ្ឋីនឹងក្លាយទៅជាអ្នកល្បីក្នុងពេលអនាគតល្បីខ្លាំងណាស់ល្បីរាប់ពាន់ឆ្នាំចៅនឹងក្លាយទៅជាអ្នកអស្ចារ្យគេយកគំរូតាមចៅនឹងក្លាយទៅជាអ្នកមានដ៏ស្ដុកស្ដំជាអ្នកល្បីវិសាខាឮពាក្យតាអញ្ចឹងចាំតាមតាសាមណៈធំនឹងណាដល់ឲ្យយាងមកព្រះនឹងត្មងជាមួយភិក្ខុសង្ឃធំជាងគេគឺព្រះវិសាខាចូលទៅតាំងអាយុ7ឆ្នាំ6 7ឆ្នាំចូលទៅថ្វាយអង្គមព្រះស្ដាប់ធម៌សែបគប់ជាមួយព្រះថ្វាយខ្លួនជាឧបាសិកាជាកូនចៅព្រះតាំងពីពេលនោះញោមមកទីបំផុតវិសាខាស្ដាប់ធម៌បានសម្រេចសោតតាតាំងពីក្មេងហើយទោះបីជាសេដ្ឋីបើកការដ្ឋានចិញ្ចឹមគោបើកកសិដ្ឋានចិញ្ចឹមគោលក់ទឹកដោះរាប់ម៉ឺនរាប់សែនគោវិសាខាក្លាយជាអ្នកល្បីរហូតមកដល់ឥឡូវនេះនៅតែល្បីលោកអង្គណាទេសក៏និយាយដើមតែវិសាខារហូតរាប់ពាន់ឆ្នាំនៅតែល្បីជាមហាសេដ្ឋីដ៏ប្រកែណាសេដ្ឋីដតីមានដែរស្លាប់ទៅបាត់សូន្យឈ្មោះគេមិនទុកគេលុបចោលបាត់ទៀតគេមិនទុកក្នុងអារម្មណ៍រីឯវិសាខាស្លាប់ទៅហើយនៅតែគេរក្សាគេឈ្មោះទល់ថ្ងៃហ្នឹងល្បីដូចជាតាថាមែនវិសាខាល្បីខ្លាំងណាស់ជាអ្នកមានខ្លាំងណាស់ជាអ្នកដឹកនាំសាសនាញោមហើយពេលរៀបការដល់គ្រប់អាយុត្រូវរៀបការត្រូវមានប្តីគេឲ្យប្តីគេឲ្យទៅខាងតកូលដែលមិនចេះធ្វើបុណ្យតកូលនោះមិនដែលចេះធ្វើបុណ្យសុនទានសោះពេលវិសាខាទៅនៅក្នុងតកូលនោះបានដឹងខ្លួនសម្រេចសោតតាចេះធ្វើបុណ្យតាំងពីក្មេងឥឡូវមានប្តីមកនៅខាងតកូលអត់ចេះធ្វើបុណ្យវាទាស់គ្នាបាត់ហើយអាប្តីមិនធ្វើបុណ្យប្រពន្ធធ្វើបុណ្យអាឪក្មេកមិនធ្វើបុណ្យឯងធ្វើបុណ្យទៅធ្វើឆ្លោះគ្នាបើអញ្ចឹងវិសាខាជាក្មេងស្រីតូចច្រឡឹងហ្នឹងទៅអូសទាញមកពូជហ្នឹងឲ្យតលបាននាងអូសទាញរបៀបណាចាប់ផ្ដើមលោកមកបិណ្ឌបាបឪពុកនឹងអង្គុយហូបបាយនឹងមិនដែលចេះមើលលោកដាក់បាតលោកឯវិសាខាទៅឈរពាក់កដាលផ្លូវលោកពាក់កដាលឪក្មេកស្រែកប្រាប់លោកតិគុណម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាល័យបរិភោគគេចាស់លោកម្ចាស់អើយទៅកន្លែងផ្សេងទៀតចុះអត់តន់ទេឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់លោកម្ចាស់អើយឪពុកខ្ញុំព្រះអង្គអាល័យបរិភោគអាហារចាស់អត់តន់ទេទៅកន្លែងផ្សេងចុះអាហារចាស់ហ្នឹងស្អីគេអាហារហូបមិញអាហ្នឹងអាហារថ្មីទៅចូលទៅអាហារចាស់អាហូបពីម្សិលមិញចេញមកវិញអាហ្នឹងអាហារចាស់អញ្ចឹងអាហារចាស់ហ្នឹងស្អីគេអានោះហ្មងអាហារចាស់ហ្នឹងអានោះអាហូបទៅពីម្សិលមិញម្សិលមួយថ្ងៃចេញមកវិញអានោះហើយអាហារចាស់ពាក្យហ្នឹងគេថាអាហារចាស់ហ្នឹងបើនិយាយចំអានោះហើយដល់ថាអញ្ចឹងទៅឪហ្នឹងខឹងហ្មងលុកដៃដកដៃចេញពីចានកូននេះផ្ដេសផ្ដាស់ថាឲ្យឪហូបអាហារចាស់មានន័យថាហូបលាមកខឹងហ្មងដេញកូនចង្រៃមកថាអញហូបអាហារចាស់ដេញទៅផ្ទះវិញវិសាខាតាំងកាលមកនៅគ្រួសារខាងប្តីឪពុកផ្ដាំថាបើមានរឿងអីឆ្លោះទាស់តែងមុននឹងប្តេញឲ្យកដុំ2ទាំង6នាក់មកជំរះសិននោះអើហៅកដុំ2មកជំរះកដុំ2មកបន្ទោសសួរនាងឲ្យមិនក៏ហ៊ានថាឲ្យឪហូបអាហារចាស់ហូបអាអីគេនោះអញ្ចឹងនាងឆ្លើយថាខ្ញុំព្រះអង្គចង់ថាអញ្ចេះទេខ្ញុំម្ចាស់ចង់ថាអញ្ចេះយើងកើតមកជាសេដ្ឋីជាអ្នកមានប្រជាជនទាំងអស់គេមិនមែនចង់ក្រទេអ្នកណាក៏គេចង់មានដែរប៉ុន្តែវាមិនមានដូចយើងដោយសារគេខ្វះបុណ្យហើយកុំបន្ទោសថាគេខ្ជិលមិនប្រឹងធ្វើការអ្នកខ្លះតាំងពីព្រលឹមទល់ព្រលប់បែកញើសហូរញើសបានតែមករស់ទេបានតែមកដោះខ្លួនរស់ទេអត់បានធ្វើអ្នកមានដូចយើងទេអញ្ចឹងយើងបានជាសេដ្ឋីបានជាអ្នកមានអ្វីគ្រប់យ៉ាងនេះមិនមែនត្រឹមតែការប្រឹងបច្ចុប្បន្ននេះបុណ្យចាស់របស់យើងឲ្យផលមក។ ហើយឥឡូវហ្នឹងយើងអត់មានធ្វើបន់ថ្មីទេរាល់ថ្ងៃហូបតែបន់ចាស់ហ្នឹងជាមើលតែអស់បន់ចាស់ហ្នឹងវិលទៅអ្នកក្រលហាមឬក៏ទៅនរកប្រែតទៅដេរិឆានវិញហើយហើយឪពុកហ្នឹងមិនដែលធ្វើបន់ថ្មីសោះបានជាខ្ញុំថាឪពុកហ្នឹងហូបគេចាស់គឺហូបតែបន់ចាស់ទេខ្ញុំពីថាអើត្រូវអត់ខុសនាងថាត្រូវតាឪហ្នឹងទោះបីត្រូវក៏អញមកនៅផ្ទះហ្នឹងដែរកូនអីស្រីចុះដីយប់ប្រលប់គេសួរទៀតហើយមិនក៏នាងជាស្រីចុះដីយប់ប្រលប់អញ្ចឹងពិសាខាថាមុខរបរយើងចាំគោកបីសេះរស់ប្រពែរាប់រយពាន់ម៉ឺនវាប្រសោតបត់វាសម្រាលកូនដេកតនាកិនសាច់កិនកូនកិនចៅដូច្នេះយើងត្រូវចុះទៅថែទាំទ្រព្យសម្បត្តិជាភារកិច្ចរបស់មនុស្សជាស្ត្រីម្ចាស់ផ្ទះមានភារៈថែទាំទ្រព្យសម្បត្តិបើយើងមិនចុះទៅមើលហិនហើយទ្រព្យសម្បត្តិណានាអ្នកខាតគឺយើងអ្នកខាតក៏ដំពីថាត្រូវទៀតនាងថាត្រូវឪពុកទៅថាទោះបីត្រូវចឹងក៏អញមិនឲ្យនៅដែរទៅផ្ទះវិញទៅកាលវាមកហ្នឹងមិនដឹងខ្សឹបខ្សៀវអីទេជាមួយឪវាមានពាក្យពេចន៍សម្ងាត់អីទេអញមិនដឹងក៏ដំពីសួរថាហើយមិនមានពាក្យសម្ងាត់អីខ្សឹបខ្សៀវគ្នារឿងអីពិសាខាថាអត់មានពាក្យសម្ងាត់ខ្សឹបខ្សៀវអីទេគឺឪពុកនឹងផ្ដាំថាឲ្យកូនទៅនៅជាមួយឪពុកក្មេកនឹងពង្រើឪពុកក្មេកថែអាសាភ្លើងក្នុងកុំឲ្យនាំចេញក្រៅកុំឲ្យនាំភ្លើងក្រៅមកដុតខាងក្នុងមានន័យថាកុំនាំរឿងចូលផ្ទះទោះកំហុសក្នុងផ្ទះកុំយកទៅនិយាយប្រាប់អ្នកដទៃឪពុកក្មេកខុសអាម៉េចក៏ដោយលាក់បាំងកុំទៅប្រាប់ហើយកុំនាំរឿងពីក្រៅយកមកប្រាប់ខាងក្នុងអារឿងប្រាប់ខាងក្នុងហ្នឹងបែកគ្នាអស់ញយហើយប្រាប់ទៅឆ្លោះគ្នាទៅរកសួរមាត់សួរកតាមវាយគ្នាតាមកាប់គ្នាតាមបាញ់គ្នាដល់ពេលមានទោសជាប់គុកបែកបាក់ព្រាត់ប្រាសគ្នាអញ្ចឹងមកពីអានាំភ្លើងទៅភ្លើងមកនាំចំនួហើយមួយទៀតឲ្យទៀនដល់បុគ្គលគួរឲ្យមិនឲ្យដល់បុគ្គលមិនគួរឲ្យនិងឲ្យដល់បុគ្គលគួរឲ្យខ្លះមិនគួរឲ្យខ្លះមានន័យថាកុំចេះតែបរិច្ចាគព្រោះអ្នកខ្លះខ្ចីយើងខ្ចីមកអាយុមិនដែលសងទេឲ្យមិនចេះគ្រប់ពួកពីលអសប្បរោះកុំថាឡើយទ្របលើកផែនដីឲ្យក៏វាមិនឆ្អែតដែរបើអញ្ចឹងណានាខ្ចីមិនដែលទុំទេកាត់បន្ថយលែងឲ្យខ្ចីហើយអ្នកណាដែលគួរសង្គ្រោះគួរឲ្យទៅគេឲ្យយើងវិញពឹងគ្នាម្ដងម្នាក់អាហ្នឹងយើងគួរឲ្យចោះហើយអ្នកខ្លះទៀតយើងឲ្យមិនបាច់គិតប្រយោជន៍ពីគ្នាទេដូចអ្នកពិការពរាយាយតាចាស់ចាយយើងគួរឲ្យទៅហើយមួយទៀតបរិភោគឲ្យល្អបរិភោគឲ្យស្រួលអង្គុយឲ្យស្រួលដេកឲ្យស្រួលមានន័យថាមុននឹងដេកខ្លួនឯងសុខសប្បាយមើលម៉ែក្មេកមើលឪក្មេកផងគាត់បានសម្រានហើយនៅមុននឹងឆ្ងាញ់មាត់ខ្លួនឯងជាមួយប្តីមើលម៉ែឪផងគាត់បានអីហូបទៅនៅម៉ែឪក្មេកនោះសុខភាពគាត់ល្អដែរទេអង្គុយតាណាមើលប្តីឃើញមើលម៉ែឪក៏ឃើញហើយមើលទៅថែរក្សាភ្នក់ភ្លើងលើផ្ទះថែរក្សាទេវតាលើផ្ទះម៉ែឪក្មេកនឹងដូចទេវតានៅលើផ្ទះដូចភ្នក់ភ្លើងលើផ្ទះដែរបើថែមិនស្រួលភ្លើងឆេះផ្ទះវាលាយទ្រព្យសម្បត្តិអញ្ចឹងបើធ្វើឲ្យម៉ែឪក្មេកនឹងខឹងក្តៅក្រហាយក៏រកស៊ីអត់មានដូចភ្លើងឆេះផ្ទះដែរបើអញ្ចឹងថែអាសាម៉ែឪក្មេកថែអាសាភ្នក់ភ្លើងកុំឲ្យឆេះផ្ទះហើយភ្នក់ភ្លើងមានប្រយោជន៍ឲ្យថែអាសាទេវតាឲ្យថែអាសាឲ្យសុខសប្បាយនាងបកស្រាយប៉ុណ្ណេះគ្មានពេលបកស្រាយវែងទេប៉ុណ្ណឹងបានទេខ្ញុំសូមថ្វាយអង្គមជំរាបលាលោកឪពុកទៅផ្ទះខ្ញុំវិញហើយស្រាប់តែឪពុកគាត់ហេកុំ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 កូនកុំទៅកូនកុំទៅកូនល្អណាស់កូនមិនអាចទៅបានទេព្រោះលឺនិយាយមិញមកទៅសុទ្ធតែមកពង្រើឪស្ដាប់មើលទៅល្អអាទាំងអស់ហើយវាបានកូនល្អប៉ុណ្ណឹងហើយកូនទៅចោលឪពុកមិនកើតអត់កើតទេកូនកុំទៅកូនកុំទៅមិនបានទេពូជខ្ញុំពូជធ្វើបុណ្យពូជខ្ញុំពូជធ្វើទានពូជស្ដាប់ធម៌ឲ្យខ្ញុំមកនៅជាមួយតកូលមិនចេះធ្វើបុណ្យមិនចេះធ្វើទានខ្ញុំមិននៅទេខ្ញុំទៅនៅជាមួយឪខ្ញុំវិញចេះធ្វើបុណ្យហេកូនកុំទៅកូននៅនឹងហើយកូនចង់ធ្វើបុណ្យណាកូនធ្វើចុះកូនធ្វើចុះកូនចង់ធ្វើទានកូនធ្វើចុះមែនណាមែនកូនធ្វើចុះឲ្យតកូននៅនឹងកូនធ្វើចុះឮតែថាប៉ុណ្ណឹងវិសាខាទៅវត្តនិមន្តលោកឲ្យទាំងអស់មានប្រមាណនិមន្តមកផ្ទះនិយាយពីឪពុកសំបីតែមួយអង្គមិនដែលប្រគេនផងស្រាប់តែមុនមកឡើងក្រហមផ្អឹសពេញដីផ្ទះហើយអញអាលាយហើយទ្រព្យសម្បត្តិលែងសល់ហើយពេលនេះកូនអញលេងមួយម៉ូតហ្នឹងឥឡូវអញប្រកែកក៏មិនកើតជ្រុលខ្លួនថាដែរហើយបើអញ្ចឹងជ្រុលខ្លួនថាហើយកូនធ្វើទៅបើអញមិនខ្ចីទៅមើលលោកអស់ហ្នឹងទេអញចូលក្នុងផ្ទះបាំងវាងនៅចិត្តបាត់ព្រាបអត់ប្អួចចូលទៅពួនហើយព្រះមកដែរព្រះអង្គសំដែងធម៌មនុស្សមកកក្រឹកគេស្ដាប់ធម៌ថ្វាយទៀនហ្នឹងណាគេស្ដាប់ធម៌អូយឲ្យកក្រឹកញោមហើយដល់ពេលគេថ្វាយទៀនគេស្ដាប់ធម៌ទៅឪពុកហ្នឹងមិនហ៊ានចេញមកមើលប៉ុន្តែវាលឺសំឡេងធម៌ចូលទៅជាចេះតែលឺល្វើយល្វើយទៅស្ដាប់យូរយល់នៅតែប្រហែលឆ្នាំទៀតស្លាប់ហើយទ្រព្យសម្បត្តិរបស់របរយើងមានបន្តិចទៀតវាទៅម្ចាស់ថ្មីអាទាំងអស់ឥឡូវហ្នឹងជៀនយើងខ្សែកយើងខ្សែដៃយើងនាឡិកាយើងមាសយើងញោមចាំមើលតែ100ឆ្នាំទៀតខ្សែកយើងទៅតោងកអ្នកផ្សេងជៀនយើងទៅនៅដៃអ្នកផ្សេងនាឡិកាយើងកវលយើងទៅនៅតិចអ្នកផ្សេងទាំងអស់អញ្ចឹងតិចទៀតទៅជារបស់គេអស់ខ្លួនយើងទៅជាដីទឹកភ្លើងខ្យល់អាចារ្យភ្លុកដុតឯនៅខ្ទេចនៅសល់តែឆ្អឹងមកកញ្ចប់។ គិតទៅសពមើលទៅអញនៅតែប្រហែលឆ្នាំទៀតស្លាប់ហើយទ្រព្យសម្បត្តិយកទៅមិនបានកើតជាមនុស្សដោយសារមានបុណ្យទៅអត់បុណ្យអត់បានកើតជាមនុស្សហើយដូចកាន់តែចូលទៅជាវ៉ៃខិតមកចិត្តតិចខិតមកចិត្តទៅស្ដាប់ចូលទៅចូលទៅហើយដោយសារបុណ្យកើតជាមនុស្សហើយជាសេដ្ឋីទៀតហើយបើអត់បុណ្យកុំថាឡើយមនុស្សតែមនុស្សមិនបានកើតផងកុំថាឡើយសេដ្ឋីបើអញ្ចឹងស្ដាប់យូរយូរជ្រះថ្លាមែនទែនអញទោះបីរិះធម្មកំណាញ់ហួសគេវាគ្មានមានជាងគេហើយមិនដែលធ្វើបុណ្យអ្នកដែលគេធ្វើបុណ្យក៏គេមិនដែលក្រគេស្រឡាញ់រាប់អានគេរស់នៅដោយសុភមង្គលគិតចុះគិតឡើងទៅអញខុសតាអញអត់បានធ្វើបុណ្យធ្វើទានតែអញស្លាប់ទៅទៅនរកប្រែតចោលទ្រព្យទាំងអស់ស្រាប់តែជ្រះថ្លាមែនទែនទ្រាំលែងបានបើកវាំងននខ្វោកអើតកមកដែរអើតកមកអង្គលមកចិត្តព្រះថ្វាយអង្គមមកព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គសុំថ្វាយខ្លួនជាឧបាសកអង្គគេដែរយល់ហើយយល់ធေါ်ហើយស្រាប់តែងាកមកវិសាខាហៅវិសាខាថាម៉ែហើយមិញកូនសោះហៅម៉ែម៉ែហើយមិនបានហៅម៉ែថាដូចម៉ែអញ្ចឹងមកបំភ្លឺនេះបើកុំតែមានកូននឹងមួយអត់ដឹងអីសោះណាបានកូននឹងមកបំភ្លឺកូននឹងជាម៉ែហៅកូនភាសាថាម៉ែទៅមកញោមបានថាវិសាខាជោគជ័យទៀតណាដឹកនាំមកក្រុមគ្រួសារចេះធ្វើបន់ធ្វើទានទៀតណាហើយនាងតែងតែនាំគ្នាទៅស្ដាប់ធម៌ជ្រះថ្លាជួនកាលប្រគេនចង្ហាន់នៅឯវត្តជួនកាលប្រគេនចង្ហាន់នៅឯផ្ទះស្រាប់តែជ្រះថ្លាលើកក្រោយនេះប្រគេនចង្ហាន់ក្រឹកក្រែកណានិមន្តលោកមកប្រគេនចង្ហាន់នៅឯវត្តឯផ្ទះទាំងអស់អង្គដល់ទៅពេលព្រឹកឡើងត្រូវមកទទួលចង្ហាន់មេឃភ្លៀងមកភ្លៀងមកក៏ក្រឹកហើយចឹងទៅនាងកំពុងតែដាំស្លប្រើទាសាច់ឲ្យទៅនិមន្តលោកភិក្ខុសង្ឃឃើញតែអ្នកគ្នាយើងភ្លៀងនេះភ្លៀងមិនងាយរាំងទេហើយតែរាំងទៅក៏លែងមានភ្លៀងទៀតដែរបើចឹងងូតទឹកឲ្យហើយនាំគ្នាស្រង់ទឹកហើយលោកក្រស្បង់ចពោក្រកណាត់មិនដូចឥឡូវអីញោមលោកដោះចេញខ្ទេចទាំងអស់ស្រង់ទឹកស្រង់ស៊ីវិលទាំងអស់ស្រង់ទឹកស៊ីវិលហ្មងញោមហើយដល់ទៅពេលនាងទាស័យចូលទៅអត់ឃើញមានលោកមួយអង្គសិតពួកអាចែលអាចែលគឺអ្នកបួសអត់ខោអាវជំនាន់នោះគេកំពុងតែផ្សព្វផ្សាយទៅដើមបរិស័ទដែរនាងនោះឃើញអាចែលរត់មកវិញប្រាប់វិសាខាវត្តយើងលែងមានលោកហើយអាចែលទៅដើមយកបានអស់ហើយសិតអាចែលពេញវត្តវិសាខាថាវាមិនដែលអាចែលមានតែលោកស្រង់ទឹកអញ្ចឹងអញ្ចឹងអញ្ចឹងមកហើយទៅមួយជើងទៀតសាកមើលទៅមួយជើងទៀតលោកស្រង់ទឹកឲ្យលោកលងាអត់សូវសបោកសែងសបោភួយលោកចូលក្នុងបន្ទប់បិទឲ្យហប់ហប់កុំឲ្យលងារស់លោកអត់មានឃើញមួយអង្គសោះរត់មកវិញវិសាខាបាត់លោកអស់លីងអត់មានលោកមួយវិសាខាកាន់តែគិតដែរគាត់ជាលោកចូលបន្ទប់ឲ្យទៅមួយជើងទៀតឡើង3ដងប៉ុន្តែលើកនេះព្រះអង្គចេញមកហៅភិក្ខុសង្ឃតោះយើងដល់ម៉ោងទៅឆាន់ចង្ហាន់ផ្ទះនាងវិសាខាហើយក៏នាំគ្នាមកឆាន់ឆាន់ទទួលទានហើយវិសាខាអង្គុយដូចអត់សុខសោះចិត្តចិត្តតែគិតចុះគិតឡើងហើយចុះបើភិក្ខុសង្ឃស្រង់ទឹកប្របាក់មើលអញ្ចឹងហើយបើភិក្ខុនៃស្រង់ទឹកប្របាក់មើលមិនទៅណោះភិក្ខុនៃគឺភិក្ខុស្រីណោះហើយសាមណេរីអីស្រង់ទឹកប្របាក់មើលល្មិចទៅភិក្ខុសង្ឃជំនាន់មុនស្រង់ទឹកអញ្ចឹងដែរញោមទឹកត្រពាំងទឹកបឹងអីលោកចុះផ្លោកទៅស្រង់ទឹកស្បង់ចីពរនៅលើគោកទាំងអស់ហើយលោកនៅក្នុងទឹកហើយលោកតែមានតាណាមកដើរហៅមកដូចគុណមុនទៅវត្តវិញកណាដើរជាមួយផងស្បត់បិទតឡើងញោមឯងដើរទៅបន្តិចសិនណាចាំអាត្មាទៅតាមក្រោយតនឥឡូវហេខ្ញុំកណាមិនតន់ទៅចាំដូចគុណមកចាំទៅជាមួយគ្នាអត់ទេញោមដើរបន្តិចសិនទៅអើកមកផ្លឹមផ្លឹមថាទៅអញ្ចឹងហើយឡើងអាម៉េចបើស្បង់នៅលើគោកហ្នឹងតោះគេដើរផុតសិនបានលោកឡើងបានវិសាខាអង្គុយគិតចុះបើស្រីស្រីភិក្ខុនៃស្រង់ទឹកមិនកើតទេបើចឹងពិបាកចូលមកចិត្តថ្វាយអង្គមព្រះអង្គហ្មងថ្វាយអង្គមជ្រះថ្លាព្រះអង្គហើយខ្ញុំព្រះអង្គសូមពរពុទ្ធថាវិសាខាតថាគតគ្មានពរទេគ្មានពរឲ្យទេអេសុំតែពរល្អល្អទេឥឡូវសុំអីនិយាយមកនាងសុំប្រគេនពរ8ប្រការទី1អកន្តកៈភ័តលោកទើបមកដល់មិនបាច់ឲ្យលោករយចង្ហាន់ទេសុំដាំចង្ហាន់ប្រគេនលោកកុំឲ្យពិបាករយចង្ហាន់ទី2កមិកភ័តបើលោកត្រូវចេញដំណើរឆ្ងាយទៅពីព្រលឹមទៅពីអីមិនបាច់ឲ្យលោកបិណ្ឌបាតទេចាំខ្ញុំព្រះអង្គដាំចង្ហាន់វិចប្រគេនលោកឲ្យទៅឆាន់ហ្មងហើយមួយទៀតលោកតាចាស់ចាស់ឈឺលោកឈឺអាពាតលោកទៅបិណ្ឌអត់កើតទេខ្ញុំព្រះអង្គធានាប្រគេនចង្ហាន់លោកឈឺនិងប្រគេនថ្នាំលោកទៀតហើយមួយទៀតលោកអ្នកទ្រាំជំងឺបើលោកទៅបិណ្ឌបាត់ចោលជំងឺមិនបាច់ឲ្យលោកទៅបិណ្ឌទេចាំខ្ញុំកណាប្រគេនចង្ហាន់លោកទ្រាំជំងឺនឹងទៀតហើយលោកតាចាស់ចាស់ឆាន់អីរឹងមិនកើតខ្ញុំព្រះអង្គធានាប្រគេនបបរដល់លោកជានិច្ចធ្វើបបររាល់ថ្ងៃប្រគេនទៀតហើយសុំប្រគេនក្រាលអាសនៈដល់ភិក្ខុសង្ឃទាំងចាស់ទាំងថ្មីដែលមកត្រូវការអាសនៈត្រូវការកន្ទេលខ្នើយអីខ្ញុំព្រះអង្គធានាទាំងអស់ហើយសុំប្រគេនសពុតសម្រាប់ងូតទឹកដល់ភិក្ខុផងដល់ភិក្ខុនៃផងហើយដល់ទៅពេលស្ដាប់មើលពរទាំង8ប្រការគឺបច្ច័យ4ទំនុកបំរុងប្រសងទាំងអស់ពុទ្ធអនុញ្ញាតបានវិសាខាបានពរពីព្រះអង្គឲ្យនាំគ្នាទំនុកបំរុងបច្ច័យ4គេជ្រះថ្លាណាស់លេងទំនុកបំរុងបច្ច័យ4 3ខែពេញហ្មង3ខែពេញក្នុងអដូវវសាលោកទៅណាមិនកើតអីមិនកើតបវរណាបច្ច័យ4លោកធ្វើចង្ហាន់លោកពេញ3ខែមិនបែរឲ្យលោកទៅបិណ្ឌនាំពិបាកដែរបវរណាប្រគេនណា។ មានលោកនៅតាមវត្តជំនាន់នោះគេវិសាខាដឹកនាំបវរណាបច្ច័យ4ប្រគិនចង្ហាន់ពេញពេញស្រាប់តែមានលោកមកក្រុមចាំភាសានៅព្រៃភ្នំរៀងឆ្ងាយញោមហើយដល់តែចឹងទៅលោកមេឃភ្លៀងខ្លាំងលិចផ្លូវពពួកលបាប់អីសពបែបយ៉ាងទៅអត់មានផ្លូវអត់មានអីត្រូវទៅបិណ្ឌទៅលោកអត់ចង្ហាន់ខ្លះដាច់ចង្ហាន់ខ្លះ3 4អង្គនៅភ្នំស្រាប់តែជួបអ្នករអស់រវគេដើរមកឃើញវត្តឃើញភ្នំគេចូលទៅឃើញលោកតាស្គមស្គមនៅស្បែកទៅដប់ឆ្អឹងហើយគេសួរថាដេគុណមិនក៏ស្គមម្លេះដេគុណកើតរោគអីកើតរោគអីញោមមិនមើលវត្តនៅឆ្ងាយពីផ្ទះអ្នកស្រុកមេឃភ្លៀងលិចផ្លូវភ្លៀងអលឹមរត់ទៅបិណ្ឌបានអត់កើតថ្ងៃខ្លះបានចង្ហាន់ឆាន់ថ្ងៃខ្លះអត់ចង្ហាន់ទាំងអស់អង្គនឹងរស់នៅទៅដាប់ទៅដួអត់ចង្ហាន់យើងមិនហ៊ានរត់ចោលខ្លាច់ដាច់វសានៅក្នុងនឹងអើបើអញ្ចឹងទេអត់កើតទេលោកខ្វះចង្ហាន់ត្រឡប់មកដល់ផ្ទះក៏ប្រាប់បងប្អូនអើយប្រជាជនលោកនៅឯវត្តនោះក្រចង្ហាន់នាំនេះរៃអង្គាសគ្នានាំនេះទំនុកបំរុងទៅបានគេកើតជាចង្ហាន់មួយហៅថាចង្ហាន់ត្រៀមក្រៅបាតគេហៅថាបត្តពរៈគឺចង្ហាន់ឧបណែទុកឧបត្ថម្ភពេលដែលលោកបិណ្ឌបាតមិនបានមានចង្ហាន់ក្រៀមអាពាក្យនឹងហើយคล้ายទៅជាបត្តពរៈហ្នឹងគឺយើងហៅថាបាយបាត់ត្បោបត្តពរៈបត្តពរៈហ្នឹងបាយសម្រាប់បំពេញបាតគឺបាយសគួរក្រៅកាលណាលោកបិណ្ឌមិនបានមានចង្ហាន់ហ្នឹងវាកើតប្រវត្តិបាយបាត់ត្បោបាយបាត់ត្បោហ្នឹងគឺបាយចង្ហាន់សម្រាប់ឧបត្ថម្ភហ្នឹងអញ្ចឹងក្នុងសម័យកាលនោះ3ខែទំនុកបំរុងបច្ច័យ4នឹងពេញពេញរហូតញោមហើយស្រាប់តែដល់សម័យក្រោយមកទៀតប្រជាជនកើតគ្រោះទុរភិក្សកើតគ្រោះទុរភិក្សពេលនោះព្រះអង្គគង់នៅវត្តវេលវ័ននៅក្រុងរាជក្រឹសតេនខោបណៈសមយេនៈសម័យនោះឯងព្រះអង្គគង់នៅវេលវ័នព្រៃឫស្សីស្រាប់តែគ្រោះទុរភិក្សបានកើតមានហើយនៅក្នុងកពីបត្រៃបីដកភាគ10កពីចលវៈបាននិទានថាប្រជាជនកើតគ្រោះទុរភិក្សរាំងភ្លៀងផងទឹកជំនន់ផងធ្វើស្រែអត់បានអញ្ចឹងការទំនុកបំរុងបច្ច័យ4 3ខែហ្នឹងអត់គ្រប់ទេអាទំនុកបំរុងបច្ច័យ4 3ខែហ្នឹងមិនគ្រប់នឹងហើយបានជាវាកើតប្រជាជននឹងលូរទាំពីរឿងអត់មានអីឧបត្ថម្ភប្រសង់បានជ្រាបតំណែងហ្នឹងភិក្ខុសង្ឃយករឿងហ្នឹងទៅទូលព្រះប្រជាជនចង់ប្រគេនលែង3ខែចង់ប្រគេននិមន្តនភ័ព្វបតិកភ័ព្វសាលាកភ័ព្វឧបោសតិកភ័ព្វអីចឹងមកចង់ប្រគេនតាមមានតាមបានថ្ងៃណាមានធ្វើទៅថ្ងៃខ្លះប្រគេនតែថ្ងៃឧបោសថទៅថ្ងៃណាថ្ងៃខ្លះប្រគេនតែខាងរនោចបកផតហ្នឹងប្រគេនខាងរនោចអត់ខ្នាតប្រគេនខ្នាតអត់រនោចចង់ប្រគេនតែមានឲ្យមានពេលមានវេនមានពេលវេលាហើយនឹងធ្វើសាលាកផតប្រគេនម្ដងម្កាលចាប់ស្លាកទៅពីព្រោះมันអាចទំនុកបំរុងទាំងអស់អង្គបានទេប្រជាជនខ្សត់ខ្សោយហើយបានព្រះអង្គប្រជុំភិក្ខុសង្ឃអនុជានាមិភិក្ខវេនិមន្តនៈផតតាំងសង្ឃផតតាំងឧទេសផតតាំងសាលាកផតតាំងបក្ខិកាំងអីចឹងមកបានព្រះអង្គអនុញ្ញាតភិក្ខុសង្ឃអនុញ្ញាតឲ្យទទួលសាលាកផតនិមន្តនៈផតបក្ខិកផតចាប់ដើមមានតាំងពីពេលនឹងមកចាប់ដើមមានសាលាកផតសាលាកផតនឹងឧបមាដូចលោកដល់100អង្គចង្ហាន់យកមកតែ10កញ្ចប់ឧបមាជំនាន់នោះអញ្ចឹងហើយបើលោកចង្ហាន់តែ10កញ្ចប់ប្រគេនទាំង100ឆាន់មិនគ្រាន់អញ្ចឹងចាប់ស្លាកទៅអស់10អង្គហ្នឹងបានអង្គណាអង្គនោះហ่ะឧបមាថាសាដកយកមកតែ20ហើយលោកដល់100ប្រគេនមិនគ្រប់ទេបើអញ្ចឹងចាប់ស្លាកបានអង្គណាអង្គនោះហើយអង្គណាបាននោះមកពីអង្គនោះចម្រើនអាចៈនមស្ការថ្វាយអង្គមព្រះល្ងាចមានបុណ្យអង្គនោះបានណាបើអង្គណាខ្ជិលរៀនធម៌ខ្ជិលបោះសម្រាមអីប្រហែលជាចាប់មិនចំទេបើអញ្ចឹងទៅចាប់ចំតែអង្គណាដែលប្រឹងប្រែងសាសនាយើងមើលមិនឃើញទេប៉ុន្តែយើងផ្សងអញ្ចឹងណាអង្គណាដែលខំបោះសម្អាតខំសិក្សារៀនសូត្រនឹងបានអង្គហ្នឹងអញ្ចឹងបានវាកើតជាបុណ្យកើតជាសាលាកផាត់ហ្នឹងពីពេលហ្នឹងមកហើយនៅស្រុកខ្លះទៀតពេលដែលឧបត្ថម្ភនឹង3ខែមិនបានក៏បថយមកនៅត្រឹមតែកន្លះខែទេគឺពីថ្ងៃ1រោចខែភក្តបុត្រដល់ថ្ងៃ15កើតខែភក្តបុត្រដែលយើងហៅថាបុណ្យភ្ជុំបិណ្ឌហ្នឹងឯងអញ្ចឹងប្រវត្តិហ្នឹងវាចេញពីឧបត្ថម្ភហ្នឹងមកកើតបុណ្យភ្ជុំបិណ្ឌហ្នឹងក៏ត្រឹមរឿងនឹងវិសាខាហ្នឹងដែរញោមមើលឃើញណាឧបត្ថម្ភ3ខែមិនបានបថយមកនៅត្រឹមកន្លះខែគឺយើងធ្វើបុណ្យដាក់បិណ្ឌគ្រប់វត្តហ្នឹងយកលំនាំតាមហ្នឹងហើយសាលាកផាត់ហ្នឹងក៏តាមវិសាខាដែរឥឡូវយើងបានធ្វើសាលាកផាត់ហើយនេះហើយត្រឹមត្រូវតាមទានរបស់នាងដឹកនាំធ្វើហ្នឹងណាញោមណាហើយពិសេសនាងបានផ្ដាំពាក្យមួយម៉ាត់ដែលអាត្មាលើកឡើងដំបូងកុំភ្លេចពាក្យនាងវិសាខាថាហូបតកេចាស់អត់បានកសាងគេថ្មីណាញោមអញ្ចឹងមានន័យថាយើងរស់រៀនមានជីវិតមកសពថ្ងៃដោយសារបុណ្យចាស់ដែរហើយបើយើងមិនបានធ្វើបុណ្យថ្មីទៀតទេតែអស់ពូជប៉ុណ្ណេះទៅលែងបានមកជាមនុស្សលែងបានសោយបុណ្យទៀតហើយអញ្ចឹងបានវាកើតជាបុណ្យសាលាកផតវាកើតទៅជាសង្ឃទាននិមន្តផតគេនិមន្តមិនអាចគ្រប់អង្គបាននិយាយពីប្រសងហ្នឹងអញ្ចឹងដែរដោយលៀបរបស់លោកដែរញោមលោកអង្គខ្លះ គេសបោលៀបកុំចំណែនលោកដែលសបោលៀបទី1ពីជាតិមុនមកលោកធ្វើបន់ច្រើនទី2ជាតិនឹងលោកអាសាគេមិនឃើញក៏ដោយលោកអាសាលោកបោះសម្រាមជូតកន្លែងព្រះនមស្ការថ្វាយអង្គមព្រឹកងាយប្រឹងរៀនធម៌លោកអង្គនឹងសបោលៀបហើយទេវតានៅជុំវិញនឹងមើលឃើញទាំងអស់ទេវតានឹងដឹងជួយលោកនឹងសបោលៀបហើយដល់តែសបោជាងគេលោកអ្នកខ្ជិលជាងគេធម៌ក៏មិនរៀនសម្រាមវត្តក៏មិនដែលបោះធ្វើកម្មដែលធ្វើលោកនឹងប្រកែចំណែនគេទៀតអាខ្ជិលមិនដែលធ្វើអីសមិទ្ធធម៌សោតក៏មិនដែលនមស្ការក៏មិនដែលរៀននោះចំណែនគេទៀតហើយដល់ចំណែនគេដល់ពេលទៅចាប់ស្លាកទៅផ្សងអីអត់ដែលចំមកល្អងគេទេរួចតាំងខឹងគេចំណែនគេមកពីឯងវាខ្វះបនចឹងបានគេនិយាយពីទេមយៈនិងភូមិចកៈពីរអង្គហ្នឹងញោមហើយថ្ងៃណាក៏បាយចុងក៏នឹងទឹកជ្រក់ដែរហើយលោកគេមកវត្តបើគេចាប់ស្លាកបានចង្ហាន់ល្អល្អបានសពុតសាដកបានស្បង់ជីពោប្រើមិនខ្វះឲ្យតែពីរអង្គនឹងចាប់ចំតែបាយចុងក៏នឹងទឹកជ្រក់រហូតហើយធ្វើម៉េចលោកប្រចំតែអញ្ចឹងហើយវេនអញ្ចឹងដែរគេចាត់សូត្រមន្តបនគេដាក់តាមលំដាប់លំដោយលំដាប់អង្គផ្សេងផ្សេងបានទៅផ្ទះសេដ្ឋីផ្ទះអុកញ៉ាផ្ទះឯកឧត្តមផ្ទះលោកជំទាវផ្ទះកហបតីកដុំពីរដល់តែដល់វេនភូមិចកៈហ្នឹងទៅចំអ្នកក្រអត់មានអីទេមានតែបាយចុងក៏នឹងទឹកជ្រក់ចំអញ្ចឹងទៅរហូតហើយចាប់តាមវេនមកក៏ចំអញ្ចឹងស្រាប់តែថ្ងៃមួយញោមមកចំមហាសេដ្ឋីគេនិមន្តទៅបនហើយដល់ពេលដល់វេនលោកពីរអង្គហ្នឹងត្រូវទៅផ្ទះមហាសេដ្ឋីដល់វេនហ៎អញមិនដែលប្រទះទេថ្ងៃនេះបានផ្ទះមហាសេដ្ឋីឲ្យឆាន់ឯណាណីហ្មងជូតបាតលាងបាតទុកឲ្យហើយតាំងពីល្ងាចព្រឹកព្រៀងកុំឲ្យព្រឹកឡើងតេងតាងយប់នេះសឹងដល់ថាមិនលក់ងាកមើលជពងងាកមើលបាតកុំឲ្យខ្វះអីបានម្ដងហើយបានមហាសេដ្ឋីដោយសារដល់វេនស្រាប់តែព្រឹកឡើងមកដល់ផ្ទះមហាសេដ្ឋីចែកដល់សេដ្ឋីអត់នៅថ្ងៃហ្នឹងស្រាប់នៅប្រើអ្នកបំរើថាឲ្យទទួលលោកជំនួសឲ្យផងអាហ្នឹងរវល់អត់បាននៅអ្នកបំរើនោះរៀងខ្ជីខ្ជាងមើលទៅអត់បានទិញម្ហូបអីដាំស្លទេមានតែបាយចុងកនៅសល់ហ្នឹងឲ្យទឹកជ្រក់ទៅប្រគេនលោកឆាន់មកពេលសិនណាដដែលទៀតឯងថាកិច្ចចុះកិច្ចឡើងមកចំបាយចុងកនឹងទឹកជ្រក់ដដែលទៀតបានថាហ្នឹងហើយឯងវាខ្វះអាចជាចាស់ចាស់ថាអាចជាអត់ឡើងណាអញ្ចឹងបានគេចាប់ស្លាកហ្នឹងវាយុត្តិធម៌ត្រង់តែហ្នឹងបើថាណាធ្វើល្អបានល្អហើយប៉ុន្តែទោះបីជាយ៉ាងណាញោមក៏អញ្ចឹងដែរបានបនដែរបាននិស័យល្អជួយទ្រទ្រង់សាសនាបនកុសលនឹងជួយញោមមកជួបតែសុខចម្រើនឥឡូវហ្នឹងណាវិសាខាណានៅឯឋាននឹមមានរតីអត់ទាន់បានមួយខែទេហើយអនាថាបណ្ឌកនិធិនៅដល់សិទ្ធអត់ទាន់បានមួយខែទេញោមខំធ្វើតាមលំនាំនាងវិសាខាហ្នឹងចាំមើលតែស្លាប់ទៅកើតនៅក្នុងឋានសួគ៌ហ្នឹងជួបវិសាខាហើយទៅជួបគ្នានោះគេនៅនោះអត់ទាន់បានមួយខែទៅជំរាបសួរណាអូលោកយាយវិសាខាខ្ញុំជំរាបសួរនោះលោកអីក្រមមកនិយាយដើមលោកយាយរហូតទេសនាលោកណាលោកគ្រូវត្តបន្ទប់នោះនិយាយដើមនិយាយរហូតទៅរាយការណ៍ទៅប្រាប់ថាអាត្មានិយាយដើមហើយទៅហើយលោកយាយវិសាខាឮលោកទៅសើថាលោកយាយស្ដាប់ធម៌ពីព្រះមកបានសម្រេចអីឥឡូវខ្ញុំមកសែបគប់រាប់អានជាមួយជាញាតិហើយមកសម្ដែងធម៌ឲ្យខ្ញុំផងយើងបានញាតិជាមួយវិសាខាដែរណាញោមណាគេនៅចាំយើងអត់ទាន់បានមួយខែទេមកគាត់នឹងទៅជួបគ្នាឯនោះហើយបើញោមចុះត្រឡប់មកវិញក៏មិនទៅនរកក៏មិនទៅប្រែតមិនទៅដេនឆានអសូរកាយអបាយ4ដែរមកកើតជាមនុស្សមកកើតជាទេវតាមានបញ្ញាភ្លឺថ្លារហូតហើយជាពិសេសបើព្រះសិអាមេត្រីត្រាស់ដឹងឡើងមុខតែយើងតន់ព្រះសិអាមេត្រីជាមួយគ្នាហើយព្រោះយើងជាអ្នកមានសទ្ធាព្រះអង្គនឹងអនុគ្រោះអ្នកមានសទ្ធាមុនគេយើងនឹងបានជួបព្រះសិអាមេត្រីម្លោះហើយវិសាខាក្តីអនាថបណ្ឌកសិទ្ធិដែលសិទ្ធិដតីក្តីដែលកើតមកមានបានមានទ្រព្យសម្បត្តិមិនខ្វះមកពីគេធ្វើបុណ្យសន្ទានដូចញោមអញ្ចឹងឥឡូវញោមធ្វើតាមគេតទៅមុខក៏ញោមមិនក្រដែរណាញោមអ្នករិះធម្មជាងគេសោះមិនដែលឃើញមានលើសគេទេឃើញតែឆ្លោះគ្នាឃើញតែយំយែកទីបំផុតស្លាប់ចោលទៅវិញទៅទេឯអ្នកឃើញតែដើរធ្វើបុណ្យដើរធ្វើទានក៏មិនដែលឃើញក្រដែរឃើញតែជីវិតគ្រួសារគេរស់នៅដោយសុខស្រួលរហូតឈ្មោះគេនៅឯពហិមាននៅឯកុដមាននៅឯសាលាមានហើយឯងអ្នកខ្លះមានជាងគេមែនប៉ុន្តែរកឈ្មោះអីគេគ្មានមកគ្រាប់ទេពហិក៏គ្មានសាលាក៏គ្មានស្លាប់ទៅបាត់ឈ្មោះពីផែនដីឯយើងអ្នកកសាងអ្នកធ្វើបុណ្យនេះស្លាប់ទៅមែននៅឈ្មោះកូនចៅមកវត្តចង្អុលនេះឈ្មោះយាយយើងនេះឈ្មោះម៉ែយើងគេណាកសាងអញ្ចឹងឲ្យមានប្រយោជន៍សម្រាប់មនុស្សជាតិជាគំរូដ៏ល្អជាបរិស័ទដ៏ល្អទេវតានឹងថែអាសាញោមញាតនឹងខ្លាយជាកូនចៅព្រះអនាគតទៅនឹងតនព្រះសិអាមេត្រីណាញោមណាហើយម្យ៉ាងយើងបានធ្វើបុណ្យហ្នឹងក៏ឧទ្ទិសជូនមេត្តាបិតាយើងដែរដូនតាម៉ាកងចិត្តចែសោហៀទាអ៊ីពេកៅកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុយទួតតាលាយលារបស់យើងស្លាប់ទៅមិនដឹងនៅទីណាថ្ងៃនេះយើងបានមកធ្វើបុណ្យសូមឧទ្ទិសផលបុណ្យនោះឲ្យបានដល់ដូនតាម៉ាកងរបស់យើងសូមទេវតាអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្រាប់ដូនតាម៉ាកងយើងផងសូមទេវតាអនុមោទនាបុណ្យឲ្យជួយថែអាសាការពារញោមទាំងអស់គ្នាប្រគុណម្ចាស់ទាំងអស់អង្គឲ្យបានសេចក្តីសុខបច្ចុ ជនវែងសុខភាពល្អញោមញាតរត់ទទួលទានចេះតែមានចេះតែបានកើតកាលវិលគុំតិចតិជុំធ្វើដំណើរទីចិត្តទីឆ្ងាយកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍កុំឲ្យមានមាកុំឲ្យមានសត្រូវកុំឲ្យមានគេចំណែននិន្ទាឈ្នានេះគំនុំគុំគុណព្យាបាត់បៀតបៀនចាក់ចុចអុចអាលបណ្ដាលដុតពលរុលពុតចាក់ដោតចត់ប្រកួតប្រកាន់មូលប្រកាច់មើងងាយច្មក់លក់លើឌឺដងដៀមដាមផ្ទុយតបចាញ់ផ្សាឡើយទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបតែមនុស្សល្អជួបតែសពបរោះពីព្រោះយើងបានកសាងបុណ្យជាមួយគ្នាសុទ្ធតែជាញាតិគ្នាពីអតីតមកឥឡូវយើងធ្វើបុណ្យជាមួយគ្នាទៀតហើយអញ្ចឹងបើគេកើតជាមនុស្សយើងក៏ជាមនុស្សបើគេកើតជាទេវតាយើងក៏ជាទេវតាកុំឲ្យជើងបុណ្យកតុយមួយបែកផ្លូវគេតែឯងអីណាញោមណាអញ្ចឹងឲ្យចាប់ពីពេលនេះតទៅមុខដើរតាមផ្លូវព្រះដើរតាមឆ្នាំព្រះជាគុលបាតទាំងអស់គ្នាកុំឲ្យវែងផ្លូវច្រឡំទៅនរកប្រែតដេរឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វងថ្លង់ក៏ពីកាយពីរាឬក៏សត្វដេរឆានឡើយកើតជាមនុស្សទេវតាជួបពុទ្ធអង្គណាឬក៏ព្រះសិអាមេត្រីត្រាស់ដឹងឡើងយើងនឹងបានសម្រេចធម៌ជាន់ខ្ពស់ទាំងអស់គ្នាអ្នកមកចូលចាប់មគ្គផលជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លៀងចាន់លៀងឆ្នាំងលៀងប៉ាន់លៀងពេងអ្នកជួយចិត្តបន្លែផ្លែឈើជួយដាំជួយស្រជួយស្លឹកបងប្រហុកអំបិលប៊ីចេងអ្នកដែលជួយខ្វល់ខ្វាយតាំងតែពីរៀបឈៀបចំទៀនធុបបាយសីបរិយមលូស្លាអាសនៈក្រាលស្វាយព្រះអង្គកសាងកត់កសាងសាលាព្រមទាំងអ្នកជួយថតរូបថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសសន្តិសុខសម្ដាប់ធ្នាប់អ្នកជួយមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់អ្នកបានមកចូលរួមក្តីមិនបានមកក្តីផ្ញើបច្ច័យលុយកាក់តាមគេក្តីក៏សូមឲ្យទេវតាជួយថែអាសានអ្នកទាំងអស់គ្នានឹងរស់នៅឲ្យបានយូរឲ្យបានសេចក្តីសុខឲ្យបានសេចក្តីចម្រើនរត់ទទួលទានមានបានមានសតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកទាំងឡាយទាំងពួងញោមញាតមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាខ្សឹបខ្សៀក្នុងចិត្តគិតធ្វើមាត់អិចអុចដែលអាត្មាស្ដាប់មិនលឺទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងសន្មតចប់អេវ៉ាំងនន្តយៈឧបាសកជ្រះថ្លាធ្វើបុណ្យគេនចង្ហាន់ប្រសង់ហើយជ្រះថ្លាកសាងសាលាថ្វាយព្រះអង្គនៅក្នុងព្រៃឥសីបតនមិកទាយវ័ននិយាយនន្តយៈឧបាសកហ្នឹងគាត់មានប្រពន្ធគាត់មុខមិនដែលរីកជាមួយបុណ្យទេបើប្តីនិមន្តលោកទៅឆាន់នៃផ្ទះលោកឆាន់មិនសូវឆ្ងាញ់ទេមុខប្រពន្ធអត់ស្រស់ប្តីបបួលឲ្យធ្វើបុណ្យមិនធ្វើធ្វើសិលមិនធ្វើឲ្យទៅយកលោកមកឆាន់មុខមិនរីកធ្វើបុណ្យញយញយឆ្លោះគ្នាលែងគ្នាចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅក៏បានគ្នាមកវិញថាគាត់នៅធ្វើបុណ្យកុំឆ្លោះគ្នាអីលែងគ្នាបានគ្នាហើយប្តីនាំឲ្យប្រពន្ធធ្វើបុណ្យប្រពន្ធនៅតែមិនធ្វើសិលមិនធ្វើបុណ្យឥឡូវប្តីកសាងសាលាថ្វាយព្រះអង្គរួចមិនយូរប្រមាណប្តីនឹងក៏ស្លាប់ទៅកើតក្នុងឋានសួគ៌ឯណោះមានស្រីទេពអប្សរបវរកញ្ញាហែហោមអមច្រើនណាស់ប្រពន្ធនេះឡើងចើងតែហ្មងលោកធ្លាប់ចេញចូលផ្ទះនឹងប្រមាណអង្គស្ដីឲ្យទាំងអស់ចាប់ពីថ្ងៃហ្នឹងទៅឈប់មកមានអាណាដាក់បាយឲ្យទៀតទេមានអាណាគោរពលោកអីទៀតទេឈប់មកឈប់អីលែងហ៎លោកលែងហ៊ានទៅទាំងអស់អាសាលានោះធ្វើថ្វាយប្រសង់ថ្វាយព្រះនោះទៅរុះមកធ្វើអីមិនកើតក៏ទៅរុះមកធ្វើអស់ដុតក៏បានដែរវាគ្មានប្រយោជន៍ទេនាំគ្នាទៅរុះសាលាយកទៅផ្ទះវិញរុះសាលាអស់លីងដល់តែនាងធ្វើបាបចេះតែធ្ងន់ទៅធ្ងន់ទៅនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំប្របាលដែរអាត្មាថាមិញមកទៀតហ៎មកលោបមើលទៀតហ៎ពីណាដល់អាយុមុនគេត្រូវយកទៅអូយាយនេះ7ថ្ងៃទៀតដល់តាទៅប្រាប់សិនបង្ហាញខ្លួនឲ្យឃើញភ្នែកស្រស់ណែនាង7ថ្ងៃទៀតខ្ញុំមកយកទៅហើយ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយណាបើនាងខំធ្វើបន់សនទៀននាងទៅជួបប្តីនៅលើបានចុះមកកើតជាមនុស្សចាយទ្របនឹងទៀតប៉ុន្តែបើនាងមិនបានធ្វើបន់សនទៀនទេទៅនរកហើយបើចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើនាងធ្វើទៅនាងអាចទៅឋានសួគ៌មកកើតជាមនុស្សនាងនោះឆ្លើយម៉ាំងអញមិនជឿបាត់សមោលយមបាលអស់អាលីងយមបាលទៅវិញបាត់អស់ដល់ថ្ងៃទី7ដាំបាយហូបឲ្យឆ្អែតដើរខ្ទាស់កលឹះទ្វារឲ្យជុំវិញឲ្យចិត្តកុំឲ្យយមបាលមករកឃើញអង្គុយនៅកដាលផ្ទះស្រាប់តែយមបាលមកហែកជាងផ្ទះលូកដៃចូលយកចាប់ដើមដៃសងខាងម្នាក់មួយបើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងប៉ុន្តែផ្លូវក្នុងគេចាប់យកព្រលឹងទៅហើយយកទៅគេមិនទាន់យកទៅដាក់នរកភ្លាមទេគេឌឺគេយកទៅឲ្យប្តីមើលចាប់វឹងទៅដល់ឋានតាវតឹងទៅដល់ឋានលើទៅដល់ដាក់ចំកាំងពីមុខប្តីកំពុងតែអង្គុយជាមួយស្រីទេពអប្សរសុទ្ធតែស្អាតស្អាត ស្រាប់តែនេះឃើញហៅបងហើយជួយខ្ញុំផងបងជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយបងហើយជួយខ្ញុំផងប្តីស្ដីឲ្យទៅមកណែមឹងអបលៈហួសពេលហើយនាងខ្ញុំដឹកនាំនាងឲ្យធ្វើបុណ្យនាងមិនធ្វើទេឲ្យធ្វើសិលនាងមិនធ្វើទេគ្រាន់តែមុនលោកមកឆាន់នាងមុខមិនដែលរីកទេគ្រាន់តែធ្វើបុណ្យឆ្លោះដល់លែងគ្នាហើយគេសម្រួលឲ្យបានគ្នាវិញហើយនៅតែនាងមិនព្រមនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃហ៊ានរុះសាលាដែលគេធ្វើថ្វាយព្រះរួចហើយនាងធ្វើកម្មធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងទៅតាមយថាកម្មនាងចុះយមបបាលបត់ចកោតវិញវេវបោះក្នុងនរកប្រងទល់ថ្ងៃនេះអត់តាន់បានឡើងមកទេហើយប្តីនៅសោយសម្បត្តិឯលើឯណោះហើយប្រពន្ធនៅឯក្រោមឯណោះប្តីប្រពន្ធបកើតក៏ដោយណាញោមតែមានធម៌ខុសគ្នាបែកគ្នាហើយម៉ែឪហើយកូនក៏ដោយមានប្តីប្រពន្ធពីរនាក់នោះគេស្រឡាញ់គ្នាណាស់នាំគ្នាទាំងប្តីទាំងប្រពន្ធទៅថ្វាយអង្គមព្រះហ្មងព្រះអង្គហើយខ្ញុំព្រះអង្គស្រឡាញ់គ្នាប្រាថ្នាឲ្យជួបគ្នារាល់ជាតិធ្វើម៉េចទៅព្រះអង្គព្រះអង្គថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាមានសទ្ធាដូចគ្នាទៅបើមានសិលមានដូចគ្នាទៅបើចេះចាក់កៈធ្វើបុណ្យដូចគ្នាទៅបើមានបញ្ញាមានទាំងអស់គ្នាទៅអានឹងជួបគ្នាហើយដើម្បីឲ្យមានស្មើគ្នាធ្វើម៉េចដឹកនាំគ្នាបើប្តីមានសទ្ធាដឹកនាំប្រពន្ធឲ្យមានផងហើយបើប្រពន្ធមានសិលដឹកនាំប្តីឲ្យកាន់សិលផងហើយបើប្រពន្ធចេះចាក់កៈធ្វើបុណ្យដឹកនាំប្តីឲ្យចេះចាក់កៈឬអនុមោទនាផងហើយបើប្រពន្ធចេះមានបញ្ញាស្ដាប់ធម៌ដឹកនាំប្តីឲ្យស្ដាប់ធម៌មានបញ្ញាផងឲ្យតែជួយគ្នាទៅវិញទៅមកអញ្ចឹងជួបគ្នារាល់តែជាតិហ្នឹងប៉ុន្តែបើប្រពន្ធអ្នកធ្វើបុណ្យប្តីមិនចូលរួមទេប្តីអ្នកធ្វើបុណ្យប្រពន្ធក៏មិនចូលរួមទេជាតិក្រោយបែកគ្នាហើយបើម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមទេមិនដឹងស្អីទេម៉ែឲ្យទៅជូនលុយទៅឃើញទៅទេទៅលោកទេទៅតាអាចារ្យដកទូរស័ព្ទលែងឲ្យកាន់អស់លុយឲ្យយកទៅដើរចាយទិញអីហូបទិញអីហូបឯណោះដើរតាមផ្សារទំនើបឲ្យទៅឲ្យលុយទៅដើរទៅចូលបុណ្យលែងឲ្យដកលុយលែងឲ្យម៉ែអត់ទៅទៀតចង់ទាញអារម្មណ៍ចាស់ឲ្យស្មើនឹងក្មេងគេថាអារម្មណ៍មនុស្សចាស់សបាយមនុស្សចាស់ខុសពីក្មេងសបាយក្មេងក្មេងសបាយធុងបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយក្មេងក្មេងសបាយស្គរអាសាសបាយចាស់ចាស់សបាយស្ដាប់ធម៌ពាក្យត្រឹមត្រូវអ្នកតូចស្ដីវាមិនស្មើមន្ត្រីគេនិយាយលេងលោកទេសនាអត់ឈ្នះភ្លេងព្រោះក្មេងៗយកចិត្តបាសជាងបើដូច្នេះហើយអារម្មណ៍ក្មេងនិងចាស់ខុសគ្នា ចាស់ជំនាន់ម៉ែឪយើងនេះណាគាត់ទៅផ្សារគាត់យកតែ10000ឬ20000ទៅគាត់ទិញអានេះមកក្តាប់អានោះមកក្តាប់អានេះមកដៃអានោះមកដៃមកវិញផ្សំចុះផ្សំឡើងស្លមួយឆ្នាំងហូប10នាក់ប៉ុន្តែក្មេងឥឡូវនេះយក100000ហូបតែម្នាក់ឯងទៅអង្គុយចែអេតតាមផ្សារនឹងគៀនផ្សារនឹងហូបញាក់ញក់ញក់តែម្នាក់ឯង100000ប៉ុន្តែបើម៉ែយក10000ទៅយកមកទិញយកមកស្លមួយឆ្នាំងហូប10នាក់ហើយបើចិត្តខុសគ្នាអញ្ចឹងឲ្យទៅទាញគាត់ឲ្យដើរស៊ីចាយហឺហាដូចកូនតែមិនកើតបើគាត់ធ្លាប់ចាយតែ10000 20000ហូបមកផ្ទះហើយឯងចាយ4 100000ហូបតែមាត់មួយហ្នឹងចឹងហើយអត់សបាយទេដល់ទៅពេលចឹងហើយដឹងស្អីទេម៉ែធ្វើប៉ុនឲ្យធ្វើយកលុយនឹងទិញនំឲ្យចៅហូបគ្រាន់បើជាងកូនខ្លះគេថាឲ្យចឹងណាម៉ែខ្លះគាត់មាត់ដាច់ដែរគាត់ថាណែអញចាំនាងឯងធំក្បាលប៉ុណ្ណឹងហើយនាងឯងមិនតន់ចាំអញវិញឯងកុំមកបដៅអញឲ្យចាំកូននាងឯងមួយទៀតអីគ្រាន់តែនាងឯងមួយមិនតន់សងអញរួចផងឲ្យអញទៅចាំកូននាងឯងទៀតហ៎ញោមខ្លះគាត់មាត់ដាច់គាត់ថាអញ្ចឹងប៉ុន្តែញោមហើយយើងគិតមើលម៉ែធ្វើបុណ្យហៅកូនឲ្យចូលរួមកូនមិនមកទេឲ្យចូលប្រគិនមិនមកទេមិនចូលចិត្តម៉ែឲ្យធ្វើបុណ្យអាហ្នឹងហើយដែលវាបែកគ្នាអនាគតទៅម៉ែហ្នឹងទៅមានកូនផ្សេងអ្នកចិត្តបុណ្យឯកូនដែលមិនចូលចិត្តម៉ែឪធ្វើបុណ្យហ្នឹងបានហើយទៅកើតចំអាម៉ែមិនចេះធ្វើបុណ្យហ្នឹងតែហ្មងអង្គុយទៅវាយវងគ្នាហ្នឹងហើយមួយថ្ងៃមួយថ្ងៃហ្នឹងអត់សូវខ្វល់រឿងបុណ្យរឿងទៀនស្រួលស្រួលកើតមកគេយកទៅដាក់ធុងសម្រាមតែហ្មងបើបានម៉ែអ្នកចិត្តបុណ្យមិនចង់បានចង់ទាញរម៉ែអ្នកអត់បុណ្យបានល្មមជាតិក្រោយទៅកើតចំម៉ែមិនចេះធ្វើបុណ្យហ្នឹងហើយចឹងបាននន្តយសិទ្ធិមិញអាននន្តយឧបាសកមិញហ្នឹងខ្ញុំមើលឃើញបែកគ្នាដែរប្តីប្រពន្ធបែកគ្នាហើយណាអាហ្នឹងដោយសារមួយធ្វើមួយមិនធ្វើអ្នកកសាងសាលានឹងមួយទៀតដែលល្បីប្រអិនយើងហ្នឹងណាកាលនៅជាមគ្គមាននប់ធ្វើផ្លូវទៅអ្នកគេមន្ត្រីរាជការគេចង់យកមុខយកមាត់ដែរគេថា ណែមិនបាច់ធ្វើទេយកលុយមកឲ្យអញមកចាំអញអ្នកធ្វើអេខ្ញុំចង់ធ្វើដើម្បីប្រជាជនមានប្រយោជន៍ធ្វើដំណើរឯងមកឲ្យអញទៅទូលស្ដេចទៅដល់ទៅប្រាប់ស្ដេចព្រះអង្គពួកមកក្រុមនឹងក្បត់ដែរធ្វើផ្លូវមកវាយទៅដើមរាជពីព្រះអង្គស្ដេចថាអើអញ្ចឹងណាយកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់ឲ្យអស់ប្រលែងតម្រៃមកតម្រៃអត់ព្រិចមកលិតជង្គង់ថ្វាយអង្គមអ្នកទាំងអស់គ្នានឹងស្ដេចថាហេតុអស់ចាលមិនវាបានជាតម្រៃមិនព្រិចបានមកសួរនាំថាខ្ញុំគ្មានបំណងចង់ទៅដដើមរាជព្រះអង្គទេចង់ធ្វើផ្លូវឲ្យប្រជាជនធ្វើដំណើរស្រួលអញ្ចឹងស្ដេចថាអើគេធ្វើជួយសង្គមជួយជាតិទៅឲ្យគេធ្វើទៅហោះបំបបងអាមន្ត្រីធំនឹងមួយចេញចោលដកតំណែងលែងឲ្យធ្វើការងារបកែចំណែនគេដកចេញទៅហើយក៏ឲ្យប្រជាជននឹងធ្វើដល់តែធ្វើបានសាលានឹងរួចហើយអានេះធ្វើបានផ្លូវរួចហើយធ្វើសាលាយើងធ្វើតែប្រុសប្រុសគ្នាយើងបានហើយកុំឲ្យស្រីស្រីចូលហើយតានឹងមានប្រពន្ធ4មគ្គមាននប់ហ្នឹងប្រពន្ធមួយឆ្លាតអញបើមិនបានធ្វើបុណ្យជាមួយប្តីទេជាតិក្រោយប្តីទៅមានប្រពន្ធផ្សេងបែកអញធ្វើឲ្យតលបានទៅស៊ីស៊ុះស៊ីស៊ុះជាមួយជាងដាក់ហោជាងមកផ្ទះឲ្យលើណបានហោជាងមកផ្ទះដាក់ឈ្មោះខ្លួនឯងនៅក្នុងទៀតប្រពន្ធមួយទៀតនឹកថាអូគេបានធ្វើបុណ្យជាមួយប្តីគេជួបគ្នាបើអញ្ចឹងអញធ្វើដែរអញដាំដើមឈើពេលគេមកគេជ្រកដើមឈើអញក៏បានបុណ្យដែរប៉ាន់ថាចង់មកកើតអត់ចង់បើចង់កាន់សិល5ពីថ្ងៃហ្នឹងទៅគង់តបានមកហើយយកកុកនឹងមកប្រឡែងវិញឲ្យកាន់សិល5កុកនឹងខំកាន់សិល5ទាំងកុកនឹងហ្មងញោមស្លាប់ពីកុកទៅកើតកូននាយស្មូនឆ្នាំងកាន់សិល5ទៀតផុតពីនាយស្មូនឆ្នាំងទៅកើតកូនអសល់កាន់សិលទៀតចុងក្រោយបានទៅប្រអិននោះថ្ងៃពេញកមុំទៅអសល់គេប្រកាសឲ្យកម្រងផ្កាបោះទៅរកអសល់កំឡោះកំឡោះឲ្យអសល់ណាមួយកំឡោះបោះឲ្យទៅប្រអិនចុះមកនិមិត្តធ្វើអសល់កាចាស់ឯឈរតម្រងជួងគេដែរនាងនឹងមិនបោះឲ្យអសល់កំឡោះទៅបោះកម្រងផ្កាឲ្យអសល់កាចាស់គេហួឲ្យក្រេវថាងាប់ហើយស្រឡាញ់ប្តីអីចាស់ជាងជីតាខ្លួនឯងទៀតអសល់កំឡោះមកកណោមិនបោះឲ្យទៅបោះឲ្យអសល់កាចាស់ចឹងទៅស្រាប់តែប្រអិនលើកនាងនឹងពោហោះទៅលើមេឃស្រែកមកថាចាំតាអសល់កាចាស់តាប្រអិនស្មោះមកយកប្រពន្ធគេទៅវិញឯណោះឮតែប្រអិនស្អប់តែហ្មងពួកហ្នឹងអញពីដើមនៅតាវតឹងកើតមកតាវតឹងដេញអញចុះពីតាវតឹងអស់លីងដេញវាយប្រអិនដេញទៅប្រអិនរត់ទៅជាមួយនាតល័យទេវបុត្រស្រាប់តែផ្អើលកូនគ្រុឌស្រែកជ្រេវច្រាវជ្រេវច្រាវប្រអិនសួរថាវាផ្អើលអីវាថាវាផ្អើលយើងហ្នឹងណាបើអញ្ចឹងកុំទៅកុំឲ្យវាផ្អើលមេត្តាចិត្តដល់ពួកសត្វបកក្រោយវិញដល់តែឃើញប្រអិនបកក្រោយអសរថាអត់ស្រួលទេវើយប្រអិនបកក្រោយប្រអិនមុខទៅមានជំនួយមកច្រើនណាស់អញ្ចឹងពួកយើងដកថយដកថយអស់ទេវតាកំពុងតែភ័យពួននឹងពពកអើតកមើលមកឲ្យព្រាតនឹងលុកដៃចេញមកផ្ទះដៃហូពេញពពកស្រែកថាជ័យយោជ័យយោប្រអិនឈ្នះអសល់ដោយធម៌មេត្តាហើយអញ្ចឹងបាននាងនឹងទៅជាប្រពន្ធនឹងមួយទៅបាន4ប៉ុន្តែប៉ុណ្ណឹងអត់តន់ស្កប់ទេនៅមានមួយទៀតញោមណាអាមួយទៀតក្រោយនេះនាំដើរលេងគ្រប់កន្លែងនាងក្រោយនឹងគឺជាណាណាគឺជានាងរោហិនីរោហិនីនឹងកាលនៅជាមនុស្សឯនេះកើតស្រែងញោមស្គាល់ស្រែងដែរអត់រួចពេញវ័យកមុំស្អាតជាងអាត្មា7លានកន្លះដងរួចកើតស្រែងពេញខ្លួនដល់ទៅពេលបងរបស់លោកនឹងបករបស់នាងនឹងព្រះអនុរុទ្ធនឹងនាំភិក្ខុសង្ឃមកលេងផ្ទះហើយប្អូនកមុំរត់ពួនបាត់លោកបងសួរថាចុះបាត់នាងរោហិនីទៅណាពួនបាត់ហើយហើយអាម៉េចកើតស្រែងខ្មាស់លោកកំឡោះកំឡោះអលោកកំឡោះកំឡោះសង្ហាសង្ហាដែរខ្មាស់ឲ្យគេហៅមកហៅនាងមកមិនរត់ពួនខ្មាស់លោកក៏លបងអើយកើតស្រែងហើយចង់ធ្វើបុណ្យធ្វើទានអីអត់ថៃក៏មិនចង់បើវាគ្មានលុយមានគ្រឿងអភរណៈខ្លះទេមានលក់មកធ្វើសាលាមួយចាំអាត្មាជួយប្រមូលគ្នាធ្វើសាលាដូចញោមអញ្ចឹងបានសាលាហើយក៏ប្រាប់ប្អូនប្អូនឯងបោសសម្អាតទៅបានអានិសង្សអ្នកកើតរោគស្រែងបើកើតដោយរោគដាក់ថ្នាំទៅជាប៉ុន្តែបើកើតដោយកម្មពៀជាឲ្យលើកើតឲ្យក្រោមដាក់សិតសេម៉ាឡូស្យុងសេម៉ារ៉ូឆាន់លបកស្បែកអស់កើតទៀតដដែលអញ្ចឹងបានជាគេឲ្យទៅបោះវត្តឬបោះសាធារណៈទីផ្លូវទីអីទៅនៅនឹងលាបថ្នាំឆាប់ជានាងហ្នឹងក៏មកបោសសម្អាតកាលណាបោសសម្អាតខ្លួនយើងជ្រះថ្លាអ្នកដតីមកក៏ជ្រះថ្លាទេវតាក៏ស្រឡាញ់ខ្លួនយើងមានបញ្ញាជាមិត្តរបស់ទេវតាអនាគតទៅកើតមកក៏មានរូបស្អាតអញ្ចឹងអ្នកអានិសង្សបោសសម្អាតហ្នឹងស្អាតដាច់គេដូចមីលិននេះកសែនហ្នឹងស្អាតឲ្យមានបញ្ញាអញ្ចឹងសិតបោះវត្តបោះអាចឆ្កែនឹងវត្តពីមុនមកតាញោមមីលិននឹងនេះកសែនណាណា ដល់ពេលនាងហ្នឹងបោសជូតសាលាហ្នឹងរាល់ថ្ងៃទៅស្រាប់តែស្អាតមិនបាច់ជាតិក្រួយអីជាតិហ្នឹងហ្មងស្រែកហ្នឹងជាអស់អាលីងដល់ថ្ងៃហ្នឹងថ្ងៃគេបន់ឆ្លងសាលាហ្នឹងអត់តាន់ជាញោមហើយនៅស្រែកម្ដុំប្រប៉ិនកាក់ហើយមិនដឹងតាណាប្រហែលជាកដាលចិញ្ចើមទេក៏មិនដឹងប្រប៉ិនកាក់អត់តាន់ជា នាងរត់ពួនទៀតស្រាប់តែប្រពុតយាងមកបន់ឆ្លងសាលាហ្នឹងព្រះអង្គសួរថានរណាគេម្ចាស់សាលា នាងរស់ឯណីឯណាម្ចាស់សាលាទៅពួនបាត់ហើយនៅឯណានៅឯក្រោយឲ្យគេទៅហៅថានាងអត់មកទេនាងខ្មាស់អៀនហៅអត់មកទេអញ្ចឹងព្រះអង្គយាងទៅខ្លួនព្រះអង្គទៅហៅនាងមកនាងមកដល់ហើយទៅអង្គុយទៅព្រះអង្គសួរថានាងដឹងដែរកើតស្រែងនឹងមកពីអីជាតិមុននឹងដាក់ខ្ញែឲ្យគេលមាស់ខ្លះថាដាក់ទៅអៀប អានឹងប្រប៉ិនប៉ិនម្រាមដៃផ្លែដូចសដែកប៉ុន្តែមានរោមសមៅសមៅនោះបើញោមញាតចង់ដឹងយកមកដាក់លើខ្លួនមើលណាលមាស់ហើយដាក់ឲ្យគេលមាស់កម្មពីអញ្ចឹងជាតិមុនមកនឹងចំណែនគេកើតជាអគ្គមហេសីស្ដាច់ឃើញស្ដាច់ទៅស្និទ្ធស្នាលជាមួយស្រីស្នំនោះចំណែនគេខ្លាំងណាស់យកខ្ញែទៅរួយលើគ្រែគេដេកហើយបន្លំលៀបខ្លួនគេទៀតឲ្យគេលមាស់ នៅកម្ពុជានឹងនាងកើតស្រែកនឹង500ជាតិមកហើយនាងនឹងស្ដាប់មើលធរអានឹងពីអានិសង្សសាលាពីអីចប់ទៅស្រាប់តែបានសម្រេចធរសម្រេចដល់សោតតាញោមមកស្រែកនឹងរបូតបាត់នឹងតាំងពីស្មើណាជ្រុះបាត់ទៅហើយស្រាប់តែសបល់ដូចមាសទឹកដប់ស្អាតទាំងរស់នឹងហ្មងស្អាតទាំងបច្ចុប្បន្ននឹងហ្មងស្អាតណាស់ដល់តែស្អាតខ្លាំងពេកទៅគីឡូវាខ្ពស់ពេកអត់មាននរណាត្រូវគីឡូជាមួយសោះ បើវាអស់គីឡូអ្នកនឹងត្រូវអ្នកជុំវិញអត់ត្រូវគីឡូគ្នាគីឡូនាងមួយជាមួយប្រអិនមិនត្រូវហើយដល់តែយើងគីឡូមិនដល់នាងអត់ប្តីទៅហ្មងដល់អញ្ចឹងទៅនាងមិនត្រូវនៅជាមួយយើងទេត្រូវនៅជាមួយប្រអិនដល់តែនាងស្លាប់ទៅទៅឋានសួគ៌ទៅកើតចំចន្លោះទេវបុត្រទាំង4ភ្លុកទឹកភ្លុកដីទៅដើមគ្នាឆ្លោះអង្គមគៀលនៅតាវតឹង ប្រកែកគ្នាប៉ុណ្ណឹងនាងនឹងរបស់ខ្ញុំនាងនឹងរបស់ខ្ញុំអូប្រកែកគ្នាទេវបុត្រថានាងរូបនាងនេះឯងខែងអស្ចារ្យនាំឲ្យទេវតាកើតដេចលងសូសាប់សំលេងលន់អើងកងព្រោះតែចំណងនៃតណ្ហាទេវបុត្រមួយស្រែកថាបានខ្ញុំបានខ្ញុំពីព្រោះនាងកើតចំខណ្ឌសីមាស្ថិតលើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតងើបឡើងថាណែណែណែលោកទេវតាវិញដីកំពុងតែផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯង ទេវបុត្រមួយទៀតថាណែលោកទេវតាកុំខែងរែងនាងនេះគូព្រេងខ្ញុំជាក់ស្ដែងព្រោះក្រាត់កើតត្រង់ចែងដីខ្ញុំណាទេវតាមួយទៀតទេវបុត្រមួយទៀតងើបឈរសន្ធឹងក្តាងវាចាថានាងនេះពិតជាគូស្នេហាវាគ្មានត្រូវការបានអស់លោកអីប្រកែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីប្តឹងដល់ឋានប្រអិនកោសីឲ្យជួយវិនិច្ឆ័យរយុទ្ធធរបដើនាងនឹងចូលទៅកាន់សំណាក់ប្រអិនប្រអិនគ្រាន់តែកលេចឃើញនាងនឹងបែបមិនស្រួលបាត់កតុយភ្នែកលួចសម្លឹងភ្លាមទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីព្រះអង្គហើយបានស្រីមួយចែកគ្នាមិនដាច់កើតចំចែងពាក់កដាលម្នាក់ទាំងអស់មិនដឹងថាបានទៅនរណាឲ្យព្រះអង្គជួយរកយុត្តិធម៌ឲ្យព្រះអិនសួរស្ដាប់ឲ្យលួចមើលនាងនឹងទៀតហើយព្រះអិនថាមើលស្រឡាញ់យ៉ាងម៉េចខ្លះរៀបរាប់សេចក្តីស្រឡាញ់ឲ្យខ្ញុំស្ដាប់ចាំខ្ញុំយករកយុត្តិធម៌ឲ្យព្រះអិនថាអញ្ចឹងឲ្យលួចមើលនាងនឹងទៀតហើយទេបុត្រមួយថាខ្ញុំព្រះអង្គស្រឡាញ់ជាងគេបំផុតនៅពេលដែលឃើញនាងនឹងទឹកចិត្តខ្ញុំព្រះអង្គបេះដូងខ្ញុំព្រះអង្គហូរចេញពីខ្លួនគឺថាបុកដាក់បុកដាក់បុកដាក់បេះដូងខ្ញុំព្រះអង្គដូចស្គរជ័យនៅកណ្ដាលរឿនរងនៃសង្គ្រាមអញ្ចឹងព្រះអង្គស្រឡាញ់ខ្លាំងណាស់ខ្លាំងមែនស្រឡាញ់ខ្លាំងមែននៅឲ្យស្ងៀមហើយមួយទៀតទេបុត្រមួយទៀតថាមានតែខ្ញុំព្រះអង្គទេស្រឡាញ់ខ្លាំងជាងគេពេលណាខ្ញុំឃើញនាងនឹងភ្លាមកាលណាសេចក្តីស្រឡាញ់ហូរចេញពីខ្លួនមកវវវដូចទឹកឈូធ្លាក់ពីលើកំពូលភ្នំអញ្ចឹងព្រះអង្គស្រឡាញ់ខ្លាំងណាស់នៅឲ្យស្ងៀមហោះហើយទេបុត្រមួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ជាងគេបំផុតនៅពេលណាខ្ញុំព្រះអង្គកលេចឃើញនាងនឹងខ្ញុំសម្លឹងនាងនឹងភ្នែកខ្ញុំលៀនចេញមកក្រៅដូចភ្នែកក្តាមអញ្ចឹងព្រះអង្គអើយនេះស្រឡាញ់កាន់តែខ្លាំងហ្មងលៀនភ្នែកផ្លែទៅហើយដូចតកែក្នុងរូងអសីទៅហើយហើយទេបុត្រមួយទៀតទេបុត្រមួយទៀតខ្ញុំព្រះអង្គឯនេះស្រឡាញ់ខ្លាំងជាងគេបំផុតពេលដែលឃើញនាងនឹងកាលណាកតុយភ្នែកខ្ញុំញ័រខ្វាច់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 ដូចកតុយតុងគេដាក់លើកំពូលចេតិយអញ្ចឹងស្រឡាញ់ខ្លាំងហើយឥឡូវចាំស្ដាប់សាលក្រមពួកទេវតាទាំងអស់គ្នាទេវបុត្រទាំងអស់គ្នានឹងកំពុងតែអូចអូចពោះគេប្រកាសឈ្មោះអញឥឡូវហើយបានអញឥឡូវហើយជាមើលអញឥឡូវហ่ะ ត្រៀមចាំមើលចាំមើលប៉អិនចេញសាលក្រុមបានអញឥឡូវបានអញឥឡូវកំពុងតែស្ដាប់បានថាចាំស្ដាប់សាលក្រមយើងវិនិច្ឆ័យឲ្យឆ្លងតាមការស្ដាប់របស់អស់លោកអ្នកសិតតែរៀបរាប់ពីការស្រឡាញ់នាងនឹងពិតជាស្រឡាញ់ខ្លាំងមែនខ្ញុំទទួលស្គាល់ទេបត់មួយមួយនឹកថាប៉អិនថានោះសំដៅលើអញនោះបានអញចាំមើលអញខ្លាំងស្រាប់តែប៉អិនថាសេចក្តីស្រឡាញ់ខ្លាំងទាំងអស់នេះបើតាមខ្ញុំគិតមើលទៅអាចនៅទ្រាំបាននៅទប់បានណែនិយាយពីខ្ញុំមែនទេវិញគ្រាន់តែឃើញនាងនឹងចូលមកភ្លាមនឹងសម្រេចចិត្តរួចហើយបើមិនបាននាងនឹងទៀតជាអគ្គមហេសីទេស្លាប់ព្រោះឥឡូវនឹងតែហ្មងទេបុតនឹកថាអូចប់បាត់អញវាគ្រាន់ទ្រាំបានប៉ាន់បើមិនបាននាងនឹងស្លាប់ឥឡូវតែហ្មងបើប៉ាន់ជាស្ដេចទេវតាស្លាប់ចឹងកុំឲ្យប៉ាន់ស្លាប់បើចឹងលើកថ្វាយប៉ាន់បដ ாய் ទៅដូចហែយកទៅថ្វាយប៉ាន់ត្រឡប់មកវិញទៅទេញោមមកហែយកទៅថ្វាយប៉ាន់មកវិញទៅទេអេប្រមេះបានទៅប៉ាន់ប៉ាន់បានប្រពន្ធមួយទៀតស្រឡាញ់ណាស់អានឹងមកពីអីនឹងហើយនិស័យដូចគ្នាគេធ្វើសាលាឯនេះក៏ធ្វើសាលាជួបគ្នាញ៉ឹងធ្វើប៉ុនអ្នកធ្វើប៉ុនកាត់រប៉ុនគេថានាងរត់រអ្នកខាតលាក់រត់របានសាជំទាវរត់រអកញ្ញាទេពធីតារត់រស្ដាច់ចឹងណាញទេពធីតារត់រប៉អិនចឹងណាបានជួបគ្នាទៅនិយាយពីគាត់ទៅជួបបានហើយប៉អិននាំដើរលេងតំបន់ទេសចរនៅឋានសួគ៌មានប្រមាណកន្លែងប៉អិននាំដើរលេងរាល់ថ្ងៃមួយថ្ងៃទៅលេងឯនេះទៅលេងឯនោះទៅលេងឃើញសាលាសុខមាឃើញអីនៅនោះឃើញទាំងអស់បានថានឹងហើយបុណ្យកុសលហើយអ្នកកសាងសាលានេះពេលដែលយើងអស់អាយុមកកើតជាមនុស្សវិញក៏បានផ្ទះធំទំនំខ្ពស់មានដីមានធ្លីទ្រព្យសម្បត្តិប្រើប្រាស់មិនខ្វះដែរនេះជាអានិសង្សសាលាណាញោមណាមានព្រះសម្រាប់គោរពថ្វាយអង្គមអភិសេកព្រះពីដើមព្រះជាស៊ីម៉ង់ជាថ្មជាឈើជាស្ពាន់មិនទាន់អភិសេកចាត់ទុកថាមិនទាន់ព្រះឥឡូវយើងសន្មត់អភិសេកពីពេលនេះទៅចាត់ទុកថាជាព្រះជាការអន្តងហៅព្រលឹងបើតាមទ្រឹស្ដីរបស់លោកមីសិលត្រាណេថាការដែលគេអភិសេកគេអន្តងទោះអន្តងទេវតាអមនុស្សនៅជុំវិញហ្នឹងទាំងអ្នកមានរិទ្ធមានបារមីមកគោរពព្រះនឹងដែរទេវតាមកថែអាសាមកស្រឡាញ់បានជាល្បីថាព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែតាមពិតមកពីពួកទេវតាទាំងឡាយក៏មកគោរពមកថែរក្សាព្រះនឹងដែរសន្មត់ចាប់ពីពេលនេះទៅដូចជាព្រះមែនទែនមកគង់នាំសុខចម្រើនមកឲ្យយើងទាំងអស់គ្នាណាញោមណាចឹងបានជាយើងធ្វើពិធីអភិសេកព្រះនឹងតាមពិតព្រះអង្គអភិសេករួចហើយប៉ុន្តែយើងនាំគ្នាសន្មត់ចាប់ពីពេលហ្នឹងទៅបានជាព្រះមកគង់នៅនឹងហើយបានយើងស្រែកជ័យឃោស4ដងទៅតាមលំនាំដែលព្រះអង្គឈ្នះមាពេលព្រះអង្គចិត្តត្រាស់នឹងមានពួកគ្រុឌមានពួកណែនាគមានពួកណែទេវតាមានពួកព្រំអីមកថ្វាយជ័យឃោសដល់ព្រះអង្គអញ្ចឹងដែរអញ្ចឹងហើយបានយើងស្រែកជ័យឃោសព្រះអង្គឈ្នះមាកាលនោះយើងយកលំនាំតាមមកធ្វើពិធីអភិសេកពិធីនេះកើតឡើងក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំគឺអភិសេកមុនគេបកៅមរកតដែលបានមកស្រុកខ្មែរយើងដាក់នៅក្នុងព្រះបរមរាជវាំងហៅថាព្រះវិហារបកៅមរកតនោះចឹងយើងធ្វើពិធីអភិសេកចាប់ពីពេលនោះមកទល់សពថ្ងៃនឹងចឹងបានរួមចំណែកបុណ្យណានាមកថ្វាយអង្គមព្រះយើងក៏យើងបានបុណ្យដូចយើងយាងព្រះមកគង់នៅនឹងក្នុងសាលាយើងចឹងណាញោមណាបុណ្យកុសលយើងបានធ្វើបានបំពេញហើយញោមឲ្យសទ្ធាយតរតិអោខាំងឆ្លងលងនេះបានដោយសារសទ្ធាលងអីលងកាមសេចក្តីប្រាថ្នារបស់មនុស្សកាពះប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតាគ្មានលេខដាក់ទេប្រាថ្នាតលចូលដៅអ្នកខ្លះមកជាតិប្រឹងតាំងពីព្រឹកទល់ល្ងាចគ្មានតាន់បានស៊ីចាយប្រមាណផងស្រាប់តែស្លាប់ចោលបាត់ដូច្នេះសេចក្តីប្រាថ្នារបស់មនុស្សគេហៅថា